ជំរាបសួរសួស្តីប្រិយមិត្តតាំងឡាថ្ងៃទាំងឆ្ងាយទៅថ្មីទាំងចាថ្ងៃនេះឯងមានបាទនាំយករឿងភៀកកូរ៉េមួយដែលមានចំណងជើងថា Girl Generation 1979យកមកសំរាយចែកជូនប្រិយមិត្តរឿងមួយនេះដែរមានទាំងអស់ចំនួន8ភាគសាច់រឿងគឺបាននិយាយពីសិស្សស្រីនៅក្នុងឆ្នាំ1979ហ្នឹងឯងភៀកច្រើនណាស់ឲ្យតែរឿងការពីជំនាន់70រឿងចំនួនមិនអីហ្នឹងដល់តើល្អមើលហ្មងដូចរឿងមួយនេះអញ្ចឹងក្នុងរឿងហ្នឹងគឺមានគ្រប់រួចជីវិតដែលយើងភ្លូកតែម្ដងសំខាន់ណាស់ពេលដែលមើ បងស្អាបិជនទៀតណោះនិយាយទៅគឺធានាមាន់អាយអ្នកទាំងអស់គ្នាខបបងដងឡើយថ្ងៃនេះហើយជុំមកតាមដានទស្សនាជំន្នាក់មេធានីអ្នកទាំងអស់គ្នាតែម្ដងទៅបើកឆាននៃសាយរឿងមកគឺយើងបានឃើញក្រុមសស្ស្រីទាំងបួនអ្នកនេះពួក�ែកំពុងតែនាំគ្នារមជ្រៀងយ៉ាងស្ទាត់ជំនាញនៅក្នុងបតូបមើលទៅដូចជាស្របាយដល់ហើយណោះហើយព្រះពួក�ែកំពុងតែស្របាយសុខសុខនេះស្រាប់តែម៉ាក់ម៉ាក់ហ្នឹងក៏បានចូលមកស្ដីឲ្យតែម្ដងគ្មានគិតរឿងរៀនសូត្រអីទេគឺតែពីរឿងជ្រៀងរមហ្នឹងទៅពេលណឹងដែរសស្ស្រីម្នាក់នេះក៏បានចាប់ម៉ាក់ម៉ាក់ជាប់ដើម្បីតែឲ្យពួកម៉ាក់របស់នាង រថយន្តគេចទាំងតែបានលឿនរួយមកទៀតមកតើបងនាងខ្លួនឯងហ្នឹងហិររថជែងទៅតាមក្រោយបួននាក់គេនេះចេញមកដល់តែកំពូលសិស្សហ្មងណាហើយចម្ពោះនៅថ្ងៃនេះផងដែរបន្ទាប់ពីសិស្សសិស្សបានជិះពីសាលារៀនមកក្រុមសិស្សទាំងបួននាក់នេះក៏បាននាំគ្នាមកណាត់ជួបសិស្សប្រុសបួននាក់ទៀតដែលសិស្សប្រុសបួននាក់ហ្នឹងគឺមកពីសាលាផ្សេងគ្នាហើយគេម៉ូដហ្នឹងគឺលក្ខណៈជាក្រុមអ៊ីចឹងណាពេលនោះដែរយើងឃើញសិស្សប្រុសមួយអ្នកដែលគេពាក់វ៉ែនតាហ្នឹងតាមស្លឹងមើលទូរស័ព្ទស្រីរបស់យើងមកណាត់ភ្នែតតឯសាដែលបងរស់វ៉ែនតាហ្នឹងគឺមានឈ្មោះថាដងមូនរីឯទូរស័ព្ទស្រីរបស់ គេនាងមានឈ្មោះថាចុងហ៊ីបន្ទាប់ពីពួកគេបានណែនាំឈ្មោះឲ្យគ្នាបានស្គាល់ទៅវិញទៅមករួចហើយពួកគេក៏បានចាប់ដៃគូម្នាក់មកគូម្នាក់មកគូមកនិយាយគ្នានៅ៤តោកផ្សេងៗគ្នាដើម្បីតែឲ្យពួកគេហ្នឹងណាការតែស្គាល់គ្នាបានច្បាស់គ្នាញ៉ាយគ្នាក៏មានក្បួនត្រមត្រៅដែរណាមិនមែនជិតតាញ៉ាយឲ្យតែពីសឡើយហើយយើងមើលទៅចុងហ៊ីដូចជាមិនសូវពេញចិត្តដងមួនប្រហែលឡើយអញ្ចឹងហើយពេលពួកគេនិយាយគ្នាបានតែបន្តិចនាងក៏បានលៀដងមួនចេញទៅមុនទៅហើយពេលហ្នឹង ក្រុមសិស្សវិនិច្ឆ័យបើបួននាក់ទៀតអញ្ចឹងទៅសោះសោះនៅក្នុងហាងឡើងជ្រួចច្បល់ពេញតែម្ដងឥឡូវហ្នឹងពួកគេទៅណាមណាឯនេះរួយហើយពួកគេក៏បានរត់តាទ្វាក្រៅយ៉ាងលឿនជំនាន់នងសោះប្រសិស្សស្រីគឺគ្មានសិស្សម្នាក់ក្បែរគ្នាស្នាក់ស្នាអញ្ចឹងឡើយស្របតែសាលារៀនហ្នឹងក៏រៀនផ្សេងគ្នាឲ្យដាច់ទៀតដល់ពេលដឹងទៅនឹងមកថាពួកគេលុយមកស្នាក់ស្នាគ្នាអញ្ចឹងទៅទៅពួកគេមកចាក់អញ្ចឹងនោះហើយដឹងមូលនៃនេះវិញក៏បាននាំចុងហ៊ីមកពួនអបីតែឲ្យ រត់តែឯងតើប៉ុន្តែអ្នកគ្រូទាហានហ្នឹងគាត់បានដឹងតើដងមូនហ្នឹងក៏ចាំម្លេះគាត់ឯណោះបឡោះហើយដងមូនក៏បានអោបជុងហ៊ីជាប់ដែលពេលនេះនាងត្រូវបានគេក្របកណាត់ពោះសល់ពីលើហ៎គេត្រូវតែការពីនាងឱ្យតរតែបានសម្ណាងល្អដែរកំឡុងពេលហ្នឹងសះស្រីម្នាក់ក៏បានរត់មកប្រាប់អ្នកគ្រូទាហានថាពួកសះសះរត់តាមផ្លូវផ្សេងឯណោះបែមនេះហើយអ្នកគ្រូទាហានក៏បានរត់ជិះទៅវិញទៅព្រោះអីទៅនងចាប់បានសះច្រនជាងហ៎ហើយគ្រាន់តែអ្នកគ្រូជិះទៅផុតជុងហ៊ីអានេះក៏បានងើមកទះក្បាលដងមូនមួយដៃហ្មងហើយនាងក៏បាននិយាយថាអេក៏ អបញោមឯងមុនហ្នឹងដីឲគេអញ្ចឹងហើយទៅនឹងអរគុណជាក្រោយដែលដងមូនបានជួយនាងឯដងមូនឯណេះវិញក៏បានបបួលចុងហ៊ីទៅដើរលេងជាមួយគ្នាដល់ថ្ងៃអាទិត្យនេះប៉ុន្តែចុងហ៊ីក៏បានតបវិញថាអាទិត្យនោះនេះលវលៃដងមូនក៏បានបបួលតែអាទិត្យក្រោយមួយទៀតប៉ុន្តែចុងហ៊ីក៏លវលដូចគ្នានិយាយទៅគឺលវលរហងាយហ្មងនេះហើយគឺបានន័យថាចុងហ៊ីហ្នឹងបានចាប់ប្រមងដងមូនឡើយអញ្ចឹងហើយគឺនាងគ្មានពេលវេលាសម្រាប់ដងមូនទេស ਾਇ រឿងក៏បានកាន់មកបង្ហាញនៅឯរោងចក្រមួយកន្លែងនេះវិញបរោះដែលជាម្ចាស់រោងចក្រម្នាក់នេះគឺជាប៉ារបស់ចុងហ៊ី នៅពេលនេះដែរមានម្សិលមដែលនៅកន្លែងគាត់មួយនឹងខូចអញ្ចឹងទៅបរស់ម្ណែនេះក៏បានមកជួយជោះជុលឲ្យដែរគេមានឈ្មោះថាយ៉ងឈុនអីប៉ាចុងហ៊ីហ្នឹងគេជិះមនុស្សកម្ពុជារដរឿងគេតែហ្មងណាគាត់បានរដរឿងថាយ៉ងឈុនហ្នឹងធ្វើម្សិលគាត់លំលំតែដឹងរបៀបថាធ្វើលំមលំមទៅដើម្បីឲ្យឆាប់ខូចវិញរួចហេះក៏បានមកធ្វើទៀតនឹងអាបានលុយពីគាត់ច្រើនច្រើនអញ្ចឹងណាហើយយ៉ងឈុននេះហេះគឺជាមនុស្សត្រាំត្រូវសោះហើយយើងក៏បានដឹងទៀតថាយ៉ងឈុនហ ចង់រួយហើយក៏បានតទួប្រាក់ហើយគេក៏បានចេញទៅវិញទៅឥឡូវយើងបានមកមើលចុងហ៊ីអានេះវិញកាអៅនាងមានឡើងពេញទៅប៉ុន្តែនាងស្បតស្ស្រាយប្រាក់ម៉ាក់នាងថាម៉ាក់អាម៉ាក់ទិញកាអៅឲ្យខ្ញុំខ្លះមើលខ្ញុំអត់មានអីពីអីនេះនិយាយទៅហេសស្រីស្រីជំនွားណាក៏ដោយតែជំនွားណាដែររឿងកាអៅនឹងនោះហើយម៉ាក់ចុងហ៊ីអត់ព្រមទិញឲ្យទេព្រោះអីគាត់ដឹងតើកាអៅមានឡើងពេញទៅសងប៉ុន្តែនៅក្នុងពេលនោះដែរបងប្រុសរបស់ចុងហ៊ីម្នាក់នេះស្បតបានឲ្យថ្មីគេមិនបានទិញ បន្តមកយើងក៏បានដឹងថាចុងហ៊ីហ្នឹងមានបងប្អូនភ្លួដែលម្នាក់ប្រុសហ្នឹងគឺជាបងភ្លួរបស់នាងហ្នឹងឯងហើយបងចុងហ៊ីឯងពេលរបានអាថ្មីអញ្ចឹងទៅគេក៏មកអួតប្អូនហើយក៏ញ៉ៃឲ្យប្អូនខឹងអញ្ចឹងណាចុងហ៊ីឯនេះនាងខឹងមែនម៉ាក់នាងស្រឡាញ់តាបងទេអត់ស្រឡាញ់នាងសោះហើយដោយសារតាពេលហ្នឹងចុងហ៊ីហ្នឹងមកលឺខ្លាំងៗពេកដល់ពេលរបានចុងហ៊ីចូលមកដល់ប្រទេសហើយបានលឺសម្លេងខ្លាំងៗអញ្ចឹងគាត់ក៏បានស្ដែកឲ្យចុងហ៊ីថែមទៀតគាត់បាននិយាយ ແມ່តែចុងហ៊ីពេញໄວហើយរៀបការនោះនាងនឹងចូលទៅតាមគ្រួសារគេផ្សេងហើយគឺនាងទៅនៅខាងប្រុសនឹងឯងចំណាយឯកូនប្រុសរបស់គាត់នេះវិញហ្នឹងបានជាកូនប៉ែរបស់គាត់ព្រោះអីទៅបើជិះរៀបការរួយហៅក៏ដែរក៏គេហ្នឹងទៅនៅផ្ទះនឹងតារាដែរមកពីអញ្ចឹងឯងបានជាម៉ាក់ប៉ាចុងហ៊ីហ្នឹងមិនសើបគាត់កងចុងហ៊ីនោះសាររមកនៅជំនាន់70ហ្នឹងគេមិនសឹងឲ្យតម្លៃមនុស្សស្រីប្រហែលទេលុះដល់ពេលយប់ឡើងពេលដល់ពួកគេញ៉ាំមហាពេលល្ងាចរួយម៉ាក់ចុងហ បោកតូរួយហើយក៏បានយករបស់មកថងណាដើរតាមតាមចេញទៅខាងក្រៅបន្ទប់បានគាត់ចេញមកដល់ដែរគឺមកកានបន្ទប់របស់មីងចុងហ៊ីនឹងឯងរួយហើយក៏បានឲ្យរបស់មកថងហ្នឹងហើយក៏បានដើរចេញទៅ ਬਾ នដែររបស់មកថងហ្នឹងដែរគឺជានំញ៉ាំរឿងក៏មិនតបបានបង្ហាយឲ្យយើងដឹងច្បាស់ថានារីម្នាក់នេះគឺជានរណាគេឯងប្រកាសឡើយយើងគ្រាន់តែដឹងថានាងគឺជាមីងរបស់ចុងហ៊ីតែប៉ុណ្ណោះហើយមីងចុងហ៊ីហ្នឹងឆ្លងចុងហ៊ីមែនតែនគាត់ក៏បានការយកនំមក មីងម្នាក់ឯងហើយមីងមានដងអត់ប៉ាគាត់មិនដដែលតែរបរនឹងឲ្យខ្ញុំញ៉ាំវិញណាស្របតែម្ដងហោហើយស្របតែនាងចង់រៀនតែចង់បាក់ដូបអីនឹងគេហ្នឹងណានាងអង្វរសង្ងាប់តែឲ្យតម្រ่อมតែបានរៀនអញ្ចឹងនោះហើយស ਾਇ រ៍រឿងក៏បានកាត់មកថ្ងៃបន្ទាប់ទៀតនឹងឯសាលារៀនដែរនៅព្រឹកនេះដែរគឺជាមកកណិតវិទ្យាចុងហ៊ីក៏ត្រូវបានលោកគ្រូហៅឲ្យឡើងធ្វើលំហាត់នៅលើក្តារខៀនហើយចុងហ៊ីហ្នឹងណានាងអត់ចេះទេចុងហ៊ីអត់ចេះហ្នឹងមិនយំទេណា លំហានអត់ចាញ់នឹងលោកគ្រូកណិតក៏បានដាក់ពីណីពួកគេដែរក៏រ៉ាត្រូវផ្ដាត់ឲ្យតំណពួកគេពីក្រៅអញ្ចឹងហ្មងណាការដាក់ពីណីគេនេះដូចជាអត់តំណមួយជិះនេះហើយបន្តទៅចាក់ម៉ោងកណិតក៏ដើរមកកីឡាម្ដងសសិសហើកណោមគ្នាដូរសម្លៀកបំពាក់នៅក្នុងថ្នាក់ហើយកំឡុងពេលនោះដែរពួកគេក៏បានឃើញសោះម្នាក់នេះពេលអាវធ្លាប់ខាងក្នុងឡើងម៉ូតខុសគេហ្មងអញ្ចឹងទៅម្នាក់ម្នាក់ក៏បានតាមមើលឡើងលាន់ព្រោះអីស្អាតផ្លែយោហើយអាវម៉ូតហ្នឹងគឺមិន ហើយពេលហ្នឹងក្រមចុងហ៊ីខ້ອຍខ້ອຍមែនតែនកំពុងត្នោមគ្នាហាក់ហ្នឹងហាក់ត្នោមគ្នាមកនិយាយរឿងប្រុស lang 3ម៉ងណាហើយដល់ពេលពួកគេនិយាយជួបពេកទៅពួកគេដើរមានបានទៅមើលក្រមអីឯណាអញ្ចឹងទៅពួកគេក៏ដាក់ចេញហៅទៅតែ4 5ညហ្នឹងឯងទំរាំតែពួកគេដឹងខ្លោហ្នឹងហោះទៅអស់បាត់ទៅហើយហើយខកតែ4 5ညហ្នឹងឯណាប៉ុន្តែត្រូវទទួលពីន័យមួយធ្នាក់អ្នកគ្រូធ្វើបែបនេះគឺដើម្បីតែឲ្យពួកគេនោះចេះសហការគ្នាជាធ្លុងមួយទោះបីជា ដងហើយម្ដងទៀតចុងក្រោយពួកគេក៏ត្រូវមកតែទាំងពីរអ្នកហ ாய் ពួកគេថាតែទាំងទទួលពីនៃធនជាងគេទៀតផងដោយពួកគេទាំងពីរអ្នកហ្នឹងត្រូវមកធ្វើបែបនេះឯងស ਾਇ រឿងក៏បានកាត់មកថ្ងៃអាទិត្យដែរជាថ្ងៃចុងសប្តាហ៍ត្រូវជាថ្ងៃសំរាក្រុមចុងហ៊ីបាននាំគ្នាមកលេងកន្លែងមួយហើយនៅទីនេះដែរដងម៉ូនក៏បានមកដូចគ្នាគេក៏បានទៅមកស្វាគមន៍ចុងហ៊ីហើយគេក៏បានសួរសោកតោកគេបានសួរថាការពីថ្ងៃមុនណាតើដបផ្ទះមានសុខភាពដែរអត់ហើយចុងហ៊ីហៅតើអត់ជួបចិត្ត គេចេញមកຫຼັງតាគោះបោះបោកហ្មងណារួយហើយនេះក៏បានលៀចូលទៅខាងក្នុងបាត់ទៅបានបន្តិចទៀតមកចុងហ៊ីហើយនឹងមិត្តរបស់នាងម្នាក់ហ្នឹងក៏បាននាំគ្នាចូលមកក្នុងបន្ទប់ទឹកដែរនៅពេលហ្នឹងពួកគេក៏បានឃើញផ្សែងហុយហុយហ្នឹងចេញពីក្នុងបន្ទប់ទឹកមកដែរអ្នកដែលជក់បារីហ្នឹងគឺជាក្រុមរបស់អេសុកហ្នឹងឯងអេសុកឯនេះក៏ពងតាគុំចុងហ៊ីផងឥឡូវហ្នឹងនៅខាងក្រៅសាលាទៀតមានអីបានដៃពួកគេបារអុយពួកគេក៏បានឲ្យអ្នកផ្សេងផ្សេងហ្នឹងចេញពីបន្ទប់ ហើយចុងហ៊ីមិនមែនជាមនុស្សដែលសង្ង am ស្ងៀមបែគេធ្វើបាបឯណានាងក៏បានរត់ចេញទៅខាងក្រៅយ៉ាងលឿនក្រុមអេសុកក៏រត់តាមឡើងពេញនឹងដល់ពេលដែលចុងហ៊ីរត់ចុះរត់ឡើងតើនាងក៏បានរត់ចុះមកព្រោះនៅក្នុងបន្ទប់មួយនេះហើយពេលហ្នឹងហ្នឹងបើទ្វារមិនទាន់ជិតស្របัวផងហ្នឹងនាងទាញឡើងល្បួតបរៈមួយក៏លឹះបាត់ភ្លៀងភ្លៀងដល់ដែរក៏ស្រាប់តែម្នាក់ដៃប្រុសស្អាតម្នាក់ហ្នឹងបានមកជួយតូបអូហូយក្រាន់តើបានឃើញគេភ្លៀងមកចុងហ៊ីឡើងចង់លងស្នែ ហៅចូលមកខាងក្នុងក្រុមអេសុកហ្នឹងពេលបានឃើញប្រុសស្អាតអញ្ចឹងទៅស្ងាត់មាត់ស្កាត់កោអោះហើយយើងក៏បានដឹងថាប្រុសស្អាតម្នាក់នេះគេមានឈ្មោះថាសុនជីនហើយសុនជីននឹងហើយគឺជាប្រុសស្អាតដែលមិត្តភក្តិរបស់ចុងហ៊ីហ្នឹងអស្ចារ្យនាយប្រាប់នាងហ៎ពេលនេះហ៎ចុងហ៊ីបានជួបតែផ្តបារាយហើយពេលនោះទៀតសោតសុនជីនប្រុសសង្ហាហ្នឹងក៏បានជួបចុងហ៊ីទៀតគេបាននាយប្រាប់តើកាងក្រុមអេសុកថាបន្ទប់នេះហ៎មែនមែនណ៎គេក៏ចិត្តតែចូលមកបានទេហើយ នាងហ្នឹងក៏បានដាសាចុងហ៊ីក្មេងតូចនេះក្លាហាណណាខ្លួនតមួយទេប៉ុន្តែទល់ជាមួយគេដល់តបីនាក់ឯណឥឡូវបីនាក់នោះចេញទៅវិញបានដែរនាងអាចចេញទៅវិញបានណាចុងហ៊ីក៏បានដែរចេញមកវិញទាំងញញឹមហើយនាងក៏បានកិននៅក្នុងចិត្តថាពិភពលោករបស់នាងពេលនេះគឺត្រូវបានផ្លាស់ប្ដូរហើយនាងហ្នឹងលែងមានភាពធន់ទ្រាំហើយនឹងឯកាទៀតហើយពេលនេះវាគឺជាពិភពលោកដែលមានបរិសម្ភារមួយនេះបានចូលមកក្នុងបេះដូងរបស់នាងមាល្ងាចហ្នឹងគឺថាសម័យចិត្តខ្លាំង ក៏បានដឹកម៉្ម៉ីទៅកាន់សួនជិះនឹងរហូតបើផ្ទះឯងក៏ឃើញគេបើកផ្ទះឯងក៏ឃើញគេដូចគ្នាដល់អ៊ីចឹងហើយដល់ថ្ងៃបន្ទាប់មកដល់ថ្ងៃចូលរៀនហើយថ្ងៃហ្នឹងរៀនមោងគណិតទៀតប៉ុន្តែជុងហ៊ីបាក់ជាអគុយអាញញឹមដាក់លោកគ្រូជាប់លោកគ្រូឯណេះក៏ខំតែឆ្ងល់កូនសិស្សគាត់ថ្ងៃហ្នឹងអྨេចចេះនេះរកដងមុខកញើកញើដាក់គាត់សងមកពីថ្ងៃហ្នឹងគាត់ស្លៀកពាក់ស្អាតឬក៏អྨេចហ្នឹងធៀបបាត់ទៅគឺជុងហ៊ីឃើញលោកគ្រូជាសួនជិះរបស់នាងសាមកពីអ៊ីចឹងតើបានអាញញឹមញញឹមលុះដល់ពេលដើរមោងកីឡាវិញនោះជុងហ៊ីបានចេញផលទៅឯងគាត់គ្មានខ្វល់អីទេ អើដល់ពេលដែរអ្នកគ្រូហៅនាងមកដាក់ពីណីនាងក៏ញញឹមដាក់អ្នកគ្រូទៀតព្រោះតាពេលនេះនាងបានឃើញអ្នកគ្រូហ្នឹងគឺជាសុនជីនទៀតហើយឆ្នៃហាធ្វើឲ្យមនុស្សយើងស្គួតបានមែនណាជាបន្ទាប់មកទៀតមកយើងក៏បានដល់ថាចុងហ៊ីគឺជាសមាជិកម្នាក់នៅក្នុងមាតុភសាយពេលដល់ដល់មកថ្ងៃត្រង់អីហ្នឹងដឹងតានាងមកអង្គុយភាសាយហើយហើយនៅថ្ងៃនេះផងដែរមិត្តមិត្តរបស់ចុងហ៊ីក៏បានមកប្រាប់នាងថាថ្ងៃអាទិត្យនេះពួកគេបានស៊ើបដឹងមកថាសុនជីនហ្នឹងទៅបណាឡៃទៅយ៉ាងដ ដោយសារតែមានស្រីៗមកតាមអាញ៉ៃអញ៉ៃគេច្រានពេកមកឡោះហើយសុនជីនឹងរៀនអត់ចូលហើយព័ត៌មាននេះគឺជាព័ត៌មានពិតណាដូច្នេះហើយនៅយប់នេះដែលជាយប់ថ្ងៃសៅជុងហីក៏បានប្រមូលនេលការស់នោះមកដាក់ក្នុងបន្ទប់នាងទាំងអស់ដើម្បីតែឲ្យនេលកានឹងជួយដាស់នាងឲ្យបានតនពេលជំនន់នងអត់តាន់មានទូរស័ព្ទដៃព្រោះអញ្ចឹងហើយមានតែនេលការស់នឹងឯងហើយពេលយើងមានទូរស័ព្ទគងដាក់មករស់4 5ដងអីតម្រាំតែយើងងើបណាឥឡូវមានតែនេលកាអញ្ចឹងហើយមានតែប្រានេ ហើយបានលឿនតាន់ពេលវេលាហើយពេលដើនាងមកដល់ហ្នឹងមេកភ្លឺល្មមហើយពេលហ្នឹងគាត់មានគេតម្ដងជួចូលបណ្ណាឡៃ lang វែងបានទៀតសំនៀងល្អដែរនឹងបានឃើញសុនជីហ្នឹងនៅមុខនាងតែនតាហើយពេលហ្នឹងនាងឃើញតែគេបានទទួលសម្បត្តិពណ៌សប៉ុន្តែដល់ពេលវិញនាងវិញបានសម្បត្តិពណ៌ផ្សេងបានតាបានសម្បត្តិពណ៌ផ្សេងគ្នាអញ្ចឹងគឺបានន័យថានៅបន្ទប់ផ្សេងគ្នាហ្នឹងឯងជុងហ៊ីឡើងខកសង្គមហ្មងនាងខំថាក់ខងមកតាំងពីយូរប៉ុន្តែនៅរំពេចហ្នឹងនាងក៏បានញាក់ឃើញដងមូនមកកាន ពេលនឹងនាងធ្វើចរឹកចိတ်មកឡង់ម៉ញ៉ម៉ញ៉ឡង់ដងម៉ូនឹងណាតូនចិត្តឲ្យស្រួតពណ៌សនោះតាកានាងដងម៉ូនៃដងម៉ូនចាញ់បោកចុងហ៊ីបានលុះពេលដែលចុងហ៊ីបានមកដល់ក្នុងបន្ទប់នឹងហើយនាងក៏បានកលែងអង្គុយអែមទៀតព្រោះអីនាងបានសម្លឹងមើលសុនជីនពីរខាងក្រៅឡើងពេញភ្នែកតែម្ដងអាស្រីអាស្រីមកនៅនេះគ្មានខំរៀនសូត្រអីសោះលុះបានមកសន្ទុះទៀតមកចុងហ៊ីក៏បានចេញមកលុបមុខដើម្បីតែអាចឲ្យនាងតាំងអារម្មណ៍ឲ្យបានល្អនាងចង់ទៅនិយាយ ម្នាក់នោះគឺជាដងមូនសាគេក៏បានប្រាប់ចុងហេថាស៊ុនជីណាតើមិនចាញ់តើមូននឹងតែបាត់ហើយគ្រាន់តែដឹងអញ្ចឹងភ្លាមចុងហៀក៏បញ្ញាក់រត់ចេញមកខាងក្រៅរួយហើយក៏ធាក់កងដើរតាមឱ្យតន់ស៊ុនជីនចង់ស៊ុនជីនឹងណាជិះតាណាមិនដឹងទេនាងដឹងតែមួយយ៉ាងតែបំណគឺនាងត្រូវតែជិះតាមគេឱ្យតន់ហើយពេលហ្នឹងនាងជិះຫຼັງចិត្តតន់ឯហ្នឹងណាប៉ុន្តែនាងលវលតែមើលស៊ុនជីនពេលយោพลิកមើលឡានបាត់អញ្ចឹងតើឡានឡងបិះជីកាហ ចាយបានអីគ្រួសមួយនេះបាជានាំសំណាងទៅវិញដោយសុនជីហ្នឹងជប់កង់មកមើលជុងហីហោឲ្យគេហ្នឹងតែក្តីបារម្ភទៀតតាប្របិនណេះចង់របោះធំជាងហ្នឹងក៏ជុងហីអត់មានឈ្មោះអីដែរព្រោះអីរបោះហ្នឹងក្រៅបេះដូងតាចំណាយអាយម្ចាស់ឡានហែនងូនស្រីរបស់ម្ចាស់ឡានហ្នឹងក៏បាននាំគ្នាចូលមកជួយមើលជុងហីដែរទៅបីជាពួកគេបានខុសក្តៅពួកគេហ្នឹងចង់មកមើលព្រោះតែពួកគេមានទឹកចិត្តល្អនោះអីឲ្យនារីដែរជាកូនហ្នឹងក៏នៅជួយមើលជុងហីរីអាយប៉ាប៉ាវិញគាត់មានការលំបាកបន្តិចអញ្ចឹងហើយគាត់បាននៅមើល ទេបតរមកទៀតមកសុនជីហ្នឹងគេបានអៀវចុងហ៊ីតរ៉ូហ្វាម៉ាស៊ីដែលនៅក្បែរនេះដើម្បីតែអាចជួយលៀងរបួសក៏ដូចជាតែងធ្នាមមកបាត់ការជិះចាប់អីនាងបានចុងហ៊ីអានេះវិញបាននៅលើខ្នងគេអញ្ចឹងទៅមិនដឹងថាអារម្មណ៍ហ្នឹងហោហាតដល់ណាបាត់ទេប៉ុន្តែស្រាប់ពេលគ្នាហ្នឹងយើងឃើញសុនជីហ្នឹងដូចជាចាប់ចិត្តទៅលើរីក្មៃម្នាក់នេះដល់ពេលដែលពួកគេធ្វើដំណើរបានបន្តិចទៀតមកពួកគេក៏បានដើរមកដល់ហ្វាម៉ាស៊ីនេះឡំមតែនៅហ្នឹងយ៉ងឈុនក៏បានធ្វើការនៅហ្នឹង ពេលដែលសុនជិនប៉ះរបោះនាងអីទៅហ្នឹងអាចបានឈ្មោះអីស្ប័យតាមិនតែឯគ្រាន់តែប៉ះប៉ះតានទីសោះហ្នឹងស្រីអុយឡើងហ្មងបានមកសបកមកបន្ទាប់ពីបានលាងរបោះរួយហើយនារីស្អាតម្នាក់នេះក៏បានលាងពួកគេចេញទៅវិញទៅរីអាយសុនជិនវិញក៏បានជួយជូនជុងហ៊ីត្រាប់ទៅកាន់ផ្ទះបេះដងជុងហ៊ីឡើងលុតដុះដុះរំភើបខ្លាំងណាស់កំឡុងពេលដែលពួកគេកំពុងតាដើរនឹងដែរសុនជិនក៏បានសួរថាតានាងជាកង់បញ្ញាប់ទៅណាហ្នឹងហើយថៃបាន សត្វបានល្អហ្នឹងណានៅកំឡុងពេលហ្នឹងដែរបងប្រុសរបស់ចុងហ៊ីហ្នឹងក៏បានដែរនៅម្ដងម្ដងនេះដល់ពេលដែលបានមកឃើញបងអូនអញ្ចឹងទៅគេក៏បានដែរមកនិយាយប្រាម្មអូយយើងឃើញខំចេញពីផ្ទះទៅទាំងព្រឹកស្មានតែថាចេញទៅខំរៀនអីទៅតាមពិតហ្នឹងអាញ៉ាយប្រុសតាមផ្លូវអញ្ចឹងសោះតែបងប្រុសរបស់ចុងហ៊ីហ្នឹងគេមានឈ្មោះថាបងស៊ូបងស៊ូហ្នឹងក៏បានស្គាល់សុនជីហ្នឹងដែរព្រោះអីសុនជីហ្នឹងគឺជាសិស្សច្បងនៅសាលារបស់គេហើយសុនជីពេលដែលបានដឹង រួយហើយគេក៏បានបាយមកនិយាយក្នុងជុងហ៊ីថាចាំជួបគ្នាម្ដងទៀតណាជុងហ៊ីអានេះវិញក៏បានអរគុណស៊ុនជីអ្នកបានជួយនាងឯស៊ុនជីនោះក៏បានឆ្លៀតនិយាយមកអង្តိတ်ទៀតលឹកក្រោយហិកុំតាមខ្ញុំអញ្ចឹងទៀតណាប្រយ័ត្នឈ្មោះសៃអត់អំពើនេះឲ្យចាំជាណារួយហើយគេក៏បានដើរទៅផ្ទះគេវិញទៅជុងហ៊ីអានេះវិញកាន់តែលົງស្នាស៊ុនជីលឹះដើមហ្មងហើយមកចរងអ្នកជឿជើងគេផងចាដល់ lang ធម្មតាដល់ពេលដែលនាងឲ្យនឹងបងប្រុសនាងដាក់ចិត្តដល់ផ្ទះ លូដែរគឺជានារីស្អានម្នាក់នេះឯងទាំងចុងហ៊ីហ្នឹងបងស៊ូពេលបានឃើញហើយពួកគេឡើងស្រប្រៃមែនតែនជាពិសេសគឺបងស៊ូហ្នឹងហ្មងព្រោះអីពេលនេះគេបានឡងស្នេហ៍ទៅលើនារីស្អានហ្នឹងបានហើយយាយអញ្ចឹងយើងក៏បានឃើញយងឈរហ្នឹងមកជួយការងាររើផ្ទះរបស់នារីស្អានម្នាក់នេះនិយាយទៅការងារស្អីក៏គេធ្វើដែរគេមិនអោយពេលវេលារបស់គេហ្នឹងទំនេរតរតែសោះយើងងាកមកមើលចុងហ៊ីឯនេះវិញពេលដែលនាងបានចូលមកដល់ក្នុងបន្ទប់របស់នាងហើយនាងក ជុងហីនឹងកេងអត់លក់ទេនាងកេងប្រៃចោះប្រៃឡើងងើបចោះងើបឡើងដីសាតែនាងហ្នឹងនឹកតកានសូនជីនពេកកានតែកឹតពីកេងគឺកានតែនឹកមែនតែនហើយអញ្ចឹងតទៅឡើងគូអៃអាណាត់លុដល់ថ្ងៃស្អែកឡើងគឺជាថ្ងៃចូលរៀនវិញហើយជុងហីក៏បានអួតប្រាពួកម៉ាក់របស់នាងឲ្យបានដឹងពីរឿងម្សិលមិញហើយពួកម៉ាក់ជុងហីក៏បានកឹតគ្នាថាបើសិនជាសូនជីហ្នឹងឯអ៊ីវជុងហីអញ្ចឹងសៃត្រង់របស់ជុងហីហ្នឹងມັນក៏កិនដល់លឺក្នុងឧបា តែតាមតង្កត់ទៀតថាសុនជីហ្នឹងប្រហែលជាមានចិត្តឲ្យចុងហ៊ីដែរមកទៅនោះព្រោះអីតាមដែលគេដឹងកន្លងមកមានក្មេងស្រីម្នាក់ធ្លាប់តាមសុនជីអញ្ចឹងដែរហើយពេលហ្នឹងនាងដាក់ដួលឡានរលាត់ដៃជើងប៉ុន្តែសុនជីហ្នឹងមិនបានមកជួយលើកអីដូចចុងហ៊ីណាគេគ្រាន់តែដើរមកនិយាយថាប្រយ័តប្រយែងផងហើយគេក៏បានដែរចេញទៅបានហើយក្នុងកំឡុងពេលដែលក្រុមរបស់ចុងហ៊ីកំពុងតែនិយាយគ្នាហ្នឹងក៏មានសិស្សម្នាក់ទៀតហ្នឹងស្ដាប់ការនិយាយគ្នាហ្នឹងដែរដល់ពេលស្ដាប់យូរយូរទៅក៏បានល ឯងກະហ៊ានគេដែរហ៎ចាយដានអីលោកគ្រូបតុកធ្នាក់ហ្នឹងក៏បានចូលមកឃើញអញ្ចឹងហើយគាត់ក៏បានស្ដីឲ្យហើយពីរនាក់ហ្នឹងនាំគ្នាគិតស្អីហ្នឹងមួយមួយស្ោះបានតរាងទេបន្តែដូចទ្រងសបាយអត់ទាំងព្រឹកព្រលឹមហ្មងមានអីបានទៅទัวពីនៃទាំងព្រឹកបារាយដល់ពួកគេទាំងពីរនាក់ហ្នឹងត្រូវលោតចង្គង់ទៅលើតោករួយមកទៀតមកលោកគ្រូបតុកធ្នាក់ដែលជាលោកគ្រូកណិតហ្នឹងគាត់ក៏បានបង្ហាញពីស្បតេចុះថ្មីម្នាក់ឯងពួកគេបានស្គាល់តែម្នាក់នោះដែរគឺជានារីស្អា សពបីតែចុងហ៊ីខ្លួនអាយក៏មានអារម្មណ៍អសុរនៅក្នុងបេះដូងទុកមុនមកតែហើយនិយាយទៅដូចដឹងទុកមុនអ៊ីចឹងណាបន្ទាប់មកទៀតមកលោកគ្រូក៏បាននិយាយណែនាំថាសាស្ត្រ័យចෝថ្មីម្នាក់នេះគឺមានឈ្មោះថាហេជូហើយឪពុករបស់ហេជូគឺជាប្រហ្វេសឺម្នាក់នៅសេអ៊ូលទៀតផងលើពីនឹងទៅទៀតហេជូហ្នឹងគឺជាសិស្សប្រកាយប្រចាំសាលាមុនទៀតណូនិយាយទៅស្អាតឆ្លាតហើយក៏រៀនប្រកាយទៀតរួយហើយក៏បានណែហេជូហ្នឹងណែនាំខ្លួនអាយប្រធានទៀតទៅហើយមិនាច់ខ្វល់ចុះក្នុងពីរអ្នកលុតជង្គង់អីហ្នឹងឡើយប៉ុន្តែហេជូឯណេះវិញក៏ស្ដាប់តែនិយាយថាលោកគ្រូ ខ្ញុំមានអារម្មណ៍អត់ល្អទេពេលដែលខ្ញុំណែនាំខ្លួនខណៈពេលដែលមករួមថ្នាក់ក៏ប៉ុន្តែទទួលពីនេះអញ្ចឹងនោះតើខ្ញុំសូមឲ្យពួកគេអង្គុយចោះបានអត់បានលឺអញ្ចឹងទៅលោកគ្រូក៏ក៏បានគិតទៀតມັນត្រឹមតែស្អាតទេតាមតាំងចិត្តល្អទៀតផងដល់អញ្ចឹងហើយក៏ក៏បានឲ្យសិស្សពីរនាក់នោះអង្គុយចោះធម្មតាវិញចុះតើតាបែបនេះឯងតើហេជូហ្នឹងណែនាំខ្លួនទៅកាន់មករួមថ្នាក់លុះដល់ពេលមកចេញលេងហេជូក៏បានចេញមកនិយាយគ្នាជំនងជុងហ៊ីបន្តិចដល់នាងបានសួរថា ជារបៀបថាតបតាំងស្ដាក់ស្ទើរថាអត់អីទេរួយហើយហេជូក៏បានសំរាប់បានចុងហ៊ីចម្រិតផងប៉ុន្តែចុងហ៊ីក៏ធ្វើជានិយាយប្រឡបថាឥឡូវហ្នឹងនាងព្រែកធ្វើហ ோம் វើកបានតទៅហើយអញ្ចឹងហើយនេះក៏បានដល់ចូលទៅខាងក្នុងធនាគារបានបែបជានាងមិនចង់ខ្លាចចម្រិតជាមួយគ្នាទេមកទៅនោះលូដល់ម៉ោងជិះពីសាលារៀនយើងឃើញសិស្សប្រព្រោះមកពីសាលាផ្សេងផ្សេងជាច្រើនគ្នាហ្នឹងបាននាំគ្នាមកឈរនៅមុខសាលាស្រីស្រីនេះដោយសារតែពួកគេបានដឹងថាមានសិស្សស្រីសេះអូនម្នាក់ហ ចុងហ៊ីឯណេះវិញណាប់ពេលបានឃើញអញ្ចឹងទៅនេះក៏និយាយតែម្នាក់ឯងថាអុយគ្មានស្អាតអីផងប៉តមកទៀតមកព្រោះនេះក៏បានដើរមកដល់ទ្វារលបងដងមូនហ្នឹងក៏ពោនតែឈរចាំនាងឯណាហើយពេលបានឃើញដងមូននៅនឹងអញ្ចឹងទៅចុងហ៊ីនឹងក៏បានសួរហើយអត់ដាវទៅជាមួយគេឯនោះទេអ្ហ៎ដងមូនក៏បានតបវិញអត់ទេខ្ញុំមកទីនេះគឺដើម្បីតែមកជួបនាងតាពាកសំដីហ្នឹងណាធ្វើឲ្យមិត្តមិត្តរបស់ចុងហ៊ីហ្នឹងអៀងជំនួសហ្មងហើយពួកគេក៏បាននឹងរ ចុងហីហ្នឹងតែញ៉ាំនំប៉ាំងជាមួយគ្នាបើមិនចូលចិត្តនំប៉ាំងទេក៏ញ៉ាំទៅក៏គេហីប៉ុន្តែចុងហីក៏បានតបថាតែញ៉ាំខ្លួនឯងយើខ្ញុំហ្នឹងរវល់ណាសម្រាប់ដងមូនមួយគឺនឹងរវល់ឥតល្ហែហ្មងណាហើយសាច់រឿងក៏បានកាត់មកបង្ហាញពីសុនជីនបន្តិចឥឡូវហ្នឹងគេបានរៀបចំខ្លួនគេឲ្យស្អាតបាទរួយហើយក៏ធ្វើជាដើមមកជួបហេជូដើម្បីចែកដានគេធ្វើជានិយាយថាអូយើងដូចជាបានជួបគ្នាកាលពីម្សិលមិញហ្នឹងមែននែហេជូអ្នកនៅចាំមុខសុនជីន នាងហើយហើយគេថាមតបានដឹងទៀតថាហេជូនឹងគឺជាសិស្សប្អូនរបស់គេព្រោះអីហេជូនឹងរៀនថ្នាក់ទី11រីឯគេវិញរៀនថ្នាក់ទី12ហើយហេជូនេះមិនចង់ណែននិយាយបែបច្រានទៀតទេនាងក៏បានលាគេចេញទៅវិញទៅកម្លែកមកចុងហ៊ីអានេះវិញពេលដែលនាងដើរជិតមកដល់ផ្ទះហើយបងស៊ូដែលជាបងរបស់នាងក៏បានមកចម្រិតស៊ូតើហេជូរៀននៅថ្នាក់ជាមួយនឹងឯងមែនពេលនោះទៀតសោតបងស៊ូហៅហេជូសួរតើផ្ការកុសស្មោះទៀតណោះចុងហ៊ីប្អូន ហ្នឹងលួចចេញពីសាលាមុនមកដើម្បីតែមកសាលានាងចាំមើលណាបញ្ញាតានាងប៉ឹងប៉ានាងណាមានអីប៉ាពួកគេហ្នឹងចេញពីខាងក្នុងផ្ទះមកល្មមរួយហើយក៏កបានសួរថាហើយល្មិចហ្នឹងមានរឿងអីចង់ប៉ឹងមែនបងសួរក៏បានតបយ៉ាងលឿនថាអត់មានរឿងអីទេប៉ាហើយប៉ាចុងហ៊ីហ្នឹងឯងឆ្ល lãi កូនប្រុសខ្លាំងមែនគ្នាបានសួរនាំកូនស្រីទេក៏កបាននិយាយថាហេតុអីបានឯងប្អូនគេនេះអាចតែរំខានបងឯងលហូនអញ្ចឹងតើបានហើយឥឡូវន້ອງគ្នាចូលទៅក្នុងផ្ទះ ដល់ក្នុងបន្ទប់របស់ចុងហ៊ីហ្មងណាមានឯណាចុងហ៊ីហ្នឹងហវាយតរតបងស៊ូនឹងចេញពីបន្ទប់របស់នាងបាត់ទៅមកអញឯញ៉ៃអីនឹងកំពុងតែមើលម៉ៅផងរួយមកទៀតមកនាងក៏បានមកអង្គុយមើលកាចាក់រួយហើយក៏ផ្អៀងប្រអអស់មើលលិចមើលកើតមើលសម្រស់ខ្លួនឯងទៅស្អាតដែរអីតានេះហើយអ្នកទីក្រងហ្នឹងស្អាតត្រង់ណាទៅនាងហ្នឹងបានស្អាតជាងហើយខ្សែរឿងក៏បានកាត់មកនៅថ្ងៃបន្ទាប់ទៀតពេលនេះហាក់គឺជាមួយបាយថ្ងៃត្រង់ថ្ងៃចុងហ៊ីមិនបានគ្លៀ សម្លេងហេជូហ្នឹងក៏ប៉ុន្តែនាយកពីបន្ទប់ផ្សាយចេញមកដល់អញ្ចឹងហើយនាងក៏បានដើរមកឲ្យឃើញផ្ទាល់ក្នុងព្រៃតែម្ដងតើមើលដល់ពេលដើរមកដល់ក៏បានឃើញតែអញ្ចឹងមែនបែបនេះហើយនាងក៏បានរករឿងស៊ើចចបងរបស់នាងក្រែងស៊ើចចបងហ្នឹងត្រូវជាអ្នកនាយកតើហើយប៉ុន្តែស៊ើចចបងហ្នឹងក៏បានប្រកវែងថាឥឡូវហ្នឹងគាត់រៀនទី12ហើយអញ្ចឹងហើយគាត់រៀនលវលហ្នឹងតើចុងហ៊ីនាងមិនអស់ចិត្តទេនាងក៏បានស៊ើចតទៀតហើយហេជូហ្នឹងអាចចូលមក ពាន់តែខ្វះផងគាត់ក៏បានឲ្យហេជូហ្នឹងចូលមកក្នុងក្លឹបរបស់គាត់ដែរទៅហើយស ਾਇ រឿងក៏បានកាត់មោមកចូលរៀននៅពេលថ្ងៃនៅសុកសុកគាត់ဆက်ទៅចូលការពិភាកររៀនកីឡាតែម្ដងអញ្ចឹងហើយសិស្សម្នាក់ៗក៏នាំគ្នាផ្លាស់កអាវឡើងញាប់ញោមប៉ុន្តែនៅពេលហ្នឹងដែរចុងហ៊ីហោះកអាវកីឡារបស់អ្នកឃើញទាល់តែសដោយសារតែគ្នារបស់អេសុងហ្នឹងបានយកយកម្លេះបាត់ទៅហើយពួកគេហ្នឹងចាំធ្វើបាបចុងហ៊ីវិញអូខាងពេលហ្នឹងដែរម្នាក់ម្នាក់ក៏នាំគ្នាតាមលើអាវធ្រាប់ខ្នងរបស់ហេជូឡើងពេញហ្នឹងព្រោះអីអាវរបស់ហេជូហ្នឹងឡើងស្អាតផ្លៃមែនទែនថែមទាំងមានបាក់ទៀតមើលតែ កាល langsaan ជារបស់អេសុកដាច់ហ្មងណារបស់នៅសេអ៊ូលហ្នឹងពិតជាល្អល្អរបស់គេមែនណាលូដាម៉ាដែលពួកគេត្រូវចូលមកវឹកហាត់នោះមាថ្នាក់របស់ចុងហ៊ីហ្នឹងគឺមានតែចុងហ៊ីនិងហេជូទេតែពួកគេទាំងពីរហ្នឹងស្លៀកពាក់អត់ត្រូវឯស្ថានទោះតែសមកលោហើយអ្នកគ្រូក៏បានហៅមកសួរនោមចុងហ៊ីហ្នឹងក៏បានប្រាប់ហេតុផលថានាងបត់អើបត់ទៅហើយឬអត់ឃើញទេមានតែខោចឹងឯងរីឯហេជូឯណេះវិញក៏បានប្រាប់អ្នកគ្រូដែរគឺនាងទៅមិនងផ្ទេរមកទេអញ្ចឹងហើយមិនទាន់មានកអាវឡើយទោះបីជាម្នាក់ម្នាក់មានលេសយ៉ាងណាក៏ដោយចុងក្រោយទៅ តែត្រូវរត់100ជុំចារត់តែ10ជុំហ្នឹងអាចចង់ដាច់ខ្យល់ទៅហើយឲ្យតំរំតែ100ជុំនោះគ្នារបស់ជុងហ៊ីឡាអាណិតពួកម៉ាក់មែនតើពួកគេឡើងហាត់ចាប់អស់ទៅហើយប៉ុន្តែពីរនាក់ហ្នឹងណារត់មិនដល់គ្រប់100ជុំទៀតរីអាយអេសុកឯនេះវិញឡើងសុបាយចិត្តហ្មងណាព្រោះអីហ្នឹងបានធ្វើបាបជុងហ៊ីបានសម្រាយយប៉ុន្តែកុំទាន់អាអណាពេលនេះលោកគ្រូបន្ទុកធនាក៏បានឲ្យញ៉ាងឯជុំមកជួបបានតិចដល់ពេលដែលញ៉ាងបានជុំមកដល់ហើយល Mm. -hmm. ប៉ុន្តែលោកគ្រូបតុកធ្នាក់ក៏បាននិយាយទៀតមានស័ក្តិសិយាគ្រាន់តែលើអញ្ចឹងហើយអេសុកក៏តបថាអ៊ុយសង្ស័យចុងហ៊ីហ្នឹងណាស់អ្នកទូប៉ុតហ្មងហើយញ៉ែងអញ្ចឹងចេញមកបាទនេះតែជក់បារីហ្អីអញ្ចឹងនោះលោកគ្រូបតុកធ្នាក់ຖາມតើបានទៀងដៃនេះយំមហិទ្ធិធ្ងន់ផងហើយពេលហិតតើដូចជាធុំក្លិនបារីអាឡាំងដឡងហ่ะប៉ុន្តែអេសុកក៏បានបង្កាយថាមានណាលោកគ្រូខ្ញុំជក់បារីស َيْ សងចុះឡើងចុះឡើងហ្នឹងនិយាយជាមួយឯងឯងបារោយបែបនេះហើយនាង ប៉ុន្តែហេជូឲ្យឡើងចង់ដាក់ដង្ហើមទៅហើយទៅមុខទៀតហ្នឹងឡើងចង់រួយបានចុងហ៊ីនេះក៏បានមកកានដាក់ហេជូទៅរួយហើយក៏អស់នាងឲ្យរត់ទៅមុខជាមួយគ្នាជាបន្តទៀតព្រោះអីឥឡូវហ្នឹងជិតគ្រប់ជុំមកឯតាតាពួកគេរត់ស្រួយមួយស្រួលហ្នឹងអ្នកគ្រូដាក់ប៉ិន័យបឋានទៀតឥឡូវហើយហើយបន្ទាប់ពីពួកគេរត់បានម្នាក់100ជុំហើយពេលនេះក៏ដល់ម៉ោងទៅផ្ទះល្មមដល់ពេលដែលចុងហ៊ីដើរចេញមកផ្ទះវិញតែម្នាក់ឯងនោះអេសុកណានៅចូលចាំចុងហ៊ីនៅតាមផ្លូវរួ យងត្រូវអត់ចូលរៀនមករយៈដីសាតឯងនឹងចុងហ៊ីក៏បានតបថាយើងបានប្រាប់គ្រូណាតោះបើនិយាយអញ្ចឹងក៏ដែរអេសុកក៏បាននិយាយតទៀតចាំមើលឡាតើយើងបានចូលសាលាវិញធំតែខ្លួននៅដើរនៅពេលនេះដែរអេសុកហ្នឹងទៅចូលមណ្ឌលកាយប្រែរបស់ក្មេងៗអីអញ្ចឹងណាហើយនៅរំពេចហ្នឹងចុងឈុនក៏បានដើរមកម្ដុំនេះដល់ពេលឃើញពីអ្នកនោះឆ្លោះគ្នាអញ្ចឹងទៅគេក៏បានសួរអេពីអ្នកស្អីស្អីឆ្លោះគ្នាមែនហ្នឹងអេសុកឯណាក្រាន់តើឃើញយងឈុនហើយដូចចរិតផ្លែត បានមនុស្សប្រុសអត្តពលសាហាវបោះគេហើយនៅកំឡុងពេលនោះដែរអីសុខក៏បានសួរយ៉ងឈូនថាថ្ងៃហ្នឹងគឺមានបរាម្នាក់ចេញពីកុកអីតើយ៉ងឈូនហ្នឹងចង់ទទួលនាំអីដែរអត់ចុងហ៊ីអានេះពេលរបานលើអញ្ចឹងហើយនាងក៏បានយករឿងទាំងអស់ហ្នឹងមកនិយាយប្រាក់មីងរបស់នាងមីងយ៉ាមីងពូយ៉ងឈូនហ្នឹងគឺជាជើងកາງមែនណានខ្ញុំលើមកថាគាត់ហ្នឹងរាប់អានជាមួយអ្នកជាប់កុកក៏ម៉ាក់ចុងហ៊ីពេលរបานមកលើអញ្ចឹងទៅគាត់ក៏បានប្រាប់ไอពួកគេទាំងពីរអ្នកហ្នឹងកុំ អរបានគេសឹងអីទៅហើយនឹងប៉ុន្តែម៉ាក់ជុងហ៊ីក៏បាននិយាយប្រាក់វិញណែប្អូនអីណោះគេគ្រប់គ្នាគេនិយាយថាក្មេងហ្នឹងក៏ជាកូនស្រីបង្កើតរបស់គេហ្នឹងអាយបើជ្រលជានិយាយប្រយងឈុនទៅហើយឥឡូវហ្នឹងឯងយើងមកមើលយងឈុនតែម្ដងទៅដោយនៅពេលនេះដែរគេបានមកជួយមើលបងអូចហើយហេជូនៅផ្ទះរបស់នាងរីឯហេជូវិញហ្នឹងទៀតទៅមកពីផ្សារអញ្ចឹងហើយនាងក៏បានចូលមើលគេបន្តិចហើយក៏បានដើរទៅខាងក្នុងផ្ទះវិញប៉ុន្តែនៅខណៈហ្នឹងក៏មានដុំឈើ២-៣ដុំហ្នឹងបានធ្លាក់ចុះមកខាងក្រោមយងឈុនក៏បានញាប់រត់មកអោបហេជូពីខាងក្រោយជួប បីតើអាចការពៀននាងបានគេសុកចិត្តឲ្យឈើប្រមាណដុំហ្នឹងធាក់ចំគេតចោះពីរអ្នកហ្នឹងឲ្យខ្លះណាស់សូវស្រួលតែនេះចាំមើលដល់តពីរអ្នកហ្នឹងបានឆ្ល lãi គ្នាហ្មងហើយស្រាប់ពេលគ្នានេះប្អូនយងឈូនោះក៏បានមកឃើញរូបភាពហ្នឹងចឹងហើយគេក៏បានសួរបងគេបងបងឯងធ្វើអីគេហ្នឹងយងឈូនោះក៏បានតបថាបងមកធ្វើការនឹងឯងរួយហើយគេក៏បានដេញឲ្យប្អូនរបស់គេទៅលេងនៅខាងក្រៅទៅប៉ុន្តែប្អូនរបស់គេហ្នឹងធន់ខ្លាំងណាស់តើនាងហ្នឹងសុំលេងនៅ តើនាងថែមតាំងឲ្យរបស់ញ៉ាំទៅកានប្អូនចុងឈុតល្មាកត្រកទៀតផងព្រេនាងមកផ្ទះវិញនោះហើយសាច់រឿងក៏បានកាត់មកពេលយប់ចុងហ៊ីឥឡូវហ្នឹងគេរៀនមើលសភើខ្លះមើលនេះខ្លាចតែថាចាញ់ហេជួយអញ្ចឹងណាហើយនៅក្នុងចិត្តរបស់នាងគឺបងឲ្យតែឆាប់ដល់ថ្ងៃហ្នឹងតែបណ្ណោះតែឥឡូវហ្នឹងដល់ថ្ងៃថ្ងៃគីហ្នឹងត្រូវចាំឡើង3-4ថ្ងៃទៀតទៅយើងងាកមកមើលមីងរបស់ចុងហ៊ីបានតែទៅគាត់បានយកកថាមួយហ្នឹងមកឲ្យប៉ាចុងហ៊ីប៉ុន្តែគាត់ អីស្ងាត់តែភ្លៀមៗហ្នឹងប៉ាចុងហ៊ីក៏បានជិះមកយកតែខ្លួនឯងតែម្ដងហើយបើជ្រលចិញ្ចែងមកតែហើយក៏ឈឺដល់រឿងចុងហ៊ីបន្តិចមិនដឹងជាម៉ែវាហ្នឹងគិតស្អីទេបានជើឲកូនស្រីទៅរៀនចឹងថាឲកូនចឹងហើយក៏ចូលទៅក្នុងបន្ទប់បាននិយាយទៅមិនបានរ้อរឿងកូនស្រីមួយថ្ងៃហ្នឹងគាត់ដូចជាគេមិនលក់តើឯសាមកពីអញ្ចឹងតាបានជិះចុងហ៊ីហ្នឹងនិយាយពីថាស្អប់អើអើយសែនស្អប់នោះហើយចុងហ៊ីចិញ្ចែងមកក្រៅបន្ទប់ហ្នឹងគឺមករ้อបាយ សាឡារៀនយើងឃើញហេជូគឺតែតែព្យាយាមចង់មាត់ជំនឹងជុងហ៊ីលហូតប៉ុន្តែជុងហ៊ីហ្នឹងធ្វើឲ្យបង្ងុយកតាយធ្វើច្រិកស្អីស្អាតហ្មងលុបបានប្រហែលថ្ងៃទៀតមកក៏ដល់ថ្ងៃអាទិត្យឡមជុងហ៊ីហ្នឹងក៏បញាក់បញាបស្លន់ជាងអាទិត្យមុនតទៅទៀតដើម្បីតែឲ្យឲ្យនាងបានជប់សុនជីនឲ្យបណាឡាយឲ្យបានលឿនហ៎ដល់ពេលថ្ងៃហ្នឹងនាងខំមកលឿនតាឲ្យបាយជីនហ្នឹងມັນបានឃើញសុនជីនទៅវិញហើយពេលនោះទៀតសោតយើងក៏បានឃើញដងមូហ្នឹងមក កោននេះនាយដ ாய் ដងម៉ូហ្នឹងតាមចុងហ៊ីប៉ុន្តែចុងហ៊ីហ្នឹងតាមស៊ុនជីនរីឯស៊ុនជីនវិញគេដូចជាកំពុងតែតាមហេជូនតានេះបើអញ្ចឹងអញ្ចឹងអីមិនដឹងថាស្នេហាគេនេះយ៉ាងណាយ៉ាងណីទេហើយចុងហ៊ីព្រះអ្នកបានកម្លែកឃើញស៊ុនជីនហើយនាងក៏បានរត់មកនិយាយជាមួយនឹងគេនាងថាស្មានតែថាស៊ុនជីនហ្នឹងអត់មកនតាថ្ងៃហ្នឹងស៊ុនជីនហ្នឹងគេក៏បាននិយាយប្រាប់វិញទៅគេថាថ្ងៃហ្នឹងគេមករៀងជឿបានតៃមកលោហើយគេនៅបន្ទប់មួយទៀតឯណោះហើយ មកតាមបងទៀតឫសហឲ្យខំរៀនផងលើអានជួបគ្នាម្ដងទៀតណាក្មេងតូចបានលើអ៊ីចឹងហើយជុងហ៊ីនឹងក៏បានមករៀនតាមដែរប៉ុន្តែអ្នករៀនអត់ចូលទាល់តែសោះព្រោះអីហីវាគ្មានកម្លាំងចិតចុងក្រោយនេះអ្នកក៏សម្រេចចិត្តថាទៅតាមសុនជីវិញល្អជាងប៉ុន្តែពេលតែអ្នកចេញមកដល់ខាងក្រៅហ្នឹងអ្នកមិនបានឃើញថាសុនជីហ្នឹងទៅតាមច្រកណាសោះស្រាប់តែគ្នាណឹងដែរហេជួក៏បាននៅទីនេះដូចគ្នាអ៊ីចឹងហើយអ្នកក៏បានដើរមកសួរជុងហ៊ីឯងមករៀននៅណឹងដែរមែនហើយឥឡូវទៅផ្ទះវិញហើយអូពួកយើងទៅជាមួយគ្នាហ្មងទៅឯកងមានអត់ប្រមងគ្នាជីទេ សូសចិត្តប្រាថ្នាកងជាមួយគ្នានេះហើយនៅអំឡុងពេលហ្នឹងដោយហេជូឃើញថាចុងហ៊ីហ្នឹងអាចដូចរៀងសែតសែតនាងក៏ខំជិងផងរួមផងដើម្បីតែអាចឲ្យចុងហ៊ីហ្នឹងអាចចេញមកខាងក្រៅបាននាងខំជិងដូរឡើងបីបួនបាត់ទៅហើយទំរាំតែអាចធ្វើឲ្យចុងហ៊ីហ្នឹងផ្តុសំណើចមានអីដល់ពេលបានសើចហើយហ្នឹងបានត្រូវគ្នាបារឲ្យពួកគេតាំងពីក៏នាំគ្នាជិងរមជាមួយគ្នាយ៉ាងសបាយចរិតពួកគេឡើងត្រូវគ្នាមែនតើបើបានរាប់អានជាមួយគ្នាតាំងពីយូរហ្នឹងហ្នឹងបែ នាងក៏បាននិយាយប្រាប់ថាពេលដែលអ្នកគ្រូដាក់ពីន័យឲ្យពួកយើងរូនអាយបានកាន់អាយរបស់ខ្ញុំរូនខ្ញុំក៏កើតនៅក្នុងចិត្តថាខ្ញុំចង់ខ្លាចទៅជា best friend ជាមួយនឹងអែងហើយឥឡូវពួកយើងខ្លាចទៅជាមួយគ្នាហើយណាចុងហ៊ីលើអ៊ីចឹងហើយក៏បានដោះប្រធានបទទៀតហើយដែលនាងធ្វើជានិយាយថាអូយកបោបស្ពាយបស់អែងស្អាតតើហេជូនាងក៏បានប្រាក់វិញថាកបោបហ្នឹងហើយនាងធ្វើខ្លួនអែងតើរួយហើយចុងហ៊ីក៏បានលៀតទៅផ្ទះរបស់នាងវិញទៅចាំថ្ងៃស្អែកចាំជួបគ្នានៅឯសាលារៀនហើយនៅក្នុងចិត្តរបស់ចុងហ៊ីនាងចង់ខ្លាចជាមួយនឹងហេជូបានសា រវាងតែឋាននាងដូចជារៀងខ្មាស់ខ្លួនឯងបន្តិចព្រោះអីមករយៈមរនឹងនាងធ្វើអីហុយៗដាក់ហេជូលហូតទៅលោដាល់ថ្ងៃស្អែកឡើងប្រសិទ្ធសះនាំគ្នាចូលមកសាលារៀននោះហេជូក៏មានកដោមួយតែឲចុងហេតែកដោនោះដែរគឺជាកបោស្ភីងនឹងឯងក្រោយពីយកមកនេះនាងខំធ្វើតរតែរុជមងណានាងបានប្រាប់ទៀថានេះហ្នឹងគឺជាកដោដែលពួកគេទាំងពីរនឹងខ្លាយទៅចាំមុឺជាមួយគ្នាហើយសាច់រឿងក៏បានកាត់មកថ្ងៃត្រង់ថ្ងៃបន្ទប់ផ្សាយនេះប្រធានក្រុមបន្តប់ផ្សាយផ្សាយហ្នឹងក៏បាននិយាយថាក្រុមពួកគេគឺត្រូវចូលរួមជាមួយក្នុងសាលាប្រោះប្រោចនៅថ្ងៃស្អែកនេះ សះប្រោះប្រោះហ្នឹងហ្នឹងមកប្រជុំនៅទីនេះតែម្ដងហើយអ្វីដែលសប្រាយគឺសុនជាមកកានទីនេះដូចគ្នាដឹងចឹងហើយជុងហ៊ីនិយាយពីថាអើយសែនអដូចណេះហើយពេលនាងត្រឡប់មកផ្ទះវិញនោះនាងក៏បានមកប្រជុំគ្នាជំនងក្រុមរបស់នាងថ្ងៃស្អែកហ្នឹងគឺដឹងតែបានជួបបងសុនជារបស់នាងឯណាប៉ុន្តែមឺរបស់ជុងហ៊ីម្នាក់ក៏បាននិយាយថាកុំតាន់អប្រោះប្រោះឲ្យតែឃើញស្អាតហើយគឺដឹងតែចាប់រំហើយហើយហេជូហ្នឹងគឺជាស្អាតយើងខ្លាចតែថាបងសុនជាហ្នឹងឡងស្នេហ៍ទៅ យកកតាំងសម័យថាទាំងអស់ហ្នឹងគឺជាការប៉ិនអញ្ចឹងមែនតាហើយបងសុនជិនគេហ្នឹងថាតាមតបានរួញក្បាលជុងហ៊ីជាងទៀតផងដើម្បីតែអាចឲ្យគេហ្នឹងដើមម្នាក់នៅស្នើស្នាជំនន់សីស្អាតរបស់គេហ្នឹងឯងដល់ពេលសម័យចៃអញ្ចឹងរួយហើយមិនរបស់ជុងហ៊ីម្នាក់ហ្នឹងក៏មានគំនិតមួយគឺពួកគេត្រូវតម្លះហេជូហ្នឹងក៏មកសុនជិនបានឃើញតើប៉ុន្តែជុងហ៊ីហ្នឹងធ្វើមិនបានទេព្រោះអីពេលនេះហ្នឹងបានខ្លាំងទៅចម្រិតជំនន់ហេជូហ្នឹងដល់អញ្ចឹងហើយមិនម្នាក់ ត្រូវតែជួយមែនលោដដល់ថ្ងៃស្អែកបានចូលមកដល់ហើយទៅវេលាថ្ងៃត្រង់នោះមិត្តរបស់ជុងហ៊ីម្នាក់ៗហ្នឹងគេបានអោកកាឲ្យជួយដោះស្ណាយលំហាត់កណិតដែលពួកគេបានតិចមោរួយហើយគេឲ្យជួយបង្រៀននៅកន្លែងនេះនៅកន្លែងនោះអីចឹងហ្នឹងណាយើងងាកមកមើលជុងហ៊ីឯនេះវិញការតឹងតឹងរងចាំរបស់នាងគឺបានមកដល់ហើយគឺស៊ុនជេណាស់បានមកដល់ទីនេះជាមួយអ្នកគ្នារបស់គេប្រហែលជាតិចដល់ពេលដែលស៊ុនជេបានឃើញជុងហ៊ីនៅហ្នឹងដែរអ៊ីចឹងគេក៏បាននិយាយថាពួកយើងជួបគ្នាម្ដងទៀតហើយនីសាយហ្មងនេះបន្ទាប់ពីពួកគេបានស្វាគមន៍គ្នារួយហើយពួក ហើយក៏បាននាំគ្នាប្រជុំដើម្បីតែរៀបចំកម្រងផែនការឥឡូវយើងបែរមើលគ្នារបស់ជុងហ៊ីអានេះវិញពួកគេអត់ហ៊ាននិយាយដើមលឺលឺទេពួកគេសោកចិត្តតែសេះនៅលើការននិយាយគ្នាវិញហើយពួកគេតែសេះចុះតែសេះឡើងសើចុះសាយឡើងផ្លេកខ្លួនតាមមកផ្លែទេណាបាត់ឱ្យជូពីក្នុងថ្នាក់បានព្រោះអីពេលនេះឱ្យជូហ្នឹងបានចូលមកក្នុងបន្ទប់ផ្សាយនេះបានទៅហើយជុងហ៊ីឃើញចឹងទៅនេះល ᱝ ខកសង្ឃឹមហ្មងណាតែនៅក្នុងពេលហ្នឹងក្រុមពួកគេក៏បានតែប្រជុំជ្រើសរើសពិធីកោ ជឿរួយតាហើយនៅឡើយតែពិធីការនីតែបំណោះដែលពួកគេមិនត້ອງដឹងថាត្រូវជារួយនារាគេឡើយសមាជិកនៅក្នុងក្រុមស្រីស្រីគេក៏ចង់ឲ្យហេជូនឹងធ្វើជាពិធីការនីតចោះប្រុសឲ្យនាងនិយាយច្បាស់ឲ្យតាមទាំងស្អាតទៀតផងប៉ុន្តែហេជូខ្លួនឯងវិញបែរជាចង់ឲ្យចុងហ៊ីនឹងជាអ្នកធ្វើពិធីការនីនាងក៏ថាចុងហ៊ីហ្នឹងនាយកភាសាត្បន់នេះបានយ៉ាងល្អខ្លាំងណាស់ហើយណាមួយកម្មវិធីពួកគេនឹងគឺជាកម្មវិធីតាមស្រុកតាមត្បន់ទៀតចុងហ៊ីអានេះវិញចង់ធ្វើពិធីការ សម្រាប់ចិត្តតែម្ដងគឺគេក៏ចាំងឲ្យជុងហ៊ីនោះធ្វើជាពិធីការនីដូចគ្នាព្រោះអីគឺជាវិធីតម្ងឲ្យស្រុកដេករបស់ពួកគេអញ្ចឹងហើយក៏គួរតែមានពិធីការនីណាដែលអាចបង្ហាញពីសម្រាប់ពិតរបស់ដេករបស់បានហើយអ្នកដែលសាក់សំបំផគឺជាជុងហ៊ីហ្នឹងឯងជុងហ៊ីពេលហ្នឹងអោឡើងចង់ជ្រួបបេះដូងហៃលុដល់ពេលដែលពួកគេត្រូវចេញពីសាលារៀនជុងហ៊ីអ្នកដាចេញមកបានមួយសតោះមកតើបនាងបានឃើញណូតមួយនៅក្នុងកាបូបរបស់នាងតែណូតហ្នឹងគឺសូនជានមក ខ្ញុំនឹងចាំអ្នកដល់ម៉ោង5:30នាទីគ្រាន់តែឃើញនោននឹងភ្លាមហើយជុងហ៊ីក៏បានរត់មក lang មកអស់ជើងហ្មងណាបាហេជូឯនេះវិញនាងក៏បានឆ្លៀតមកជួបគ្នាចំងយ៉ងឈុនបានតែងសង្ស័យតែហេជូហ្នឹងឡងលើគេហ្មងនេះរួយហើយនាងក៏បានហុចសម្បត្តិអ៊ិនជ័យមួយនោះតែឲ្យយ៉ងឈុនដើម្បីតែអាចឲ្យគេហ្នឹងចូលរួមការពិធីដែលស្លានាងបានរៀបចំឡើងទាំងអស់នេះដែរគឺជាតតុកថាជាការអស់កូននៃយ៉ងឈុនហ្នឹងបានធ្វើបង្អួយឲ្យនាងកាលពីថ្ងៃមុននោះយើងមើលទៅយ៉ងឈុនហ្នឹងដូចជាចាំប្រាំទៅលើហេជូវិញដែរហ្នឹងលុបបានមកស្បក់ទៀតមកសឹកតែមានភ្លៀងធ្លាក់ហើយភ្លៀង ឯងក៏ភ្លៀងទៅជុងហ៊ីត្រូវតែមកជួបសຸນជីនរបស់នាងឲតទៅតែបានហើយដល់ពេលដែលពួកគេបានជួបគ្នាហើយសຸນជីនះក៏បានយកឆ័ត្ររបស់គេនោះមកទទួលឲ្យហើយថាឥឡូវហ្នឹងគេបានមករៀនគូទៀតហើយហ្នឹងអញ្ចឹងហើយឲ្យគេអមបាននៅយូរទៀតឡើយគេក៏បានឲ្យឆ័ត្រមួយនេះឲ្យតែការជុងហ៊ីតែចោះរីឯគេខ្លួនឯងវិញក៏រត់ចេញមកទាំងខ្លួនទៅទេបាត់ទៅសង្ស័យតែសវត្តមនហ្នឹងសຸນជីចង់ឲ្យជាជូទេប៉ុន្តែដោយសារតែករប៉េជូឲ្យនឹងជុងហ៊ីហ្នឹងដូចគ្នាពេកយោបែបនេះហើយក៏ធ្វើឲ្យសຸນជីនេះមានការច្រឡំយ៉ាងណាក៏ដោយក៏ទាំងវើទាំងអស់ហ្នឹងបានធ្វើឲ្យជុងហ៊ីនោះ ហាប់ចាត់ហៀងខ្លាំងដែរមេឥឡូវរៀងភ្លៀងទៅហើយប៉ុន្តែជុងហ៊ីណាស់តែត뚜ឆាត់ទៀតបងស៊ូឲ្យនឹងដងស៊ីពេលរាប់បានមកឃើញបែបនេះពួកគេឡើងចម្លាយចិត្តមែនតែនប៉ុន្តែដងមូណាស់ពេលរាប់បានឃើញជុងហ៊ីសប្បាយចិត្តអញ្ចឹងតើគេក៏សប្បាយចិត្តតាមដូចគ្នាដែរម្នើឆ្លိုင်းគេបិទប្រកាសដែរគឺអញ្ចឹងហែលូដល់ពេលយប់ឡើងយើងក៏បានឃើញបរះម្នាក់ដែរបរះនឹងហើយដែលបានជាប់កុកហើយទៅត្រូវគេដាស់ឡើងមកវិញហ៎ពេលនេះដែរគេក៏បានមួយយងឈុនហើយយើងក៏បានដឹងទៀតថាយងឈុន កាយតែខ្លួនតើប៉ុន្តែក្បាច់វាយរបស់គេណេះជាដូចដើមអញ្ចឹងហើយគាត់មកចង់ញ៉ៃញ៉ៃជាមួយនឹងគេអីសោះហើយសាច់រឿងក៏បានបង្វែរមកចុងហ៊ីនេះវិញស្របីតែពេលដែលនាងគេហ្នឹងក៏ទៅទូឆាតដែរដោយសារតែស្នេហាមួយធ្វើឲ្យចុងហ៊ីឆ្កួតបាត់និយាយទៅគឺឆ្កួតតែមិនដឹងខ្លួនអញ្ចឹងហ្មងជាបន្តមកទៀតមកនៅឯខាងក្នុងផ្ទះរបស់ចុងហ៊ីនេះវិញប៉ាចុងហ៊ីក៏បានមកសួរមីងចុងហ៊ីស្ងាត់ស្ងាត់ថាហេតុអីបានអត់មកអញ្ចឹងមីងចុងហ៊ីក៏បន្តបានឆ្លើយថាអីផងគាត់ក៏បានលើសោះសម្ដែងដាក់ចុងហ៊ីបែបនេះហើយក៏គាត់ក៏ធ្វើជាដាល់ទៅជុតឥតទាំងយប់គាត់ ក៏មកដល់ហើយមកនិយាយថាមានអីកពុបប្លែកហ្នឹងណាតៃឡូមីងចុងហ៊ីហ្នឹងណាលួចមានស្នេហាជាមួយនឹងប៉ាចុងហ៊ីទៅយើងក៏មិនទាន់បានដឹងច្បាស់ថាម៉េចដែរហើយថាថ្មីបើកថ្មីបើកពេលវេលានៃកម្មវិធីនៅក្នុងសាលារៀនរបស់ចុងហ៊ីហ្នឹងណាក៏ຈັດចូលមកដល់ហ្មងដោយកម្មវិធីហ្នឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍នេះតែម្ដងអញ្ចឹងហើយហ៎ចុងហ៊ីក៏ចេញមកផ្ទះរៀងលឿនបន្តិចចេញមកហ្នឹងណាប្រងថាទៅខាត់ស្បាយឲ្យបាត់ម៉ាស់មុខឲ្យបានស្អាតណាតែ ថ្ងៃល្អតែម្ដងហើយនាងក៏បានដឹងថាថ្ងៃស្អែកនេះជុងហ៊ីនឹងធ្វើពិធីការដូចនេះដែរម្ល៉ោះហើយនាងក៏ចង់វាយឲ្យជុងហ៊ីនោះបាយមុខបាយមាត់មួយសិនមើលដើម្បីក៏មកឲ្យជុងហ៊ីនោះចូលទៅក្នុងកម្មវិធីការតែជុងហ៊ីហ្នឹងរកកឡារត់តរតឲ្យរួចខ្លួនហ្នឹងសំខាន់ណាជុងហ៊ីហ្នឹងក៏បកកាយរត់ទៀតបីអ្នកនោះរត់តាមនឹងចង់ឲ្យខចាល់តែសយអីដល់ពេលជុងហ៊ីរត់លឿនទៅទៅនាងក៏បានរត់តម្រង់មកកានមុខទឹកនេះទៅវិញហើយនាងប្រុងថានឹងរត់បក ម្នាក់រហូតធ្វើឲ្យចុងហ៊ីហ្នឹងតុបចំហរមិនជាប់នាងក៏បានធ្លាក់ចូលទឹកប្រូងបីអ្នកនេះក៏នាំគ្នាឈោះស ਾਇ តលន់ប៉ុន្តែដល់ពេលដែលពួកគេដឹងថាចុងហ៊ីហ្នឹងអត់ចេះហាយទឹកទេអញ្ចឹងទៅម្នាក់ម្នាក់ក៏ចាំងប្រ당ភ័យខ្លួនហើយមិនដឹងថាពួកគេហ្នឹងទៅធ្វើមិនអីម៉ាទៀតឡើយរីឯចុងហ៊ីឯនេះវិញនាងក៏បានឃើញដូចជាស៊ុនជីនព្រៀព្រាមមកកានទីនេះហើយគេក៏បានហក់ចូលទឹកដើម្បីតែជួយនាងទៀតផងពេលហ្នឹងហ្នឹងសោះតែហក់ចេញពីទឹកទៀតចាឡងអែម ពួកអាយ៉ាបាននៅក្នុងរវងដៃរបស់បងស៊ុនជីនកែហ៎ប៉ុន្តែធៀបទៅអ្នកដែលបានជួយចុងហ៊ីហ្នឹងគឺជាដងមូនឯនេះសារីអាយបីអ្នកសេះសេះនេះវិញប្រែបានឃើញចុងហ៊ីហ្នឹងបានឡើងមកលើគោកវិញហើយពួកកែក៏បានរត់យករួយខ្លួនអស់បានហើយឥឡូវហ្នឹងគឺធ្វើមិនទៀតទៅចុងហ៊ីហ្នឹងឡើងស្លាប់បាត់ទៅហើយហ្នឹងដូច្នេះហើយដើម្បីតែអាចជួយចុងហ៊ីបានដងមូនឯក៏សុំតតតែចេះណាដោយកែបានធ្វើចលនាបែរដងទៅលើចុងហ៊ីរួយហើយក៏ត្រូវផ្លុំមកដែរណាចុងហ៊ីដែលបានដឹងខ្លួនតិ បងស៊ុនជីនមែននែអូយស្នាមថាវដងរបស់ញោមឯនេះបានបានទៅមកបន្ទាប់ពីការជួយសង្គ្រោះរបស់ដងមូនជុងហ៊ីកាយដឹងខ្លួនមកវិញបានប៉ុន្តែនាងក៏ត្រូវស្លាប់ម្ដងទៀតបានលុះដល់ពេលដែលនាងភ្ញាក់មែនតើមកនាងក៏ឃើញខ្លួនឯងហ្នឹងម៉េចស្ដេចនៅក្នុងមន្ទីរប៉ែនចំណាយឯមករបស់ជុងហ៊ីវិញហ្នឹងពីដងហ្នឹងបរានពីកូនមែនតើដល់ពេលឃើញកូនលេខកាតអីអញ្ចឹងតើក៏ដល់វេវាយកូនម្ដងហើយគាត់ក៏បាននិយាយទៀតថានៅប្រទេសហ្នឹងអត់មានទឹកផឹកមែនបានអាច ងាយចောက်មិនទាន់ទេត្រូវមកដៃទៀតបាទម៉ាក់ចុងហ៊ីបាននិយាយថាឯងប៊ីនឹងធ្វើឲ្យកូនប្រត់ដើមានតម្លាយរបស់គេម្នាក់ហ្នឹងឡងទឹកស្លាប់ទៅតាមឯងឯណាបងស៊ូក៏បាននិយាយបន្ថែមដងមូនណាគេដីពេលនៅបន្ទប់ក្បែរនេះឯងបាលមីរបស់ចុងហ៊ីវិញក៏បាននិយាយដែរបើកុំតែបានដងមូនទេក៏មិនឲ្យស្លាប់មកទៅហើយចុងហ៊ីដូចជាមិនបានខ្វល់អ្វីច្រើនទេដល់នៅពេលនេះនាងចង់ងើបទៅរៀបចំខ្លួនឲ្យហើយដើម្បីតែអាចទៅជួបរួមនៅកម្មវិធីនៅថ្ងៃស្អែកនេះប៉ុន្តែបងស៊ូក៏ នេះសម្រាប់លោកមយោមកថ្ងៃឯណជុងហ៊ីនេះមិនបានជឿទេញឿនថាមិនអាចទៅរួចឡើយមិនអាចទៅរួចឡើយបន្ទាប់មកនេះក៏បានរត់ចេញពីមន្ទីរប៉ែតហ្មងរอតែបងប្អូនកូនចៅនឹងហ្នឹងអាចចាប់មិនជាប់តរតែសាជុងហ៊ីហ្នឹងអាចចង់រត់មកកាន់សាលារៀនដើម្បីតែអាចមើលប្រជាហើយពេលដែរមកដល់គឺច្បាស់ដោយថ្ងៃតែម្ដងកម្មវិធីហ្នឹងគឺបិតចចប់មែនតើជុងហ៊ីនេះឡើងយំកំសត់ខ្លួនមែនទេត្រាប់តែនៅក្នុងពេលហ្នឹងដែរស៊ុនជីនឯណេះដូចជាកំពុង សិទ្ធិទភិយមួយនេះនាងក៏បានសួរខ្លួនឯងថាតើបងជឿណាស់លោកស្នាយទៅលើឱ្យជួដែរមែនចឹងក៏បានតែចេងតែម្ដងទៅប៉ុន្តែពីរអ្នកនោះវិញក៏បានរត់ដំណរមកដល់ជុងហីរួយហើយពួកគេក៏បាននាំគ្នាសួរសុខទុក្ខហើយស៊ុនជីនេះគេក៏បាននិយាយទៀតបងថាតើមើលអាយនៅពេលអត្តាហើយដោយសារតែអាយមិនអាចចូលរួមនៅក្នុងការពិធីបានអេជូក៏ធ្វើជាពិធីការិនីជំនួសឱ្យកន្លែងឯងទៅហើយមុននឹងពួកយើងនិយាយគ្នាពីការពិធីហ្នឹងតើតែពីបិយបិយទាំងអស់នេះគឺជាពីក្ដីស្រឡាញ់សុទ្ធមងហើយមិនត្រឹមតែប៉ុណ្ណឹងទេស៊ុនជីនេះគេក៏បាននិយាយតទៀតគេថា ផ្កានេះគឺជាផ្កាអបអសាតតដែលពួកគេធ្វើពិធីចាប់យ៉ាងជោគជ័យហេជួពេលបានលឺសូសពាកោះអញ្ចឹងហើយនឹងប្រងដល់នាយកាពតតែនៅគណៈពេលនោះដែរបងស៊ូហើយអ្នកគ្នារបស់ចុងហ៊ីហ្នឹងក៏បានមកដល់ហ្មមហើយនៅរំពេចហ្នឹងចុងហ៊ីក៏បានសឡាក់មកដល់ទៀតបារោយបងស៊ូក៏ខំបិយបោរត់ទៅកម្មាធិបតីពេតវិញយ៉ាងលឿនរីអាយហេជួក៏ចង់រត់ទៅដែរប៉ុន្តែសុនជីនេះក៏បានខត់គេចង់នៅរាយគ្នាបន្តទៀតដល់អញ្ចឹងហើយហេជួក៏បានសួរថាម៉េចបានមកនឹងសោះ ជិះណាក៏បានប្រាប់វិញនាងក៏ប៉ុន្តែឈឺហើយបើសិនជាពួកយើងប្រាប់ការប៉ិតទៅខ្ញុំមានអារម្មណ៍ល្អសោះព្រោះអីឯងពីអាយធ្វើឲ្យនាងមានការឈឺចាប់បានឥឡូវយើងបកមកមើលចុងហ៊ីឯនេះវិញពេលដែលនាងបានមកដល់មន្ទីរ8ហើយខាងពេទ្យហ្នឹងក៏បានចាត់ចែងដាក់សេរ៉ូមអីសាឡើងវិញចឹងទៅម៉ាក់ចុងហ៊ីឯនេះគាត់ប៉ុន្តែជិះបារាំងពីកូនខ្លាំងណាស់គាត់បាននិយាយថាអាកម្មវិធីហ្នឹងវាសំខាន់ជាងថ្ងៃការរបស់វាទៀតមែនប៉ានជីវវាហ្នឹងប្រឹងរត់ទៅទាំងឈឺចឹងអ្នកគ្រូពេទ្យពេលឃើញស ក្មេងៗដែលជាគ្នារបស់ជុងហ៊ីហ្នឹងក៏បាននិយាយប្រាប់ហេជូពួកគេថាជុងហ៊ីជាចូលចិត្តបងចៀនខ្លាំងណាស់អញ្ចឹងហើយឯងរងចាំតែថាការវិធានឹងមកដល់តែប៉ុណ្ណោះមួយថ្ងៃមួយថ្ងៃហ្នឹងគឺរឹកមុខរឹកមុខដូចជាគ្រាប់ជីអ៊ីចឹងហ្នឹងក៏តែឯសុខហ្នឹងតើម៉ាក់ជុងហ៊ីឯណេះវិញក៏កំពុងតែលួចស្ដាប់ដែរហ្នឹងតើដល់ពេលលើសចូលដល់ចំណុចនេះក៏ក៏បានសុខក្មេងៗពួកឯងនិយាយហ្នឹងចង់បានន័យថាជុងហ៊ីហ្នឹងមិនមែនធ្លាក់ទឹកតែខ្លួនឯងទេមែនទេតើឯសុខហ្នឹងក៏ជាអ្នកចរចាចូលទឹកមែនគ្នារបស់ជុងហ៊ីក៏បាននិយាយប្រាប់វិញថាញោមអត់ច្បាស់ដែរពួកញោមគ្រាន់តែស្មានស្មាន ទោះបីជាចិញ្ចង់កដហើយម៉ាក់ចុងហ៊ីក៏បាននិយាយថាចាំមើលតាថ្ងៃស្អែកប្រកណារួយហើយគាត់ក៏ទៅទឹកត្រដងម៉ូនដូច្នេះហើយគាត់ក៏បាននាំមីងរបស់ចុងហ៊ីហ្នឹងទៅដើរមើលគ្នាបន្តិចតើមើលដើរនៅពេលនេះដែរដងម៉ូនហ្នឹងគេតែម្នាក់ឯងតែប៉ណ្ណោះគេគ្មានម៉ាក់ប៉ានៅមើលឡើយហើយមីងចុងហ៊ីបានដឹងមកថាម៉ាក់ប៉ារបស់ដងម៉ូនហ្នឹងទៅធ្វើការនៅស្រុកគេឯណោះហើយជាបតមតិតយើងមើលទៅម៉ាក់ចុងហ៊ីហ្នឹងដូចជាចុះជិតដងម៉ូនដល់ឯនេះគាត់ទៅស សង្ហាមែនស ਾਇ រឿងក៏បានកាត់មកបងហៃជូឯនេះវិញពេលដែលនាងដាវចេញមកផ្ទះវិញនោះនាងក៏បានដាវកាត់ហ្វាម៉ាស៊ីបែបនេះហើយនាងក៏បានចូលសួរយងឈុនបានតែងព្រោះអីនាងដូចជាមិនបានឃើញគេមកចូលរួមនៅក្នុងកម្មវិធីក្នុងសាលានាងសោះយងឈុនក៏បានប្រាប់វិញថាគេលវលគេគ្មានពេលទៅទីណេឡើយហើយសំខាន់ណាស់មិនក៏ហៃជូនោះហៅគេពូលហូនអញ្ចឹងគេមិនចាក់ដល់ថ្នាក់នឹងណាហៃជូនាងគ្រាន់តែញ៉ាំញ៉ាំតែប៉ុណ្ណោះតាមតាវងគេហ ក្រំតែថាគេមកចូលរួមនឹងបានយូរហើយមកពីបងនេះអាយបានជាហេជូបានចាប់អារម្មណ៍ឃើញនោះបានមកទទួលទៀតមកពេលដែលហេជូបានមកដល់ផ្ទះវិញហើយនាងក៏បានឃើញថាប៉ារបស់នាងមានភ្នៀវម្នាក់ហើយប៉ារបស់នាងក៏បានប្រាប់កូនថាភ្នៀវម្នាក់នោះគឺជាកូនសះរបស់គាត់នឹងឯងហើយកូនសះហ្នឹងគឺត្រូវស្នាក់នៅទីនេះរយៈពេលពី2-3ថ្ងៃជាមួយពួកគេសំខាន់គឺគាត់ហាមមិនឲ្យហេជូហ្នឹងប្រាប់នរណាគេបើបានដឹងរឿងនេះជាដាច់ខាតមិនបានប៉ាហេជូហ្នឹងដូចជាលាក់លៀមលៀមអ៊ីចឹងណោះហើយសាច់រឿងក៏បានកាត់មកនៅពេលប្រឹកឡើងជុងហ៊ីពេលនេះហើយអ្នក ដងខ្លួនមកវិញទេណាប៉ុន្តែគាត់តែដឹងខ្លួនមកបាត់អ្នកកណ្ដោអស់លេងបាត់អញ្ចឹងហើយនាងក៏បានដើរមកក្រៅបន្ទប់បន្តិចរួយហើយនាងក៏បានឃើញឈ្មោះរបស់ដងមូនណាសម្រាប់នៅពេកហ្នឹងដែរនាងក៏បានចូលទៅមើលគេបន្តិចទៅប៉ុន្តែពេលដែលចូលមកហ្នឹងគឺបានមនុស្សបាត់ដល់ពេលដែលនាងចូលអ្នកកណ្ដោនៅបន្ទប់នេះអ្នកកណ្ដោហ្នឹងក៏បាននិយាយប្រាប់ថាអ្នកជំងឺនៅខែហ្នឹងគឺធ្ងន់ខ្លាំងណាស់ខាងពេកហ្នឹងបានបញ្ជូនទៅកានពេកនៅសេអ៊ូលបាត់ទៅហើយចុងហ៊ីពេកបានលើកអញ្ចឹងព្រាមនាងក៏នឹក តែមានឯណាដងមុនគេនៅនឹងសោះហើយក្រែគេរបស់គេនៅខាងណែតើនាងមកច្រឡំក្រែខ្លួនឯងហ្នឹងណាហើយចុងហ៊ីពេលតែឃើញដងមុនអាកើតអីໄວហិចឹងណាឡើងធូរចិត្តនាងក៏បានអោបកาะគេឡើងជាប់ដងមុនវិញបានគេអោបអញ្ចឹងទៅហ៎និយាយពីថាសបាយអស់ញ៉ៃហើយតែពួកគេតាំងពីហ្នឹងត្រូវគ្នាមិនបានយូរទេចុងហ៊ីអស់ពីបារម្ភហើយក៏ដល់យករើសរឿងវិញម្ដងជាពិសេសគឺអារឿង плом តាហាមតាមាត់ហ្នឹងណាឥឡូវហ្នឹងស្ងស្នាមថាបទៅ ហើយអ្នកຫຼັງអនចិត្តហ្មងហើយម៉ាក់របស់នាងគ្មានមកមើលនាងអីទេអោះសាកអ្នកជំងឺហ្នឹងគឺជាបងសួរវិញមើលបងម៉ាក់នាងមកហើយប៉ុន្តែបកកលឹកម្នាក់នេះហ្នឹងក៏បាននិយាយប្រាប់ម៉ាក់ចុងហ៊ីហ្នឹងបងដល់ពីកូនសឹងអីទៅហើយហ្នឹងហើយពេលនេះគាត់រវល់ទៅសាលារៀនហ៎គាត់មកជួបជាមួយនឹងគ្រូបតុកធ្នារបស់ចុងហ៊ីបានតែកតបីអាយលោកគ្រូហ្នឹងដល់ស្រាយរឿងរបស់កូនគាត់មកអេសូកាគឺជាអ្នកធ្វើបាបកូនគាត់អញ្ចឹងហើយគាត់ក៏ចង់ឲ្យលោកគ្រូហ្នឹងមិនឲ្យអេស ផងហ្នឹងដល់ពេលដែលចុងហ៊ីបានដឹងរឿងអញ្ចឹងហើយនាងក៏បានអង្គុយញ៉ាំបបជាមួយនឹងដងមូនហើយនៅពេលនឹងដែរដងមូនក៏បានអ្នកលៀមមកបាយតរតាដែរគេក៏បាននិយាយសារភាពតែម្ដងចុងហ៊ីអាខ្ញុំចូលចិត្តនាងខ្ញុំដឹងថាក្នុងបេះដូងរបស់នាងគឺមានតែជឿតែម្នាក់គាត់ឥឡូវហ្នឹងនោះចុងហ៊ីឱ្យរៀបរំភើបដែរហ្នឹងតែនាងក៏បាននិយាយវិញបើដឹងអញ្ចឹងហើយគឺអញ្ចឹងហើយដងមូនហ្នឹងក៏បាននិយាយតរទៀតតែនាងមិនបានដឹងថាថ្ងៃស្អែកគឺភ្លៀងរឹមមកបើថ្ងៃក្រោយឡើយគេនិយាយអ កំពុងដងតាទុបមិនក្រហើយពួកគេឆ្លួរគ្នាចុះឡើងចុះឡើងមុខឡើងបាននៅចិត្តគ្នាហ្មងបន្ទាប់មកជុងហេក៏បានច្រវៃធពររបស់ដងម៉ូនព្រោះអីធពររបស់គេឡើងទុនទុនដូចនំប៉័ងអញ្ចឹងណាច្រវៃធពរគេលេងហើយក៏បានដាក់ចេញទៅក្រៅបន្ទប់បានអើយនិយាយទៅអាណាត់តាដងម៉ូនហ្នឹងទេស្រឡាញ់គេតែម្នាក់ឯងហ្មងណាហើយតាមគេរហូតឥឡូវយើងនាំគ្នាបានមកមើលអីសុខឯនេះវិញនាងត្រូវបានលោកគ្រូវីដើម្បីឯនាងសារភាពថានាងពិតជាច្រានជុងហេ ចរានចុងហេឡើយហើយបើសិនជាលោកគ្រូហ្នឹងចង់ប៉រិញនាងចេញពីសាលាអីហ្នឹងក៏ប៉រិញចុះនាងបានខ្វល់អីច្រើនទេនិយាយចេះមកឡើងធូរហ្មងអីសុករួយពីនោះទៀតមកពេលដែលអីសុកបានមកដល់ឋានៈវិញនោះនាងក៏បានមកររឿងក្រុមរបស់ចុងហេនាងបានសួរថាអាណាគេណាប៉ណ្ដងយើងពួកឯងមែនទេពេលដើរទៅផ្ទះវិញអាសាងាក់មើលក្រោយផងណែប្រយ័ត្នមុខស្អាតហ្នឹងប្រយ័ត្នមានស្នាមហ៎និយាយអញ្ចឹងហើយក៏បានវាក្បាលសោះម្នាក់ទៀតហេជូ ចឹងឯអេសុកនាងក៏បានស្រួលបោះអាចអីបានយើងត្រូវចម្រិតជាមួយនឹងវាហេជូក៏បានតបពួកយើងហ្នឹងរៀនថ្នាក់តែមួយអញ្ចឹងហើយពួកយើងគឺចម្រិតតែទាំងអស់គ្នាហ្នឹងស្អាប់តឯសុកហ្នឹងក៏បានមកររឹងហេជូម្ដងហើយស្មានតថាហេជូហ្នឹងខ្លាចមែនណែមកកពួរគេផងចាហើយអេសុកហ្នឹងមិនតន់ទៅបានវាយហេជូផងស្អាប់តដល់លោកគ្រូហ្នឹងគាត់ស្អីមកមិនដឹងទេហើយគាត់ក៏បាននិយាយណែអេសុកអាយហ្នឹងមិនតន់ដល់កំហុសរបស់ខ្លួនឯងទៀតហើយឥឡូវហ្នឹងនៅ ເປັນໃນបឋមទៀតលុះដល់ពេលមួយបាយថ្ងៃត្រង់យើងក៏បានឃើញថាចុងហ៊ីហ្នឹងបានចេញពីមន្ទីរប៉ែតឡាក់មកផ្ទះវិញហើយណាហេជូឯនេះវិញក៏បានឆ្លៀតចេញពីសាលារៀនមកសួរសុខទុក្ខនាងដល់ផ្ទះទៀតផងហើយតាំងមានពេលនៅតែពីរនាក់អញ្ចឹងហ្នឹងចុងហ៊ីហ្នឹងក៏បានសួរតើឯងប្រហែលយើងកាលប៉တ်បានអត់តើមានរឿងអីឬវិញឯងហិងបងជីនពួកឯងតាំងពីត約តងគ្នាឬមួយក៏បងជីនហ្នឹងកំពុងទៅតាមញ៉ាយឯងហេជូក៏បាននិយាយតាមត្រង់តែម្ដង ខំតាពួកយើងណានឹងមិនឃ្លាតពីគ្នាដោយសារតកតតចអវ័យដែលញោមនិយាយនេះគឺជាការបើកទាំងអស់ភ្លៀមនឹងដែរម៉ាក់ចុងហ៊ីក៏បានលើកមហោបាហារមកដល់ក្នុងបន្ទប់របស់ចុងហ៊ីតែម្ដងដើម្បីតែអាចឲ្យពួកក្មេងៗហ្នឹងអង្គុយញ៉ាំជាមួយគ្នាបានណាមួយឯងក៏កចង់អរគុណហេជូដែរដែលហេជូហ្នឹងបានមកលេងកូនគាត់ហើយប្រាកដគាត់បានដឹងថាហេជូហ្នឹងគឺជាកូនស្រីប្រហ្វេសស័រនៅអេសេអ៊ូលគាត់ក៏បានឲ្យនាងហ្នឹងអាសាមកលេងកូនគាត់ផងណាបើបងស៊ូឯ ការពៀនពីជើងកាងនៅតាមផ្លូវនោះយើងកលែកមកមើលចុងហ៊ីអានេះវិញឥឡូវហ្នឹងឯងចាប់ផ្ដើមទៅទូឆានៅក្នុងផ្ទះទីនេះដែរបានឆាតបងជៀនគេឲ្យមួយហ្នឹងឯងនិយាយពីថាទទួលជាប់ហ្មងណាបានបន្តិចមកមីងរបស់នាងក៏បានដើរចូលមកអញ្ចឹងហើយនែក៏បានសួរមីងនាងថាមីងណាតើហេជូស្អាតជាងញុំមែនអត់មីងចុងហ៊ីក៏បានតបវិញស្អាតជាងកន្លែងណាទៅមីងលឺសូថាបងសួរហ្នឹងឯងហៅសុទ្ធតែការកូស្មមីងស្មានតែ ខ្លាំងណាស់តែថានៅជំនាន់យើងគឺនៅតែកើតរឿងរូបស្រស់ហ្នឹងដែរលូដល់ពេលយប់ឡើងពេលម៉ោងបាយនៅផ្ទះរបស់ចុងហ៊ីយកបានឃើញថាព្រោះៗហ្នឹងអង្គុយញ៉ាំតកបាយផ្សេងហើយស្រីស្រីໄວហ្នឹងក៏អង្គុយញ៉ាំបាយមកតកផ្សេងទៀតមើលទៅដូចជារើសអាំងពេកតែដឹងនេះដល់ពេលរាបាចុងហ៊ីបានឃើញម៉ាក់ចុងហ៊ីធ្វើសុបគោអញ្ចឹងគាត់ក៏បានសួរម៉ាក់ចុងហ៊ីគាត់ក៏បានប្រាប់ទៅគឺដើម្បីតែបើកម្លាំងចុងហ៊ីចេញពីមន្ទីរពេទ្យហើយបាចុងហ៊ីហ្នឹងអាចមានដឹងតែកូន អត់ប្រយោជន៍ដែលពាកសំដីទាំងអស់នេះគឺពិតជាប៉ះពាល់ផ្លូវចិត្តរបស់ចុងហ៊ីខ្លាំងណាស់នាងក៏ជាកូនស្រីរបស់គាត់ម្នាក់ដែរប៉ុន្តែមកក៏គាត់អត់ស្រឡាញ់នាងអញ្ចឹងហើយដោយសារតែទ្រាំមិនបានចុងហ៊ីហ្នឹងក៏បានតតមួននាងបាននិយាយថាប៉ាមិនបានខ្វល់ថាខ្ញុំលងទឹកឬក៏ស្លាមនៅក្នុងប៉ែតអីទេប៉ាមិនបានទៅមើលខ្ញុំអីស្របតែម្ដងប៉ាចុងហ៊ីខឹងកូនវិញបណ្ដោយមិនព្រមតប៉ុណ្ណឹងទេគាត់ក៏បានលើកទឹកដៃហ្នឹងចោល lang បៃចាន៣ឆ្នាំអស់គាត់ថែមទាំងសួរទៀតថាហើយ យើងហាន់ធ្វើការឡងចង់ឈួតដែរដើម្បីតែគ្រប់កងគ្រួសារនេះចុងហៀក៏បាននិយាយតຫມាត់ទៀតបើសិនជាបងស៊ូវិញប៉ាប្រហាជាហៅ làng សង្គ្រោះបន្តដល់គេតកានសេះអូលបាត់ហើយមកទៅនោះប៉ាចុងហៀក៏បាននិយាយបកវិញឲ្យឲ្យយើងប្រាប់ឯងប្រមាដងទៀតបងឯងចាំហ៎បងស៊ូគឺជាកូនមាសកូនបិសរបស់យើងអាយក៏មកចង់ប្រៀបធៀបចំនួនបងស៊ូឲ្យសោះម៉ាក់ចុងហៀលឺអញ្ចឹងហើយរឿងខឹងប្តីដែរនឹងឆ្លាំងកូនឲ្យស្មារគ្នាអញ្ចឹងបែបនេះហើយពួកគេទាំងអស់គ្នាឡើងឆ្លោះគ្នា វិញបើប្រាប់បានកម្លែកឃើញដៃរបស់មានចុងហេអលិកអញ្ចឹងមើលទៅគាត់ឯងដូចជារៀងស្ងប់រ៉ាំមកវិញតែហើយនៅរំពេចនឹងដែរលោកគ្រូអ្នកគ្រូក៏បាននាំអេសុកមកកានផ្ទះរបស់ចុងហេគាត់នាំមកដល់ហ្នឹងគឺចង់សម្រួលសម្រួលគ្នាដៃពួកគាត់បានសុំអាមម៉ាក់ប៉ាចុងហេហ្នឹងអះអាងស្រ័យឲ្យអេសុកផងកុំដល់ឋានបរិយានឹងចេញពីសាលាអីហើយប៉ាចុងហេក៏បាននិយាយថាពួកយើងបានយល់ហើយចំណុចហ្នឹងប៉ុន្តែដ ोम មកវិញនោះខ្ញុំមានលក្ខខណ្ឌមួយឯងទៅសុំតើកូនស្រីខ្ញុំតើ ខ្ញុំគួណាតែបច្ចុនអាចឲ្យត代គោកពេញជីវិតផងគាត់និយាយជ័យមកធ្វើដូចស្រឡាញ់កូនណាអញ្ចឹងណាម៉ាក់ចុងហ៊ីលឺហើយគាត់ឡើងច្រែងច្នួរីអាយអេសុកណានាងមិនបានចង់លុតចង្កងអ្វីឡើយហើយនាងប្រឹងណាស់ដាចេញទៀតផងស្រាប់តាប៉ាចុងហ៊ីក៏បាននិយាយគំរាមខាងរបស់ម៉ាក់អាយលក់ដូររាល់ថ្ងៃហ្នឹងណាមិត្តចិត្តស្និតរបស់យើងគឺជាម្ចាស់អាគានេះយើងអាចឲ្យគេប្រិយម៉ាក់អាយចេញបានណាហើយអេសុកណាស្រឡាញ់ម្ដាយណាដូច្នេះហើយដើម្បីតឲ្យការពៀមម្ដាយរបស់នាងបាននាងក អនុធ្វើដល់ថ្នាក់នឹងឡ ாய் គ្រាន់តែសុំទោសនាងស្រួលបួលអីហ្នឹងគឺបានហើយហើយចុងហ៊ីហ្នឹងក៏កាន់តែខឹងប៉ានាងទៀតនាងបាននិយាយថាប៉ាគាត់តែធ្វើបែបនេះទៅគឺអាចបន្ទុះបន្ថយកំហុសចំពោះខ្ញុំបានមែនហើយដោយសារតែចុងហ៊ីខឹងប៉ានាងពេកនាងហ្នឹងក៏បានដារចេងពីផ្ទះតែម្ដងតែដូចមិនមែនដារចេងទេគឺរត់ទៅតែម្ងណាណាមិនចុងហ៊ីហ្នឹងរត់តាមមិនទាន់ទេហើយកំឡុងពេលដែលចុងហ៊ីរត់ចេញមកហ្នឹងនាងក៏បានគិតតែម្នាក់ឯងខ្ញុំហ្នឹងស្អប់អ បងផក់នោះគឺជាប៉ាតាមិនដាច់ចិត្តត đua ស្គាល់កំហុសខ្លួនឯងមកចេះរឿងអីក៏ដោយធ្វើអីក៏ដោយគឺគាត់តែត្រូវគ្រប់យ៉ាងខ្សែរឿងក៏បានកាត់មកប៉ាចុងហ៊ីនេះវិញគាត់បានរត់មកកាន់ហ្វាម៉ាស៊ីយ៉ាងលឿនហ្មងណាហើយស្មានតែថា100តេងធ្នាមទុកឲចុងហ៊ីអីហ្នឹងតាតាមពិតគឺគាត់ចង់តែបង់រំលស់ដៃលិខិតសាហើយតែនឹងដែរគឺតែទុកឲមីងរបស់ចុងហ៊ីហ្នឹងហ្មងណាដឹងតែប៉ាចុងហ៊ីឆ្លឡាញ់មីងចុងហ៊ីហ្នឹងហ្មងនេះហើយយើងមើលទៅមីងចុងហ៊ីក៏ដូចជាមានចិត្តតែឲប៉ាចុងហ៊ីវិញដែរចំណាយអាយអេសុខឯនេះវិញនាងក៏បានដើម100យ៉ងឈុននាងចង់ឲ្យ យងឈូនហ្នឹងផកកំដរនាងមន្តិចបានអត់តែយងឈូនណាគេដងការរែកជ្រើខ្លាំងណាស់គេបាននិយាយថាឯងនៅក្មេងសឹងអីទៅហើយហ្នឹងហើយណាមួយឯងក៏មិនត້ອງគ្រប់អាយុផកដែរទៅឥឡូវបានហើយយប់ហើយឯងទៅផ្ទះវិញទៅតែនៅរំពេចហ្នឹងក៏មានបារម្ភម្នាក់ហ្នឹងបានជិះម៉ូតូមកកានទីនេះរួយហើយគេក៏បានបបួលអេសុកទៅផឹកជាមួយគ្នាអេសុកហ្នឹងរៀងចង់ផ្ចាញ់យងឈូនដែរហ៎នាងក៏បានយកព្រមទៅផឹកជាមួយបារម្ភម្នាក់នោះហ្មែនណាមួយពួកគេតាំងពី បានស្រោបហ្នឹងហើខូចមនុស្សអឡូដល់ថ្ងៃស្អែកឡើងនៅឯសាលារៀនលោកគ្រូកណិតគាត់បានចូលមកប្រកាសឲ្យសិស្សសិស្សបានដឹងថាហេជូហ្នឹងគឺទទួលបានបន្ទុកខ្ពស់បំផុតប្រចាំប្រទេសហ្មងណានៅឆោមមាសនេះមិនមែនប្រចាំឋានអីណាគឺប្រចាំប្រទេសហ្មងណា lang សាហាវគាត់ถามទាំងចាត់ទុកថាហេជូហ្នឹងគឺជាគ្រាប់ពេជ្រប្រចាំឋានរបស់គាត់ទៀតផងហើយក្មេងក្មេងវ័យហ្នឹងគឺចូលជិតប្រៀបធៀបខ្លួនឯងនឹងជាមួយនឹងអ្នកដតីណាដោយជីជុងហ៊ីហ្នឹងអញ្ចឹងណានាងគាត់ថា នាងហើយបើនាងគឺជាអ្នកតាមប្រុសវិញការកើតបែបនេះគឺវានាំតែការជឿចាំឲ្យខ្លួនឯងតែបណ្ណោះហើយចំពោះនៅលង្ហិងនេះដែរជុងហ៊ីក៏បានសម្រាយចិត្តមកកាន់សាលារបស់ស៊ុនជីនតែម្ដងនាងឯងមានការចន់នយគ្នាជំនឹងគេឲ្យបានច្បាស់លាស់បានតាច់ដល់នាងបានសួរតើកាន់ស៊ុនជីនថាតើមានរឿងអីរវាងបងហើយនឹងហេជូមែនញោមបានសួរហេជូហួចដៃនាងបានប្រាប់ញោមថានាងគឺមានតំណែងអីជាមួយបងទេតើយ៉ាងណាក៏ដោយខ្ញុំអាចមកបច្ច័យជាមួយបងតើបងចូលចិត្តហេជូម ជឿចង់ម៉ែណាស្រួលតែខ្ញុំនឹងបញ្ចុះបេះដូងរបស់ខ្ញុំពេលហ្នឹងស្មាតាថាសុនជីនព្រមនិយាយការប៉ះដេញតាប៉ុន្តែគេបានជានិយាយថាឯងនេះខ្លះហានជាងការកឹករបស់បងតាទៀតហេជួគេក្រនតែជិមឺល្អរបស់បងតាព្រ្លៀមនឹងដែរដងមុនក៏បានចូលមកការសងវាហើយគេក៏បានសុំទោសដែរដែលគេមកនិយាយការអញ្ចឹងនោះគេបាននិយាយថាចុងហ៊ីឈឺចាប់ខ្លាំងណាស់ដែលសាតាសោះជ្បងហេនេះហើយបងខ្ញុំចូលមកនិយាយអញ្ចឹងនោះសុនជីណាមើលដឹងថាដងមុនគេជិតចុងហ៊ី គេក៏បានឆ្លើយត្រង់ត្រង់ថាបាទខ្ញុំចូលចិត្តនាងហើយសិស្សចបងគឺជាមនុស្សដែលស្ថិតនៅក្នុងបេះដងមនុស្សស្រីដែលខ្ញុំស្រឡាញ់ទាំងអស់នេះហាក់បានធ្វើឲ្យខ្ញុំសប្បាយចិត្តប៉ុណ្ណាទេហើយខ្ញុំហ្នឹងពិតជាខ្លាំងតែនាងមានការជឿចាប់ខ្លាំងណាស់បាទលឺពាក្យសម្តីនឹងទៀតសុនជីនក៏បាននិយាយថាឯងនេះហាក់ខ្ជូតមែនរួយហើយគេក៏បានលៀងពួកគេចេញទៅផ្ទះមូនតើបើជុងហ៊ីវិញហ្នឹងឡើងខងដងមូននឹងទៀតឯងលូទៅរ៉ដងមូននោះដើរតាមនាងទៀតទៅតែធ្វើឲ្យនាងខឹងធ្វើគុ គេជាមនុស្សប្រុសម្នាក់ដែលស្រឡាញ់ចុងហ៊ីឯងអូហូយញ៉ៃចេញមកឡាងខ្ជូតហ្មងនេះរីឯចុងហ៊ីវិញនាងក៏បាននិយាយថាដងមូនឯងហ្នឹងមានសេរីភាពចូលចិត្តញោមបានប៉ុន្តែក៏មកចូលពាក់ព័ន្ធរឿងរបស់ញោមហ្មងម៉េចក្មេងពីរនាក់គេហ្នឹងហ្នឹងមើលឲ្យឡាងគូឲ្យស្រឡាញ់ហ្មងណាសោយរហូតឥឡូវយើងនិយាយមកមើលហេជូឯនេះវិញនាងបានចូលមកហ្វាម៉ាស៊ីរត់តេងបងរោមបានតាច់យងឈូនឯណាក្រំតាបានដឹងអញ្ចឹងហើយគេឡាងបារំផ្លែតតាមថាដៃ មកណែវិញគេនៅតែបន្តតាមចុងហ៊ីទៀតអញ្ចឹងមកលោហើយចុងហ៊ីក៏បាននិយាយថាខ្ញុំប្រាប់ឯងតើថាកុំអោយតាមខ្ញុំដងមុនកន្លែងហ្នឹងឡើងគួរឲ្យខ្លាញ់ហ្មងគេបាននិយាយតបថាខ្ញុំបានតាមនាងណាខ្ញុំទៅលេងផ្ទះមិត្តខ្ញុំបងស៊ូនោះតើហើយបងស៊ូហ្នឹងមិនត្រូវជាបងប្រុសរបស់ចុងហ៊ីហីលើកនេះតាមគេមកដល់ផ្ទះហ្មងណែហើយម៉ាក់ចុងហ៊ីចូលចិត្តដងមុនហ្នឹងណាក៏ដែរបានធ្វើមហូបឲ្យគេញ៉ាំឡើងច្រើនណាមួយឯងក៏កចង់អរគុណដែរតែដងមុននោះបាន លលហើយគេក៏បានលៀមាក់ចុងហីក៏ដូចជាពួកម៉ាក់គេណាស់ត្រឡប់ទៅផ្ទះវិញហើយបានឃើញមុខចុងហីមកអន្តិចអ៊ីចឹងទៅគេក៏រៀងអស់ចិត្តដែរដល់ពេលដែលគេដាច់មកដល់ខាងក្រៅហ្នឹងដល់បានតាមអន្តិចទេស្បតទៅជាពោះតាមផ្លូវហ្មងដោយសារតែម៉ូនហ្នឹងគេញ៉ាំរៀងច្រានពេកយោហ្នឹងឯងជាសំណាងហើយនៅកន្លែងនេះមានបាតុបតឹកសាធារណៈនោះកុំអីហ្នឹងមិនដល់ថារត់ទៅណាឡើយហើយនៅខណៈហ្នឹងដែរយើងក៏បានឃើញចុងហីហ្នឹងដល់ជិះមកខាងក្រៅផ្ទះលំហែអារម្មណ៍អន្តិចដល់ពេលដែលនាងក៏ពោះតែដាល់សុកសុកនាងក៏បានកលែកឃើញសុនជីនមកលោហើយនាងក៏បានដាល់តាមគេបន្តិចទៅមើលហើយយកណាយប់ តើតាណាអញ្ចាគឺសុនជាហ្នឹងបាន100ហេជូដល់ផ្ទះតែម្ដងហើយប៉ែមនេះជុងហ៊ីក៏បានលោកមើបានតាច់ចំណាយឯសុនជានេះវិញក៏បានសួរតកាន់ហេជូតានាងបានប្រាប់ជុងហ៊ីថានាងខ្ញុំអារម្មណ៍ចំពោះខ្ញុំមែនទេហេជូក៏បានតបវិញថាចាខ្ញុំគិតថាខ្ញុំគួរតែនាយ៥នាងតាមត្រង់សុនជាហ្នឹងក៏បានសួរតទៀតហេតុអីបានជំនាញបានយល់ពីអារម្មណ៍ខ្ញុំអញ្ចឹងខ្ញុំមិនបិទចិត្តជොចនាងមែនណាខ្ញុំមកຫຼັງរៀនអត់ចូលទេរហងថ្ងៃនោះខ្ញុំតាមធ្លាក់ចំណា ប្រាប់ថាខ្ញុំសុំទៅផងសើសចបងសើសចបងມັນអាចបជាអរងរបស់មនុស្សបានទេនាងប្រាំចឹងរួយហើយក៏បានដល់ចូលទៅខាងក្នុងផ្ទះវិញទៅរីឯជុងហ៊ីវិញនាងប្រឹងនឹងចូលទៅនិយាយជាមួយសុនជីនដែលបានដងសោះខ្មៅស្រាប់តែដងម៉ូនៅតែមិនចេញពីបកូននៅក្បែរនេះហ្នឹងក៏បានមករកសុនជីនបានមុនម៉ োন ណឹងដែរគេបានលឺសូការសន្ទនារវាងហេជុងហើយជុងសុនជីនអស់ហើយចឹងហើយគេក៏បានសួរហេតុអីបានជិះសើសចបងក៏ហក់ជុងហ៊ីអញ្ចឹងសូមសើសចបងប្រាប់នាងតាមត្រង់ទៅសុន ចាញ់ទេហ្នឹងចង់ល្មមិច្ញហ្នឹងចង់វាយគ្នាមែនដងមូណាខ្លាហានហ្មងគឺគេពិតជាចង់វាយគ្នាមែនហើយចង់វាយគេហ្នឹងខ្លួនឯងគ្មានជាអីសូម្បីតែមានតែដងមូហ្នឹងត្រូវតែបោះសុនជីនហ្មងណាដល់អញ្ចឹងហើយសុនជីនក៏បានប្រាប់ថាណែដងមូនកុំខំរៀនតែមួយមុខពេកហើយហាត់ប្រានផងលើអត់បដាយបដាមអញ្ចឹងរួយហើយគេក៏បានដាលតរាប់ទៅវិញទៅជាបន្តមកទៀតមកដងមូនក៏បានមកអង្គុយតែម្នាក់ឯងនៅលើស្ពានហើយនៅពេលហ្នឹងចុងហ៊ីក៏បានដាលមកដល់ទីនេះដូចគ្នារួយហើយហ្នឹងក៏ធ្វើជាសួរថាហើយពីណាគេវាយហ្នឹងដងមូណាក៏ធ្វើជា ជានាយ័យថាអូមុននោះខ្ញុំជួពួកជើងកាងហើយគ្នាពួកគេឡើង8ညអូវាយសម្ដៅមកកានខ្ញុំតែម្នាក់ឯងបន្ទាប់ពីនោះមកចុងហ៊ីក៏បានយកកសាំងដៃរបស់នាងមកជួយជូតឈាមមកឲដងមុនរួយហើយនាងក៏បានអង្គុយនៅក្បែរនឹងដៃនោះដែរតើដងមុនឯណេះពេលរាប់បានឃើញមកចុងហ៊ីដូចជាចង់យំអញ្ចឹងគេក៏បានប្រាប់ឯនាងឲ្យមកអស់ចិត្តចោះយកមកឲ្យຕົកសោកហ្នឹងតែចេញមកតាមទឹកភ្នែកហ្នឹងទៅមិនមាហ្នឹងចាំគេច្នាក់យៀងផ្លូវឲ្យ ពេលតែបានឃើញចុងហីយោមបែបនេះគេក៏យោមតាមហើយណាមួយគេពិតជាខូចចិត្តខ្លាំងណាស់ដែលគេមិនអាចយកស្នេហ៍បេដងរបស់ចុងហីបាននោះចោះឡើងចោះឡើងពួកគេអង្គយោមតែទាំងពីរអ្នកហ្នឹងឯងយោមមកឡើងកលួយពេញស្ពានហ្មងណាម្យ៉ាងដែរគេពីរអ្នកហ្នឹងហើយអស់ពីយោមរួយហើយឥឡូវនេះក៏ដាល់វែកក្លៀនម្ដងចុងហីនេះអ្នកគោពោះ lang គ្រូៗអញ្ចឹងហៅដងមូនក៏បានសួរថាតើចង់ញ៉ាំនំប៉ាំងដែរអត់ចុងហីក៏កវិសកបារួយហើយក៏បានប្រាប់ថាខ្ញុំចង់ញ៉ាំទឹកបកីហើយនៅទីបងផតពួកគេទាំងពីរនេះក៏បានមិនញ៉ាំអីចឹង គ្នាឃើញហ៎តោះសួរว่าកូនតាបានសម្រេចម៉ែដងម៉ូននេះពវលគេមិនញ៉ាំអីឡង២បីដងហើយឥឡូវហ្នឹងណាបានសម្រេចឡ្មមហើយថាម៉ូនហ្នឹងដងម៉ូនណាញ៉ាំអីឡងច្រើនហើយចឹងហើយគេមិនបានឃ្លានទៀតទេប៉ុន្តែដើម្បីតែកំដរមនុស្សស្រីតែគេឆ្លាំងគេក៏ទ្រាំញ៉ាំបន្ថែមទៀតទៅចុះបែរហើយជុងហីអានេះហ្នឹងក៏ពងតាឆ្ងល់នឹងខ្លួនឯងម៉ូនហ្នឹងណានាងតែពិបាកចិត្តរឿងបងជៀនរបស់នាងតាប៉ុន្តែពេលនេះមិនក៏នាងញ៉ាំអីបានយ៉ាងឆ្ង ម៉ូនណាក៏បានជូនចុងហ៊ីត្រឡប់មកកាន់ផ្ទះវិញតែនៅពេលនោះដែរពួកគេតាំងពីនេះក៏បានដល់កាត់ហ្វាម៉ាស៊ីពូប៉ែតពេលបានឃើញចុងហ៊ីហើយក៏ក៏បានសួរថាអឺចុងហ៊ីហាដៃអលាកមកឯងអីម៉េចទៅហើយថ្ងៃមុនណាឃើញប៉ះឯងបញ្ញាបញ្ញាមកតែងបងរោមដល់ឡៃចុងហ៊ីដូចជាមិនបានដឹងអីប៉ងនឹងដូចណែហើយពេលអ្នកបានមកដល់ផ្ទះវិញនោះនាងក៏បានសួរម៉ាក់នាងថាម៉ាក់ម៉ាក់អលាកដៃមែនម៉ាក់ចុងហ៊ីក៏បានសួរវិញឯតើមកពីណាហ្នឹងក្លោកខួរមែន ដងកតែឲ្យម៉ាក់ចុងហ៊ីយកចូលទៅក្នុងបន្តុកប៉ាចុងហ៊ីផងឥឡូវយើងងាកមកការផ្ទះរបស់ស៊ុនជីនប៉ុនតៃពេលនេះម៉ាក់របស់ស៊ុនជីនកំពុងទៅរករឿងគេព្រោះអីគាត់បានឆែកឃើញស៊ុនជីនហ្នឹងគាត់គូមនុស្សស្រីម្នាក់គាត់ក៏បានសួរគាត់ដូចសារតែម្នាក់ស្រីហ្នឹងមែនបានឆែករៀនធ្នាក់ចំណាឋានអញ្ចឹងតាឯងចូលរៀននៅសាកលវិទ្យាល័យសេអ៊ូលមិនបានទេឯងហ្នឹងនរភាពអាម៉ាស់មកឲ្យប៉ាឯងឯងមានដឹងអត់ស៊ុនជីននេះគេបានដឹងតើហើយនៅពេល map ពីក្រុងសេអ៊ូលម្នាក់ហ្នឹងគេជិះពួកកុមារនេះហើយនៅតំបន់ហ្នឹងមានពីណាគេទៀតគេពីប៉ាហេជូនោះដល់អញ្ចឹងតើខ្លាចថាមានបញ្ហាអីហ្នឹងនេះនៅយប់នេះផងដែរយើងក៏បានឃើញយងឈូហ្នឹងបានមកលុយមើលផ្ទះរបស់ហេជូទៅទៅបីជាបានឃើញមុខគេអីត្រង់តែឃើញតំបោផ្ទះហ្នឹងក៏អត់ចេះដែរតែសម្ណាល្អមែនតែនហេជូហ្នឹងបានជិះមកខាងក្រៅផ្ទះដើម្បីទៅយកសម្ RAM ចោលបែបនេះហើយក៏បានមើលមុខគេបានតែទៅបន្ទាប់មកពេលហេជូចូល បងបានដឹងថាតើប្អូនរស់ហ្នឹងចាំបាររអីដែរស ਾਇ រឿងក៏បានកាត់មកនៅថ្ងៃស្អែកព្រឹកចុងហៀននាងបានក៏តែម្នាក់ឯងថាអូយវាមិនជាប់គុកទេគ្រាន់តែយើងក្រាស់ទៅលើគេនោះហើយតែនាងបានដឹងរឿងរបស់ស៊ុនជីនអស់ហើយនាងក៏តាំងចិត្តថានាងនឹងឈប់ការស៊ុនជីននឹងទៀតហើយរួយហើយនាងក៏បានដើមកានសាលារៀនតែមានទំនុកចិត្តលុបទៅតែនាងបានឃើញហេជូអីហ្នឹងនាងក៏បាននិយាយសុសដោយស្ដីដាក់មុនទៀតផងនាងថានាងតាមតែមកប្រាប់អីហេជូបានដឹងទៀតថានាងឈប់លងទៅលើបងជីននាងទៀតហើយអញ្ចឹងហើយហេជូហ្នឹងក៏មានការបារម្ភឬមួយក៏ខ្វល់ពីនាងអី សានជាហេជូហ្នឹងឯងមានចិត្តទៅលឺបងស៊ុនជីនអីហ្នឹងដែរក៏តាមនឹងតចចយើងងាកមកមើលដងមូនឯនេះវិញឥឡូវហ្នឹងឯងគេចាប់ផ្ដើមរៀនបារាឡៃគំឲ្យថាគេអត់ចេះអីសោះអញ្ចឹងណាហើយណាមួយឯងកុំឲ្យចាញ់ស៊ុនជីនផងព្រោះអីកាលពីយុ្មៃហ្នឹងឯងត្រូវរៀងធ្ងន់ដែរហើយរឿងក៏បានបង្វែរមកចុងហេនេះវិញនាងបានផ្លាស់ប្ដូរខ្លួនឯងហើយដោយនាងបានយកការសិក្សាហ្នឹងមកបង្រៀនស៊ុនជីនចាញ់ណាមួយឯងក៏ចង់ខំរៀន ធ្វើលំហាត់កណិតអត់ចែងទៀតដៃបែបនេះហើយនាងក៏ដូចជាមិត្តប្រមាណអ្នកទៀតហ្នឹងក៏ត្រូវគ្រូពីណីនៅក្នុងថ្នាក់ដោយលោកគ្រូត្រូវផ្ដោតឲ្យក្នុងពួកគេដូចជារាល់ដងអញ្ចឹងណាហើយមួយនឹងដាក់ពីណីហ្នឹងក៏បានស្ដីឲ្យសិនគាត់ថាពួកគេហ្នឹងញ៉ាំដោយតែគ្នាហើយជូក៏ដូចតែគ្នាទៀតហើយម៉េចក៏រៀនអត់ចេះដូចគេអញ្ចឹងមើលហេជូឲ្យគេដោះស្រាយលំហាត់កណិតបានយ៉ាងល្អបន្ទាប់មកលោកគ្រូកណិតក៏ប្រងណั่งដាក់ពីណីទៅឲ្យស្ដាប់តែហេជូហ្នឹងក៏បាន ទៅប៉ុន្តែកាកដាក់ពីនៃដោយផ្តអាក្នុងស្រីស្រីអញ្ចឹងគឺធ្វើឲ្យពួកយើងមានភាពអ ামা ខ្លាំងណាវាគឺជាកាកដាក់តោដែរមិនអាចទៅយកបានឡើយតើលោកគ្រូគាត់គិតអញ្ចឹងដែរអត់លោកគ្រូឯណេះពេលគាត់គិតគិតទៅគឺអញ្ចឹងមែនតើបែបនេះហើយគាត់ក៏បានយកព្រមតាមសំណាររបស់គេជួលតែម្ដងទៅនឹងតាមលឹកទី1ដែលមានសោះហេតុន័យដែរគាត់បែបនេះនោះហົວដងណាម្នាក់ម្នាក់ខ្លាញ់ណាហេតុន័យឲ្យបីឡើយដល់ពេលឥឡូវលោកគ្រូឡើងធ្វើបែបអញ្ចឹងទៅក៏ធ្វើឲ្យសសស តែឃើញប៉ាចុងហ៊ីហ្នឹងមកចាំចុងហ៊ីនៅមុខសាលាតែម្ដងលើសពីហ្នឹងទៅទីរគាត់តាមតំណជុងហ៊ីមកញ៉ាំមហាជាមួយគ្នាទៀតមើលទៅគាត់ហ่ะបហាជិះនឹងកំហកកាយពីថ្ងៃមុនហ្នឹងមកទៅនោះគ្រាន់តែថាកគាត់ហ្នឹងមិនហ៊ាននិយាយពាក្យសុំទោសចាំចាំឡើយអញ្ចឹងហើយគឺមានតែបង្ហាញជិះទៅវើជិះកាយវិការបែបនេះឯងបានមកសបកទៀតមកព្រះចុងហ៊ីបានមកដល់ផ្ទះនាងស្រាប់តែឃើញដងមូហ្នឹងណាផ្ទះរបស់នាងទៀនហើយគេមកហ្ន ខ្ញុំញោមមកបានគ្រូពីណាមកបរៀនទៅម៉ាក់ជុងហ៊ីក៏បានប្រាក់វិញថាឯងចូលទៅរៀនជុំនៅក្នុងបងឯងណាម៉ាក់អ៉ាខំជួលដងមូនមកហ៎ហើយម៉ាក់លឺថាដងមូនហ្នឹងហ่ะបកកែកណិតខ្លាំងណាស់នៅសាលារៀនហ៎គេថាតាមតាំងចិត្តមនុស្សប្រុសចិត្តល្អទៀតផងប៉ុន្តែជុងហ៊ីនេះមកចង់ធ្វើជាកូនសិស្សរបស់ដងមូនឡើយរួយមកទៀតមកពេលឯជុងហ៊ីចូលមកសង្ង am រៀននៅក្នុងបន្ទប់នោះនាងដល់ស្រ័យលំហាត់កណិតអត់ចេះសោះហ្មងណាណាហើយនាងក៏បានហ លោតើបៃឯដងម៉ូដាចេញមកនោះបានເຄີຍនាងអីអញ្ចឹងណាគឺដងម៉ូហ្នឹងប្រកាសចេញមកឃើញមែនហ្នឹងរួយហើយឯប៉ែបានឃើញចុងហ៊ីធ្វើលំហាត់ខខអញ្ចឹងគេក៏បាននិយាយថាលំហាត់ហ្នឹងគេមិនឯងធ្វើអញ្ចឹងឯងមានវិធីងាយស្រួលមួយអាចឲ្យយើងដោះស្រាយបានចង់ឲ្យខ្ញុំពเรียนដែរអត់ចុងហ៊ីនិយាយពីមាត់រឹងនោះនាងបានតបថាបាទចេះដល់អញ្ចឹងទៅដងម៉ូនក៏បានសុំបងគេសុំពเรียนតែម្ដងទេមិនដែរតែម្ដងឯណាបើម្ដងអញ្ចឹងចុងហ៊ីក៏យល់ព្រ ហីហ្នឹងងាយពិចង់ឲ្យគេអំបោណូហើយដងមូនវិញឯគេបែងចិត្តនឹងតាអំបោចុងហីស្រាប់តើឲ្យហើយဆိုင်រឿងក៏មកកាត់មកបង្ហាយពីក្រុមអេសុកបានតែកកាលពីជំនាន់ចាស់សមហ្នឹងឯងក៏មានការប៊ូលីគ្នាដែរណាដូច្នេះហើយប៉ែរហេជូបានមកឃើញសកម្មភាពទាំងអស់នេះនាងក៏បានចូលមកជួយរួយហើយនាងក៏បានសួរពួកគេតាឯងធ្វើការលុយប្រហែលទៅចាំញោមមកឯងខ្ជិតែខ្ជិឯគឺដឹងខ្ជិឯត្រូវសងវិញហេជូធ្វើអញ្ចឹងគឺព្រោះតានាងមិនចង់ឲ្យ បាននិយាយថាកើតតែខ្លួនឯងលោយមែនដាក់បានគ្រុបបន្ទោសធ្នាក់កានជើងណែអាយហាជាពន្យល់តែនៅក្នុងសាលារៀនឯណាប៉ុន្តែមិនមែននៅក្រៅសាលារៀនឡើយខណៈពេលនោះដែរយងឈុនក៏បានដែរកាន់ម្ដងនេះដូចគ្នាអញ្ចឹងហើយគេក៏បានចូលមកជួយបន្ថែមគេបានសួរក្មេងៗថាហេយ៉ាងម៉េចនឹងចាយខ្ញុំទូរស័ព្ទទៅហៅប៉លីសដែរអត់ហើយពួកអាយហាចង់ចូលគុកមែនទៅឥឡូវនាំគ្នាចេញទៅហើយអេសុកាបងប្រាប់អាយប្រមាម្ដងហើយថាកុំឲ្យអាយធ្វើអញ្ចឹងរួយហើយគេក៏បានអ កែដាផក់នឹងបន្តយងឈុនក៏បាននិយាយទៀតថាឯងកម្រឹងបែបនេះអីតាំងពីក្រោយទៅឯងនឹងស្ដាយក្រោយហើយឥឡូវណាស់យកតែប៉ះបិជូរនោះយកតែញ៉ាំទៅហើយឯងធ្វើជាក្មេងល្អឬអត់ហើយសាច់រឿងក៏បានកាត់មកពេលយប់នៅផ្ទះរបស់จงฮីពេលដែលจงฮីគេងលក់ទៅនាងក៏បានយកសອບថាស៊ុនជីនឹងបានមកបង្រៀនកណិតវិទ្យាដល់នាងហើយក៏ពងតារៀនស្របាយសុកសោកស្អាប់តែនាងបានឃើញហេជូមកកាន់ទីនេះរួយហើយស៊ុនជីក៏បានជិះទៅរកហេជូបាទពួកគេទាំងពីរថាមទៅបានការណៃគ្នាដားជិះពីទីនេះទៀតផងចំណ ហើយនាងវិញហ្នឹងចេញតាមពួកគេអត់រួចសោះហើយខ្លួនាងវិញជាប់ចំណងផងអីផងនិយាយទៅចុងហ៊ីហ្នឹងកាត់ចិត្តមិនតាត់ដៃភ្លៀងភ្លៀងទេនាងហ្នឹងនៅនឹងបងជាងរបស់នាងនៅឡាយអីអញ្ចឹងណានៅគេពេយហ្នឹងឡើងគេយោសំលូដើរប្រឹកថ្ងៃស្អែកឡើងពេលដែលចុងហ៊ីងើបមកដល់ហ្នឹងចាប់តើឃើញមុនមកក្រត់មកលុះថ្ងៃខាងຫຼັງធំអារឿងមុននឹងមួយហ្នឹងនិយាយពីថាចេះអើយសានចេះអាថ្ងៃធម្មតាហ្នឹងវាអត់ព្រមចេញមកទេ ដល់ពេលដល់ថ្ងៃពិសេសឬມືកងថ្ងៃត្រូវជប់លៀងអីហ្នឹងដល់តែថាចេញមកតែហ្មងណាណាហើយថ្ងៃនេះជុងហ៊ីក៏មានកម្មវិធីជប់លៀងជំនាន់ក្រុមសពផ្សាយទៀតសំខាន់ណាក្រុមប្រុសប្រុសក៏បានមកចូលរួមដែរហើយក្នុងនោះក៏មានវត្តមានរបស់ស៊ុនជីនទៀតកំឡុងពេលហ្នឹងដែរក្រាន់តែស៊ុនជីហ្នឹងអាញោមដាក់នាងតាមម៉ានតេងបេះដងជុងហ៊ីដែលខំមកផ្ទៃស៊ុនជីនកាលពីប្រហែលថ្ងៃមុនហ្នឹងណាពេលនេះហគឺត្រូវឲ្យលេខុសដោយអំបលត្រូវតឹងអញ្ចឹងនាងក៏បានឡើងលើស៊ុនជី แล้วសុនជិនក៏បានសុំនាយគ្នាជំនឹងចុងហេបានតែកគេបានដឹងអស់ហើយថាចុងហេហ្នឹងណាបានឃើញគេទៅនាយគ្នាជំនឹងហេជួរដល់ផ្ទះដោយសារតែយប់នងពេលគេដាក់ដើរចេញមកໄວហ្នឹងគេបានកលែងឃើញចុងហេហ្នឹងមកអង្គុយយំជំនឹងដងមូនតាពីនេះដល់អញ្ចឹងហើយនៅពេលនេះគេក៏បាននាយប្រាប់ចុងហេថាបងសុំតោសណាការដែលបងបានប្រាប់ឯងកាពិតហ្នឹងមិនមែនថាបងមានបំរងមិនល្អអីទេបងគ្រាន់តែមិនចង់ឲ្យឯងឈឺចាព្រោះតែបងបានដឹងថាឯងចូលចិត្តប អាយបងសុំទោសម្ដងទៀតណាហើយពួកយើងនៅតែជម្រុញជាមួយគ្នាដូចដើមតើជុងហ៊ីរៀងអន់ចិត្តដែរហ្នឹងតែបងជីនរបស់នាងនៅតែចូលចិត្តហេជូអ៊ីចឹងនោះតែយ៉ាងណាក្តៅក៏បានយកប្រងធ្វើជម្រុញក្នុងបងជីនទៅចោះហើយរឿងក៏បានកាត់មកបងហៃពីហេជូបានតែពេលតែនាងបានមកដល់ផ្ទះហើយនាងស្ ياب តែឃើញខូនសេះប៉ារបស់នាងដូចជាកាត់អីមិនដឹងទេហើយនាងខ្លួនឯងក៏មិនដឹងថាត្រូវជួយមិនបានបែបនេះហើយនាងក៏បានរត់មកកាន់ហ្វាម៉ាស៊ីដើម្បីរយជំនួយហើយនាងក៏មានតែពងយ៉ងឈូននឹងឯងយ៉ងឈូនក៏ជិតបានទៀតគេក៏ប្រញាប់រត់មកជួយហើយគេក៏បាន តែគេមិនបានចេះចំនួនប៉ែអីច្រើនឡើយតែគេក៏អាចជួយមកគ្រាមកគ្រាបានដែរគេបានដោះមូលហេតុឃើញថាកូនសេះប៉ាចុងហ៊ីហ្នឹងគឺពិបាករំលាយអាហារហើយនៅពេលនោះទៀតសោតហេជួក៏បានញាក់ឃើញស្រោមជើងរបស់យ៉ងឈូននោះធ្លុះមកដុំដោយអញ្ចឹងហើយបន្តពីយ៉ងឈូនហ្នឹងជួយមើលអីរីររលហើយពេលដែលរៀងល្ងាចបន្តិចហេជួក៏បានមកកាន់ហ្វាម៉ាស៊ីម្ដងទៀតដោយនាងបានជូនស្រោមជើងមកគូទៅកាន់យ៉ងឈូនចាត់ទុកថាជាការអក្គុនប៉ុន្តែយ៉ងឈូន cho hay hay chu ni <laughs> pach chang oi men na nieng ko ban tok sram choe ngang na le tok tae mdong tae sra pe khnia ni e sok ko ban chou ma kan tin ni do khnia ma la hay hay chu ni ko ban lia cheing tae veng to tae inchang ban jong chhon no prom yo sram choe no yo ma tok alao yang bok ma me jong hi a ne veng pe da nieng ba da talak ma pteh vey no nieng ko ban choup khnia chou mong dong mon tam phleu hay dong mon hay ke ban dang tha jong hi ngang te ma pchoup lieng chou mong son chin inchang tae ke lang pachan mhong na ke ko ban ne yai rabiep dɨd dong tha me mok nang tae ba pche samai khlang ae ma tae no អើឡាងៗខបៃលឺថ្ងៃរួយហើយគេក៏បានដាច់ទៅផ្ទះវិញតងហ្មងណាលោដល់ពេលយប់ឡើងណែផ្ទះរបស់ស៊ុនជីណែណាប៉ាស៊ុនជីណាក៏បានមកសួរកូនថាតើឯងយះនៅតាក់តងគ្នាជំនឹងហេជូនឹងទៀតអត់ស៊ុនជីក៏តបថា អត់ទេប៉ាប៉ាសុនជីណាក៏បានប្រាប់ថាឯងឈប់និយាយរកគ្នាជាមួយនាងទៀតណានៅឱ្យកាន់តែឆ្ងាយគឺកាន់តែល្អបំផុតប៉ារបស់នាងណាគឺជាឪពុករបស់នេះអញ្ចឹងហើយឯងប្រយ័ត្នតិចទៅបើមិនចង់មកផ្លាញជីវិតរបស់ប៉ាឯងទេនោះចំណាយឯងហេជូវិញណានាងបាត់ប៉ារបស់នាងឡះមួយថ្ងៃទៅហើយនាងមិនបានដឹងថាប៉ារបស់នាងទៅណាមកណាសោះហើយសំខាន់ណាក៏មិនបានឃើញគាត់ណាតើតើមកប្រាប់នាងឱ្យបានដឹងទៀតមកលោហើយនាងពិតជាមានការបារម្ភមែនតើដល់ពេល មានតែពីអ្នកអើកូនផងហើយនៅសុខៗក៏មកបាត់ដំណឹងបានាងឯឆឹងចឹងនាងក៏គ្មានអារម្មណ៍អីនៅក្នុងខ្លួនឡើយស្របីតែពេលដែលនាងដើរមកផ្ទះវិញហ្នឹងក៏នាងដាល់តែគ្មានប្រឡឹងប្រឡាំងនៅក្នុងខ្លួនទៀតជុងហ៊ីវិញហ្នឹងពេលបានឃើញហេជូអ៊ីចឹងទៅនាងក៏មិនហ៊ានមកសួរនាំដែរនាងបានត្រឹមតែដើរតាមពីក្រោយអ៊ីចឹងទៅដល់ពេលដែលហេជូបានដកផ្្វាមកសេយងឈូនក៏បានជិះមកសួរនាំបន្តិចដល់ពេលបានឃើញទឹកភ្នែករបស់ហេជូគេក៏បានសួរតានៀមានរឿងអីមែនហេជូក៏បានប្រាប់តាមត្រង់ថាប៉ាខ្ញុំអត់មកផ្ទះប្រហែលថ្ងៃហើយហើយគាត់ក៏អត់តែកត់ទៅញុំទៀត សំសងម៉ៃពូជួយខ្ញុំផងណាជួយរបបាខ្ញុំផងរីឯចុងហីណាប៉ះបានលោកឃើញសកម្មភាពទាំងអស់ហ្នឹងនាងស្មាតាថាយ៉ងឈូហ្នឹងណាធ្វើបាបហេជូហိုင်းតាព្រោះអីឃើញហេជូហ្នឹងយោមសស្ស្ស្រហ៎នាងឡើងខំចូលមកជួយប៉ុន្តែហេជូក៏បានប្រាប់វិញថាមិនមានរឿងមិនល្អអីទេគឺនាងបានសុំឲ្យពូយ៉ងឈូហ្នឹងជួយនាងបន្តិចនាងប្រាប់បានតែប៉ុណ្្នឹងទេប្រាប់ច្រើនទៀតអាចកាត់ឡើយហើយនាងក៏បានបញ្ជាក់ទៀតថាយ៉ងឈូហ្នឹងគឺ មកដល់ផ្ទះហារបររបរនៅក្នុងផ្ទះនេះហ្នឹងឡាងលប៉លប៉ៃពេញហ្នឹងចំស័យតមានបលិះចូលមកឆៃឆៃនៅក្នុងហ្នឹងហ្មងព្រោះអីគេកំពុងតែលបីថាប៉ាហេជូហ្នឹងគេជួបកុំមីរយយើងក្លែកមកមើយ៉ងឈុនបានតែទៅគេហ្នឹងឡើងចត់បានមែនតែនហ្មងពេលនេះគេបានមកជួយរ៉ប៉ាហេជូគេបានរកអស់ពីកន្លែងមួយចូលទៅកន្លែងមួយទៀតគេដើរសូគេសូអាយឡើងពេញហ្នឹងប៉ុន្តែគេហាក់ដូចជាគ្មានទទួលបានតម្រុយអ្វីតតែសោះរឿងក៏បានកាត់មកបង្ហាយប្រ គេខ្ចិលតរៀនតសូណាគេចង់សង្អមនៅផ្ទះអានសុភើរឿងអីអញ្ចឹងណាបងស៊ូហ្នឹងណាបានអូកាលាចុងហ៊ីថាទៅរៀនហើយបានលុយទៀតរកពីណាបាននោះចុងហ៊ីដើងថាមិនចង់ទៅទេប៉ុន្តែបានលុយរៀងខែដែរហើយបានរៀនសូទៀតបែបនេះហើយនាងក៏បានជួយបងភួររបស់នាងម្ដងទៅចោដោយចុងហ៊ីបានបឡំខ្លួនធ្វើជាមនុស្សប្រុសមកកានបន្ទប់រៀនព្រោះអីបន្ទប់ហ្នឹងគឺសត្វប្រុសប្រុសហ៎បើដងម៉ូនវិញពេលតែគេបានដឹកពីបងស៊ូមកថាចុងហ៊ីហ្នឹងគឺជា គ្នានខាងណាប៉ុន្តែពេលដែលមកដល់ហ្នឹងគឺអស់សម្ពត់បាត់ទៅហើយហើយទោះបីជាគេចង់សុំចូលទៅជួបពួកម៉ាក់នៅក្នុងបន្ទប់បន្ទាយក្តារចោះក៏អ្នកយាមនៅទីនេះបានអនុញ្ញាតដែរដូចនេះហើយគឺមានតែដងមូនមកស្ងំអង្គុយនៅច្រៅនៅក្បែរនេះគេកើតថាកងតាបានឃើញជុងហីហ្នឹងចេញមកខាងក្រៅទេដងមូនហ្នឹងនិយាយពីថាតស៊ូសហាវហ្មងណាហើយគេអង្គុយចាំហ្នឹងក៏មិនអត់ប្រយោជន៍ដែរគេក៏បានយកសភើបីហ្នឹងមកស្ងំអង្គុយរៀនសូត្រនៅនឹងនេះឥឡូវយើងគិតតែមួយយងឈុនបន្ទាយទៅគេបានមកប្រាប់ដំណឹងឲ្យឲ្យជួបបានដឹងថាគេក៏ ប៉ារបស់ហេជូអត់ឃើញដូចនេះដែរហេជូឡង់ຕົនដៃຕົនជើងហ្មងណាមឡាហើយយកឈនក៏បានឲ្យកំឡាំងចើតែគេបាននិយាយថានាងកុំខ្លាចអីណាខ្ញុំនៅនៅទីនេះដែរអ្ហតាមើលទៅពួកគេតាំងពីនេះដូចជាយល់ពីចិត្តគ្នាណាតោះឥឡូវហ្នឹងឯងយើងបកមកមើលចុងហ៊ីវិញអង្គុយរៀនសុកសុកហ្នឹងគេលក់បានប៉ុន្តែពេលដែលនាងបានដឹងខ្លួនមកនាងស្រាប់តែងាកឃើញសុនជីហ្នឹងអង្គុយរៀនក្បែរនាងតែម្ដងយ៉ាងណាក៏ដោយក៏ចុងហ៊ីហ្នឹងអត់ហ៊ាននៅ ជួយ2ក្លបលប់ចេញពីបន្ទប់មកខាងក្រៅបានដងមូនវិញគេបានឃើញតរទេព្រោះអីគេចាំឡើងគេលក់បានតទៅហើយហើយចុងហ៊ីព្រះអ្នកបានចុះមកដល់ខាងក្រៅក៏ដល់ពេលវេលាដែលត្រូវបំរាមកោចឆោបានគ្មានជំរឿច្បាស់ទៀតទេចុងហ៊ីគឺមានតាចុះមកខាងក្នុងវិញនឹងឯងហើយចុងហ៊ីហ្នឹងក៏ចាត់ទុកថាខ្លួនឯងហ្នឹងសំឡាងវិញទៅចោព្រោះអីយប់នេះបាននៅក្បែរសុនជីឡើងពេញមកយប់តែម្ដងលូបានមកស្តូទៀតមកសុនជីនេះគេក៏បានសង្ងមមកផែននៅលើតុរៀ គេក៏បានផ្អែកក្បាដែរនាងឡើងរំភើបខ្លាំងហ្មងណាព្រោះអីឲ្យបានផ្អែកក្បាជាប់គ្នាប៉ិនប៉ិនអញ្ចឹងចំណាយឯដងមូនពេលដែលគេលក់មកភាំងហ្នឹងទៅពេលដែលគេភ្ញាក់មកហ្នឹងគឺម៉ោង2:40នាទីយប់ល្មមហើយអ្នកយាងវិញក៏បានគេងលក់ដូចគ្នាអញ្ចឹងហើយក៏ជាអាកាយដងមូនហ្នឹងណាលួចចូលមកក្នុងបន្ទប់រៀនបានដល់ពេលដែលបានមកឃើញចុងហៀនឹងសុនជីនបែបនេះគេឡើងផ្តុបែដងមែនតើគេប្រចានខ្លាំងណាស់តែប្រចានមិនឯក៏គេធ្វើអីមិនចាញ់ដែរ តែលាក់ខ្លួនសិនតើហើយសុនជីណាហាក់ដូចជាមើលស្គាល់ថាម្នាក់ដែលអង្គុយក្បែរគេហ្នឹងគឺចុងហ៊ីព្រោះអីណាសុនជីនឹងឆោមើលទាំងញឹមមករួយហើយគេក៏បានជឿតែក្រៅបន្ទប់ដើម្បីចូលបន្ទប់ទាំងមួយផ្លែនបើដងមូនវិញហ្នឹងក៏បានអង្គុយញញឹមដាក់ចុងហ៊ីតែម្នាក់ឯងហើយគេក៏បានកត់ថាយប់នេះគឺទុកឲ្យញុំនៅការពារនាងលុះដល់ពេលម៉ោង4ទៀបភ្លឺយើងឃើញទាំងសុនជីនហើយនឹងដងមូនហ្នឹងគេលុតតែទាំងអស់ហ្នឹងអាយចុងហ៊ីប្រែនាងបានដងខ្លួន ការផ្លើអញ្ចឹងហ្មងណាចុងហ៊ីនេះហ៊ានដល់កាទេនាងខ្លាចតែថាមាត់ម្នាក់នោះយកច្រឡំថានាងមិនមិនអីអញ្ចឹងណាតែសារតែពេលនេះនាងបានតែងខ្លួនជាមនុស្សប្រុសដល់ពេលដែលចុងហ៊ីហ្នឹងឯងចង់ដើរចូលទៅក្នុងបទវៃហ្នឹងឯងក៏ចូលមិនកើតទៀតព្រោះអីពេលនេះមានមនុស្សប្រុសពីរនាក់ឈរនៅពីមុខនាងតែម្ដងចុងក្រោយគឺមានតែចុងហ៊ីហ្នឹងឡានមកលឺតបលែកខ្លួនសិនឯងបានបានហើយដើម្បីកុំឲ្យខាតទេចុងហ៊ីហ្នឹងគាត់ទៅតែមានរៀនប៉ារ៉ាប៉ារ៉ាអ ហើយបើតងវើអញ្ចឹងអញ្ចឹងអីហារឿងអីដែលចុងហ៊ីមិនបាក់ចិត្តលើនោះហើយមិនត្រឹមតែប៉ុណ្ណឹងទេសុនជីនហ្នឹងក៏បាននិយាយទៀតថាឯងហ្នឹងមានបានដឹងខ្លួនអត់ហ្នឹងឯងខ្ជូតណានៅរងពេទ្យណឹងដែរយើងក៏បានឃើញដងមូហ្នឹងឡើងមកកានទីនេះដូចគ្នាដល់បានមកលប់ឃើញបែបនេះទៀតគេឡើងគ្រូសុនជីនខ្លាំងហ្មងណាចាំមើលបីអ្នកគេហ្នឹងជោះឡើងជោះឡើងពីណាគេបានពីណាមកទៅបន្ទាប់មកដងមូហ្នឹងក៏ស្រាប់តែបញ្ចេញក្បាច់គុនណាស់សុនជីនតែម្ដង ព្រោះតែកម្មភាពទាំងអស់ហ្នឹងគឺជាការសម័យរបស់គេអន្តាមែនទែនទៅដងមូនមិនងៀនធ្វើប ाब នេះនោះរួយមកទៀតមកគេប្រឹងនឹងចូលមកនាយ័យគ្នាជំនងជុងហ៊ីទៅហើយស្រាប់តែមានបោកកលឹកស្រីម្នាក់របស់ប៉ាជុងហ៊ីហ្នឹងបានរត់មកកាន់ទីនេះដែរនាងបានប្រាប់ទៅកាន់ជុងហ៊ីថាមានរឿងធំអីអាយ៉ៃបញ្ញាទៅផ្ទះឯលឿនទៅតែនៅពេលនេះគឺបងស៊ូហ្នឹងក៏ពួតតែត្រូវរំពើតាបងស៊ូក៏ចាប់បានថាកូនយុមីហ្នឹងបានទៅបទៅប្រលៀនអីឡើយដោយបងស៊ូហ្នឹងរួយទៅកន្លែងផ្សេងហើយក៏បានសពើរឿងធ្វើមិនដឹងអីអ៊ីចឹងណាមកលោហើយប៉ាបងស៊ូក៏បាននិយាយថា ហើយបងចឹងចឹងដែរតែបងចាំមកចូលស្លាយទៀតទេនៅរំពេិនឹងដែរជុងហ៊ីក៏បានចូលមកដល់ល្មមហើយគ្រាន់តែចូលមកដល់ភ្លាមទៅត្រូវមកផ្លែតហ្មងណាប៉ានាងមកស្ដេចឲ្យថាហើយហ្មេចអាយនឹងយកសបត់បងឲ្យទៅចូលរៀនខ្លួនឯងមែនជុងហ៊ីក៏បានឆ្លើយថាមានណាបងស៊ូអ្នកឲ្យខ្ញុំខ្លួនឯងនឹងតួចេចឹងក៏ដែរប៉ានាងក៏បានសួរទៀតហើយឯងយចេះតែលើកដៃយករួយដែរអ្ហហើយខ្លួននេះជាស្រីទេហ៊ានក្រៅផ្ទះពេញមកយប់ផងជុងហ៊ីនេះក៏បាន พ่อมาเตเรียนได้ป้าจุงฮีก็និយាយទាំងខំថាណែយើងខំឲ្យលុយទៅរៀនហើយគាត់ទៅអកូនយើងតែឯងនេះតមកតែបបាច់រួយហើយគាត់ប្រឹងនឹងវាจุงฮีម្នាក់ទៀតប៉ុន្តែจุงฮีក៏បានបកកាយថាខ្ញុំបានធ្វើអីខុសហេป้าក៏មកចេះកំហឹងដាក់ខ្ញុំមករួយហើយจุงฮีក៏បានចូលទៅក្នុងបន្ទប់ចាក់សារ lang จอมយ៉ាងណាក៏ដោយป้าจุงฮีហ្នឹងណាស់តែចំណេះចង់ចូលទៅវាក្នុងបន្ទប់អញ្ចឹងណាមានអីម៉ាក់จุงฮีក៏បានចេញទៅយកសារមកបារឲ្យរួយហើយក៏បានចាក់ចូលទៅក្នុងបន្ទប់របស់จุงฮีតែម្ដងគាត់ថែមទាំង តើបងអាយកើតមកត្រូវក៏មកងាយដូចជាសម្រាមចឹងតើលាអាយគាត់តែស្លាប់តែនៅក្នុងពោះយើងមកម៉េចហើយអាយកើតមកធ្វើអីតាប្រើគាត់ស្លាញ់កូនហើយខំប្ដីដល់ពេលធ្វើអីប្ដីមិនបានក៏ក៏បានជាគំហងដាក់កូនចឹងហ្មងតើប៉ាចុងហ៊ីឯណេះវិញពេលតែបានឃើញចឹងតើគាត់ក៏ចាប់រឿងចុងហ៊ីតើណាមួយក៏ក៏បានដឹងដែរថាម៉ាក់ចុងហ៊ីនឹងចង់ថាអាយគាត់ហើយបន្តពីនោះទៀតមកម៉ាក់ចុងហ៊ីនឹងវាយកូនរួយហើយក៏តាំងមកខូចចិត្តខ្លួនឯងហើយគាត់បានសួរកូនថា កូនអိုင်းជឺដៃអត់ចុងហ៊ីហ្នឹងក៏ណាស់ទៀតនាងក៏បានឆ្លើយថាខ្ញុំបានឈឺទេបើមួយឯងហៅខ្ញុំរហូតតែអីពាកសម្ដីទាំងអស់ហ្នឹងគេតែធ្វើឲ្យម៉ាក់ចុងហ៊ីហ្នឹងឈឺលើសដើមហ្មងណាពេលបានឃើញអញ្ចឹងទៅនឹកឃើញទៅខ្លួនឯងកែពីតូចដែរបារឲ្យនិយាយទៅជីវិតកែពីគ្នាមានតែប៉ុណ្ណឹងឥឡូវយើងងាកមកមើលបងស៊ូឯនេះវិញឥឡូវហ្នឹងគេបានមកដល់សាលារៀនហើយហើយដង mu ហ្នឹងគេជ្នាក់ជួយលាបជើងឲ្យបងស៊ូគេស្រីឡើងដេ បានປາគេហ្នឹងដល់រឿងហ្នឹងបានអញ្ចឹងកើតសាប់សាប់ទៅປາគេដោយប៉ូលីសសើមកកើតអញ្ចឹងណារំពេយហ្នឹងដែរដងមូនឯនេះក៏បានឆ្លៀតដាក់បងស៊ូថាមិនតៃទៀតដោយសារតែបងស៊ូហ្នឹងឯបានចុងហ៊ីរបស់គេធ្វើមកវាឯដែរនោះហើយដងមូនឯងហ្នឹងរាប់អានពួកម៉ាក់សម្លងបងអូនស្រីគេមែនហ្នឹងបានបានតៃទៀតមកសុនជីនក៏បានសុំមកនិយាយគ្នាជាមួយដងមូនបន្តៃដោយសុនជីនហ្នឹងបាននិយាយថាតុងវើដែលដងមូនធ្វើដាក់ចុងហ៊ីរងថ្ងៃហ្នឹងគឺមិនមែនចេកដ ខ្លួនអាមៃនឹងហើយអាមៃប្រង់ຕົកចុងហីហ្នឹងណាក្បາຍខ្លួនតែម្នាក់ឯងមែនទាំងដែលខ្លួនឯងហ្នឹងមិនបានស្រឡាញ់គេសោះហើយពេលនោះទៀតសាអត់សុនជីហ្នឹងណាសោះតែនិយាយថាដងម៉ូហ្នឹងគឺមិននៅក្នុងកៅផ្នែករបស់ចុងហីឡើយប្រាំម៉ៃក៏ប្រាប់ទៅដងម៉ូហ្នឹងណានៅតែតាមស្រឡាញ់ចុងហីអញ្ចឹងហើយចំពោះនៅប្រកនេះដែរយើងឃើញហេជូហ្នឹងណានៅតែគ្មានអារម្មណ៍រៀនចូលទៀតអញ្ចឹងចុងហីឯនេះពេលរាប់បានឃើញពួកម៉ាក់ខ្លួនឯងបែបនេះនាងពិតជាបារម្ភខ្លាំងណាស់ហើយស្រ ហើយយោដូច្នេះហើយប្រដាល់ម៉ៅហេជូត្រូវសម្រាជុងហ៊ីក៏បានយកបាយរបស់នាងមកឲ្យហេជូញ៉ាំតែម្ដងនាងបានប្រាប់ថាទោះបីជាមិនឃ្លានហើយក៏លើកមិនចោកដៅចោហេជូហ្នឹងហ្នឹងក៏ចេះតែញ៉ាំឲ្យពេញពេញពោះទៅកុំឲ្យឈឺកពះបន្ទော်ពីហ្នឹងទៀតមកយើងក៏ឃើញជុងហ៊ីហើយនឹងមិត្តរបស់នាងបានមកកានហ្វាម៉ាស៊ីដើម្បីតែ ng សម្លៃអនាម័យហើយជំនន់នងក្មៃស្រីស្រីឯียนខ្លាំងណាស់ពួកគេមកតែងឃើញនិយាយថាតែ ng សម្លៃផងនោសុកចិត្តតែសេះក ពួកគេក៏បាននាំគ្នានិយាយណាត់ហេជូព្រោះអីហេជូហ្នឹងអត់ឃើញបាយនឹងគេទេហើយចុងហៀក៏បាននិយាយថានាងអត់ដឹងថាហេជូហ្នឹងមានរឿងអីសោះនាងសួរទៅហ្នឹងក៏មិនប្រាប់ទៀតហើយបាយហ្នឹងក៏ញ៉ាំមិនសូវបានអញ្ចឹងទៅអាណាត់ពួកមកដែរយងឈូនប្រើបានដឹងរឿងរ៉ាវទាំងអស់ហ្នឹងហើយគេពិតជាបារម្ភខ្លាំងណាស់អញ្ចឹងហើយនៅពេលល្ងាចឡើងគេក៏បានបង្ហើបប្អូនរបស់គេហ្នឹងឲ្យជួយគេបន្តិចទៅហើយប្អូនយងឈូនហ្នឹងឆ្លាតខ្លាំងណាស់ពេលដែលនាង ហើយអមមានពេលធ្វើមហោបនឹងញ៉ាំឡើយហេជូដឹងចឹងក៏បានហៅប្អូនរបស់យ៉ងឈុនហ្នឹងឲ្យចូលទៅក្នុងផ្ទះរបស់នាងប្អូនយ៉ងឈុនឯនេះហ่ะក៏បានធ្វើសញ្ញាបងរបស់នាងបានដឹងថាឥឡូវហ្នឹងគឺអូខេហើយហើយនៅពេលដែលពួកគេតាំងពីអ្នកកំពុងតែញ៉ាំហ្នឹងដែរប្អូនយ៉ងឈុនក៏បាននិយាយថាបើសិនជាហេជូអត់ញ៉ាំហ្នឹងគឺក៏អត់ញ៉ាំដែរហើយបើសិនជាចាំឲ្យនាងញ៉ាំគឺហេជូហ្នឹងត្រូវញ៉ាំមួយម៉ាត់ហើយនាងវិញក៏ញ៉ាំមួយម៉ាត់តោះតែ ណ៎ណែវ៉ើយញ៉េះគេឈោះមើតាំងធូរទ្រងខ្លាំងណាស់ឥឡូវយើងងាកមកមើផ្ទះចុងហ៊ីបន្តិចវិញម៉ាក់ចុងហ៊ីហ្នឹងក៏បានដើរចូលមកប្រាប់កូនគាត់ថាហេម៉េចហ្នឹងអត់ស្លៀកពាក់ជាមនុស្សប្រុសប្រឡំខ្លួនចេញទៅបន្ទប់រៀនទៀតទេម៉ែកូនគេឯងគេប្រាប់គ្នាតែអញ្ចឹងរួយហើយហៅគេក៏បានឲ្យលឺចុងហ៊ីមកចំនួនដើម្បីឲ្យចុងហ៊ីហ្នឹងទៅទិញសម្បត្តិបានចូលបន្ទប់រៀនហើយបានសួរបួនដល់គេទៅតែចុងហ៊ីមិនងៀនទៅនឹងខ្លាចតាប៉ានាងវាយនាង អាមวดអើខ្លួនឯងលហោគ្មានខ្លាចអីសោះឥឡូវធ្វើឲ្យអើឯងឃើញលទ្ធផលទៅមើលឯងវិញរៀនអីបកាយអើហើយមើលមោងផងណាមកផ្ទះវិញឲបានមុនម៉ោង5:00កោចឬអត់ដូច្នេះហើយចុងហ៊ីក៏បានចាប់ចាំខ្លួនយ៉ាងស្អាតដើម្បីមកទេញសម្បទចូលទៅរៀននៅក្នុងបន្ទប់សិក្សាហើយនៅពេលណឹងដែរចៃដនំមែនតែក៏បានជួបគ្នាជំនងស៊ុនជីនហើយនាងក៏ត្រូវបានស៊ុនជីនប្រាប់ប្រធានទៀតស៊ុនជីនបានសួរថាឲ្យឯងអាចចូលមករៀនជាមួយបងទៀតទេតែឥឡូវគេមានសម្បទចូលរៀនបន្ទប់ផ្សេងអីស្រួលបួលឡាបន្ទាប់មកទៀតមកស៊ុនជីនក៏បានសូមជួបចុងហ៊ីបានតែក្នុងរយៈពេលពីមួយខែ ហើយហើយកាលឡើងដែលជួបគ្នាហ្នឹងគឺនៅលើដំបូលអាកានេះឯងស្រោពេលគ្នានេះបងស៊ូហ្នឹងណាលួចស្ដាប់ឬសោអគេក៏បានយកព័ត៌មានមួយនេះមកប៉ះអីដងមុនបានដឹងនិយាយទៅដងមុនដឹងរាល់ដងគឺព្រោះតែមានរនុក្នុងជាបងស៊ូហ្នឹងឯងហើយបងស៊ូថ្ងៃណាគេមកបន្ទប់រៀនអីខ្លួនឯងឯណានៅយប់នេះដែរយើងក៏បានឃើញហេជូហ្នឹងបានអៀវប្អូនរបស់យ៉ងឈុនមកឲ្យយ៉ងឈុនវិញព្រោះអីពេលនេះអ្នកបានគេលក់បាត់ទៅហើយហើយនៅកំឡុងពេលហ្នឹងយើងក៏ឃើញមាន លុះនៅរយៈពេល២ឆ្នាំក្រោយមកទៀតមកយើងក៏បានឃើញចុងហ៊ីហ្នឹងណាឡើងមកជួបសុនជីនៅលើតាបូលហ្នឹងឯងសុនជីណាត់ជួបហ្នឹងណាគឺព្រោះតាគេចង់ឲ្យវិញ្ញាសាប្រឡងឲ្យចុងហ៊ីយកតារៀនហ្នឹងឯងគេឡើថាវិញ្ញាសាទាំងអស់ហ្នឹងណាបានជួយចុងហ៊ីខ្លះឯងអ៊ីចឹងណាហើយពួកគេតាំងពីដើមតើនាយកគ្នាបានបន្តិចដងមូនហ្នឹងក៏បានមកកានទីនេះគេមកហ្នឹងណាគឺចង់មករំខានពីអ្នកហ្នឹងឯងហើយដងមូនហ្នឹងក៏ធ្វើលែជាសុំឲ nga ka thua che ro nak kheu vithi <laughs> da srai hay ruoy hay ka ban da srai son chien meu vey eng chong te mhong te lang sam mhong ha hay sai rưeng ka ban kat mao tngai pralong chot mie leuk te pi tae mdong chong hi samachat nang pralong khlang na pro ei alau nang neang rian cheh chien mon ho chumnai ai nea ptea roba chong hi nea veing mak chong hi ban hau ai chien ot sok nang hay ma thua sok ai ko da ptea tae mdong hay mie chien ot sok nang hay da ko ang nang ban lop khoeng hay chu hay nang jong chon nang ka pi yok mai nu ho ma lang hay nea pe ni ka ko ban nyei dam puok ke nang prab ai mak ko dei mie chong hi ban dang dae ប្អូនអ apel លងឡៅប្រយចុងហីចេញមកពីប្រឡងវិញនោះនាងក៏បានឈ្រៀតមកផ្ទះរបស់ហេជូបានតៃដល់ពេលដែលមកដល់ក៏បានឃើញហេជូហ្នឹងឡើងថ្មងថ្មងឡើងភ្លက်ភ្លាំងនាងក៏បានសួរនោមតើតហេជូហ្នឹងមានរឿងអីមែនហេជូនាងក៏បានសម្រេចចិត្តប្រាប់ប្អូនចុងហីបានដឹងថាប៉ារបស់នាងមិនដំណើរទៅຢູ່ថ្ងៃមកហើយរួយហើយក៏បានសុំឲ្យចុងហីហ្នឹងជួយលាក់រឿងនេះជាការសម្ងាត់ផងចុងហីនាងដងតើលាក់ឲ្យហើយប៉ុន្តែចំពោះសុនជីន1នាងសុំឲ្យ ពលិផងចឹងហើយគេក៏ចិត្តតែប្រាប់តើខៃឡូថាសុនជីហ្នឹងអាចជួយអ្វីឱ្យជួបានហើយនាងក៏មិនភ្លេចសុំឱ្យសុនជីហ្នឹងរក្សាការសម្ងាត់ឱ្យនាងផងសុនជីនេះវិញគេដឹងតែជួយឱ្យលោកបានមកសន្ទូរទៀតមកពេលតែសុនជីមកដល់ផ្ទះវិញនោះគេក៏បានលឺសូប៉ារបស់គេហ្នឹងក៏ប៉ុន្តែនាយកទូរសាគឺប៉ាហេជូហ្នឹងត្រូវបានដោះលែងហើយគាត់ណាមានភាពស្អាតស្អំដែលគាត់ហ្នឹងមិនមែនជាជនកុមមីអីឡើយសុនជីនេះវិញគេមិននឹកស្មានថាហេជូប្រហែលថ្ងៃហ្នឹង គេស្រាប់តែឃើញយងឈូហ្នឹងឯប៉ាហេជូចូលទៅខាងក្នុងផ្ទះហើយនៅខណៈពេលនឹងដែរក៏មានបងរ៉ម្នាក់នឹងក្លំតាមលើផ្ទះហេជូលោហូតបងរ៉ម្នាក់ហ្នឹងដែរក៏បានស៊ុនជៀនដូចគ្នាគម្លេចមកប៉ាហេជូអានេះវិញគាត់មានរបួស lang ពេញខ្លួនព្រោះអីមករយៈមូនហ្នឹងគាត់ជាប់ Google ហើយគាត់ក៏ត្រូវគេវាយដំចំចំធាក់ lang ខ្លាំងដល់ពេលតែគាត់ចេញមកខាងក្រៅខំໄວ້ນោះសម្ណាងល្អមែនទែនគ្នារបស់យងឈូហ្នឹងបានមើលស្គាល់ចឹងហើយពួកគេក៏បានទូរស័ព្ទទៅយងឈុនដឹងមកពីបែបនេះអាយបានជាយងឈូហ្នឹងជួយនាំប៉ាហេជូមកកាន់ផ្ទះបាននោះរីឯស៊ុនជៀនឯណេះវិញគេ អ្នកចូលទៅខាងក្នុងផ្ទះឡ ாய் ដល់គេនៅចាំមកផ្ទះហេជូ lang យូឡាងចុងហ៊ីដល់ចែងពីបទៅប្រៀនតម្លាប់ផ្ទះໄວ้นឹងបានឃើញអញ្ចឹងហើយនាងក៏បានមកសួរនាំគេបន្តិចស៊ុនជីនក៏បានប្រាប់វិញថាប៉ាហេជូបានតម្លាប់ផ្ទះໄວ้นេះណាហើយខ្សែរឿងក៏បានកើតមកថ្ងៃបានជប់ការប្រឡងតែម្ដងសោះម្នាក់ម្នាក់ lang ធូត្រង់ដូចក៏ដកបឡាចែងពីត្រង់អញ្ចឹងលុបពេលដែលហេជូនៅតែពីរអ្នកចំណងចុងហ៊ីនាងក៏បានប្រាប់ឱ្យចុងហ៊ីបានដឹងទៅថាប៉ារបស់នាងបានតម្លាប់ផ្ទះໄວ้นេះហើយទាំងដែលធៀបពិតចុងហ៊ីបានដឹងរួចបានឥឡូវយើងនិយាយមកមើលស៊ុនជីនបន្តិចពេល គេកែបានលឺសូពីបងសូមកថាយ៉ងឈូនហ្នឹងគឺធ្របជាជើងកាងមែនអាចងហើយជើងកាងត្រូវប្រមាណនៅក្នុងភូមិស្រុកហ្នឹងណាសូតតែស្គាល់យ៉ងឈូនទាំងអស់ມັນត្រូវតតែប៉ាហ្នឹងទេប្អូនរបស់យ៉ងឈូនរាល់ថ្ងៃហ្នឹងគឺមិនមែនជាប្អូនឡើយគឺជាកូនគ្រាន់តែបានដឹងព័ត៌មានហ្នឹងហើយព្រែកចេញពីសាលាភ្លៀងសូនជីហ្នឹងក៏បានមករកយ៉ងឈូននៅកន្លែងគេធ្វើការតែម្ដងរួយហើយគេក៏បាននិយាយថាខ្ញុំដឹងហើយថាលោកបានជួយហេជូខ្ញុំអរគុណច្រើនតែសុំលោកប្រ ខ្ញុំលឺថាអាយគឺជាកូនមេប៉លីសហើយហើយមកនិយាយគ្នាចំណងជើងការដូចជាខ្ញុំអញ្ចឹងតែមានគេឃើញទៅណែអាល្អិតក៏មកធ្វើខាងមកខ្ញុំណាទៅឥឡូវនេះទៅផ្ទះតារានសុលវិញទៅទៅហើយព្រាមព្រាមនឹងដែរហេជូក៏បានមកការទីនេះដូចគ្នាដូចនេះហើយសុនជីនហ្នឹងហេជូហ្នឹងក៏បានមកនិយាយគ្នាបន្តិចដោយសុនជីនបានសុំកំឲ្យហេជូហ្នឹងរាប់អានយ៉ងឈុនទៀតអីព្រោះអីគេលឺមកថាយ៉ងឈុនហ្នឹងមិនមែនជាមនុស្សល្អប៉ុន្មានឡើយប៉ុន្តែហេជូនេះបានគិតអញ្ ហើយនឹងពេលដែលខ្ញុំមានទុកលំបាកនោះខ្ញុំគិតថាគាត់គាត់គឺជាមនុស្សល្អខ្លាំងណាស់ហើយបន្តពីការសន្តានញាមួយនេះរួចពេលដែលសុនជីនមកដាល់ផ្ទះវិញហ្នឹងហាក់តែអើផ្ទះមកកំភ្លៀងយកហ្មងណាប៉ាសុនជីនហ្នឹងបានសុខថាហេតុអីបានជាអាចចេះតែដើរផ្ទះអាអ្នកកូម៉ូនីហ្នឹងអញ្ចឹងហ៎ឯងហ្នឹងចង់មកផ្លាញជីវិតឪឯងមែននេះហាក់គឺបានន័យថាបរាដដែលលបលលបលនៅពីមុខផ្ទះរបស់ហេជូហ្នឹងគឺជាបលិសហ្នឹងឯងហើយពេលដែលបានឃើញសុនជីនអញ្ សោះបានដឹងគ្រូបតុកធ្នាក់សុំទេស្ណារមួយសិនព្រោះអីមានកូនសិស្សស្រីម្នាក់ដែលធ្វើឲគាត់ពិតជាខកចិត្តខ្លាំងណាស់ដែលម្នាក់នោះក៏ជាហេជូព្រោះអីពេលនេះនាងប្រឡងបានលេខ1ទេហើយស្របតែយកចំណាត់ថ្នាក់លេខ30នៅក្នុងថ្នាក់ហ្នឹងក៏យកមិនបានផងហើយឲ្យគ្នាហ៊ានបកាយមិនកើតបើមករយៈហ្នឹងអាឡែងតែខ្វល់ចិត្តរឿងអូវហ៎បន្ទរមកទៀតមកលោកគ្រូបតុកធ្នាក់ក៏បានបដិសាសន៍ជុងហីវិញព្រោះអីនៅពេលនេះជុងហីរៀនបានលេខល្អខ្លាំងណាស់គឺជុងហីរៀនបានលេខ7នៅក្នុងចំណោមសិស្ស64នេះអូឥឡូវហ្នឹងគេរៀនឡើងលេខទេណាជុងហីនេះ សមាជិតខ្លាំងណាស់អញ្ចឹងហើយព្រះនាងបានមកដល់ផ្ទះវិញនោះនាងក៏បានយកចំណាក់ឋានហ្នឹងយកមកអួនមាក់ប៉ាឲ្យបានខើញមាក់ចុងហ៊ីទៅវិញក៏បានជឿដែរគាត់គិតថាចុងហ៊ីហ្នឹងប្រឡងផ្នែកគាត់ចុងហ៊ីនាងក៏បានប្រាប់វិញថាបើម៉ាក់មិនជឿទេម៉ាក់ទៅសួរគ្រូរបស់ខ្ញុំទៅដល់ពេលបានដឹងចឹងហើយម៉ាក់ចុងហ៊ីសមាជិតខ្លាំងណាស់គាត់បានហៅឲ្យមីងចុងហ៊ីហ្នឹងមកជួយមើលជួយអុសជាមួយគ្នាទៀតផងហើយនៅពេលនេះអ្វីដែលចុងហ៊ីចង់បានណាគឺនាងចង់បានពីតរសាក៏ដូចជាពីលឹកទឹកចិត្តពីប៉ារបស់នាងនាងក៏បាននិយាយទៅកាន់ប៉ានាងថាប៉ាមានឃើញអត់មនុស្សស្រីក៏អាយ៉ា បក្កែបានដែរប៉ុន្តែបាជុងហ៊ីដូចជាមិនបានខ្វល់ខំហ្មងណាគាត់ក៏បាយជាសួរបងស៊ូវិញថាតាបងស៊ូហ្នឹងទៀតបានលេងប្រមាណខែហ្នឹងបងស៊ូវ៉ាគាត់តែឆ្លើយថាដោយតែរ ᱣ ដងចឹងបាហើយរ ᱣ ដងហ្នឹងមិនលើស40ជាងហី langbih បាទថ្នាក់ទៅហើយបាជុងហ៊ីគាត់ lang ក្តៅឆេវហ្មងណាម៉ាក់ជុងហ៊ីក៏បានខ្វល់ក៏អត់វាយកូនមើលឥឡូវហ្នឹងធ្វើតែសាជុងហ៊ីបន្តិចមើលនេះកូនក៏ខំរៀនបក្កែផងហើយផ្ទះរបស់ពួកគេមិនដែលមានពីណាគេរៀនបានលេងល្អចឹងទេណាបាជុងហ៊ីអានេះមាត់រឹងខ្លាំងណាស់គាត់ក៏បាននិយាយថាឯងនេះអត់ជាមនុស្សសីធិទៅទៀតនិយាយទៅ គឺគាត់អត់ព្រមទៅសាតារ៉ែលរួយមកទៀតគាត់ប្រឹងនឹងហុយលុយទៅឲ្យចុងហ៊ីចាយខ្លះប៉ុន្តែចុងហ៊ីក៏បាននិយាយវិញថាខ្ញុំអត់បានចង់បានលុយនឹងហ្នឹងឯងប៉ាខ្ញុំសុំតែមួយយ៉ាងឯងសុំប៉ាចាក់ទុកខ្ញុំមកដូចជាបងស៊ូដែរអើប៉ាចុងហ៊ីមិនបានចង់ទេគាត់ក៏បានកង្វក់លុយទៅឲ្យចុងហ៊ីរួយហើយក៏បានដើរទៅក្នុងបន្ទប់បានហើយឲ្យលុយកូនទៅដូចយ៉ាប់ជាងឲ្យអ្នកសុំទានទៅទីនេះបែបនេះហើយហោចុងហ៊ីឡើងតូចចិត្តជាមួយនឹងប៉ារបស់នាងខ្លាំងណាស់នាងក៏ ទោះ​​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  តែពេលមានគេមានអាយុផមតសៅឯងតើនៅតែឯងចឹងបានតសៅយើងមកមើលម៉ាក់កូនគេពីរនាក់នេះវិញពួកគេហាក់កំពុងតែនិយាយត្រូវគ្នាសបើមណាហើយចុងហ៊ីហ្នឹងហាក់កំពុងតែសុំទិញអាវថ្មីខោថ្មីហើយសំខាន់ណាកអាវថ្មីហ្នឹងគឺសុំកអាវ brand ទៀតណារឿងក៏បានកាត់មកបងឯងពីមីរបស់ចុងហ៊ីបានតែកយំហ្នឹងគាត់បានកេងទេគាត់បានចូលមកសងំនៅក្នុងរោងចាក់ឯណែតែគាត់ហ្នឹងបានកាត់អាវត្រាប់ក្នុងម៉ូថ្មីមួយទៅឲ្យក្មួយសំរាប់ចាក់របស់គាត់ចុងហ៊ីពេល លោកនាយកសាលាហ្នឹងបានប្រាប់តាកានគ្រូកណិតគាត់ថាប៉ាហេជូហ្នឹងគឺជាពួកកូនមុននេះអញ្ចឹងហើយកូនធ្វើល្អដាក់ហេជូខ្លាំងពេកលក្ខណៈថាស្អប់អឺធ្លីដល់កូនហ្មងណាទាំងដែលកូនហ្នឹងគឺជាគ្មានគ្នាបានដឹងអីសោះលោកគ្រូកណិតដែលជាគ្រូបតុកធ្នាក់ហ្នឹងគាត់អាចណាត់សោះដែរប៉ុន្តែក៏ក៏ត្រូវធ្វើតាមលោកនាយកដូចគ្នាហេតុនេះហើយព្រែគាត់ដល់ម៉ាងជូបងរៀនហើយសើដែលឡាធ្វើលំហាត់អត់ចាញ់នោះគាត់ណាប្រឹងណាស់ដាក់ពិន័យដោយការពីឡើងមុនមកវិញដល់អញ្ច ពីពាកសំដីរបស់ហេជូហ្នឹងឡែកមានប្រសិទ្ធភាពទៀតហើយយ៉ាងណាក៏ដោយចុងក្រោយទៅលោកគ្រូក៏បានសោះសោះហ្នឹងដាក់ចូលតុកវិញចុះរួយហើយក៏បានឲ្យហេជូហ្នឹងជានិច្ចទទួលពីនៃចំនួនវិញតើព្រមដែរអត់ហេជូហ្នឹងសុខចិត្តព្រមទទួលប៉ុន្តែសូមឲ្យមិនមែនជាការផ្ដាត់ឲ្យក្នុងហ្នឹងឡើយនាងសូមជួយកដាក់ពីនៃផ្សេងវិញអញ្ចឹងណាមានអីលោកគ្រូគាត់អូខេអន្តើដែរគាត់បានឲ្យហេជូហ្នឹងរត់ចំនួន100ជុំហើយលោកគ្រូហ្នឹងក៏បានសួរសោះសោះទៀតគាត់ថាមានពីណា គេម្នាក់ហ៊ានហៅមាត់អីស្របតែម្នាក់ដូច្នេះហើយលោកគ្រូបន្តុកធ្នាក់ក៏បាននិយាយតទៀតម៉េចហេជូអាយមានបានឃើញអត់ពួកវាគ្មានពីណាគេម្នាក់ដឹងខ្លួនឯងទេអញ្ចឹងហើយអាយនឹងឲ្យស្គាល់កន្លែងខ្លួនឯងផងរួយហើយក៏ក៏បានដេញហេជូនោះចេញទៅរត់តើបើចុងហេវិញនឹងត្រូវមើលភៀបអយុត្តិធម៌នឹងមិនបានទៀតទេនាងក៏សុខចិត្តចេញទៅទទួលបុណ្យឯជំនឹងហេជូដែរចុះដែរនៅពេលនឹងដែរនៅខាងក្រៅនឹងមិនកំពុងតែភ្លៀងទៀតនេះលោកគ្រូដាក់បុណ្យដូចជាមិនបានគេត ហើយតាមពិតទៅលោកគ្រូប៉តុកថ្នាក់អ្នកណត្តពួកគេដែរតែគាត់ក៏ពឹងតែតាមឆោមើលពួកគេតាំងពីអ្នករថលហូតលុះដល់ពេលដែលជុងហ៊ីរត់គ្រប់ជុំហើយនាងក៏អាយតឡាប់ទៅផ្ទះវិញបានហើយពេលដែលជុងហ៊ីដាចេញមកផ្ទះវិញនោះដងមូនក៏បានមកទៅទូឆានឲ្យព្រោះអីគេបានលើសូពីបងស៊ូមកថានាងទៅបានគ្រូពីណៃនិយាយទៅបងស៊ូនោះបារាំពីគេខ្លាំងអើយសានខ្លាំងចំណាយអែឲ្យជួអីនេះវិញក្រាន់តែរត់គ្រប់ជុំហើយនឹងដាលែងរួយល្មមនាងក៏ពងតែលះលហៃស្ណាប់ផងហើយត្រូវមករត់ចឹងទៀតហើយ lang អកកឡាំងពីខ្លួនអាលិញបន្ទាប់ពីនោះទៀតមកពេលដែល he ba ma da ផ្ទះវិញហើយនាងក៏ស្អាប់តាមានគំនិតថានាងមិនសមណាស់ដែលចិត្តទៅហេជូចាអញ្ចឹងសាបែបនេះហើយនាងក៏បានរត់ទៅលោកមកកានសាលារៀនវិញប៉ុន្តែពេលដែរមកដល់ហ្នឹងមិនបានឃើញហេជូផងហេជូហ្នឹងមិនបានចាំមកផ្ទះបាត់ទៅហើយហ្នឹងលុះដល់ពេលដែលចុងហ៊ីដើរសម្រាប់ផ្ទះវិញនោះនាងស្អាប់តាបានឃើញហេជូហ្នឹងក៏ប៉ុនទៅនៅក្នុងហ្វាម៉ាស៊ីទាំងលងាញွញណាហើយយើងឈូហ្នឹងក៏ចេះជួយមើលថែយ៉ាងយកចិត្តទុកដាក់បែបនេះហើយចុងហ៊ី រឿងអីដែរយងឈូនណែណាគេក៏បានជួយជូតទឹកភ្នែកឲ្យហើយក៏បានអោបលងលំជុងហ៊ីឃើញចុងទៅនាងឈោមមើលឡើងភ្នែកផ្អើលហ្មងនិយាយទៅដូចមិនដ alé ឃើញគេមានស្នេហាអញ្ចឹងណាលូបានបន្តិចទៀតមកយើងក៏បានឃើញអេសុកហ្នឹងមកកានទីនេះដែរដល់ពេលដែលនាងបានឃើញជុងហ៊ីឈោផ្លឹកផ្លៀងនៅគ្នហាងអញ្ចឹងទៅនាងក៏បានដើរមកសួរថាអេជុងហ៊ីមកធ្វើស្អីគេហ្នឹងជុងហ៊ីឯនេះវិញមិនបានចង់ឲ្យអេសុកហ្នឹងចូលទៅខាងក្នុងហ្វ ងានយើងបានដឹងថាគូទៅសួរអីឡើយកើតចុះកើតឡើងទៅអ្នកក៏ធ្វើជាសួរថានិយាយចឹងមានបានឃើញបោះព្រោះរបស់ខ្ញុំនៅហាងកាហ្វេដែរអត់អេសុកក៏ស្មានតែថាចង់សួររឿងអីអីតើដល់ពេលលើសំណួរនឹងហើយអ្នកក៏បានសួរវិញហើយថៃបានមិនសួរយើងចឹង បងយ៉ងឈូនហ្នឹងគឺជាបារះតែម្នាក់គត់ដែលយើងតាក់ទង៥ចឹងហើយនាងក៏បានដាល់ទៅកាន់ហ្វាម៉ាស៊ីវិញទៅលុះដល់ពេលដែលនាងដាល់ចិត្តមកដាល់ហ្នឹងក៏រៀងភៀងលមុំហើយពេលនោះទៀតសោតហេជូហ្នឹងក៏បានជិះពីខាងក្នុងមកដែរបឡាហើយអេសុក៏បាននិយាយថាហេជូយើងប្រាប់អែងប៉ុន្មានដងហើយឲ្យអាយហ្នឹងនៅឆ្ងាយពីបងយ៉ងឈូនរបស់យើងស្រាប់តែយ៉ងឈូនហ្នឹងក៏បានជិះមកខាងក្រៅដែរហើយក៏បាននិយាយថាអាយហ្នឹងឯងដែលជាអ្នកនៅឆ្ងាយអេសុពេលបានឃើញពីអ្នកហ្នឹងជិះមកពីខាងក្នុងជាមួយគ្នាអ៊ីចឹងនាងក៏បានសួរថាអ្នកទាំងពីរធ្វើស្អីគ្នានៅខាងក្នុង យងជោនោះក៏បានប្រាក់វិញថាហេមានធ្វើអីទៀតគឺបងលក់ថ្នាំនឹងហ្នឹងឯងរីឯហេជូឯនេះវិញហ្នឹងមិនបាននិយាយប្រែច្រើនឡើយនាងក៏បានដាចេញមកផ្ទះវិញទាំងឈឺជើងលុបទៅតែនាងដាចេញមកដោះផ្ទះនាងក៏បានឃើញចុងហីហ្នឹងឯទៅឈរចាំតាមផ្លូវដោយចុងហីហ្នឹងឯចង់សួរនោបាន់តៃថាតាហេជូហ្នឹងអាចអីណាហីហេជូក៏បានតបថាខ្ញុំអត់អីទេហើយអរគុណច្រើនទេណាដែលចុងហីឯងទទួលពីណៃជាមួយខ្ញុំជាបន្តមក ហើយតាមឯងមកជួយភ័យជួយនឹងទេប៉ុន្តែសូនជីនឹងគាត់ខាំងចិត្តខ្លួនឯងមិនបានតោះតើស្អគេក៏បានមកសុសសោកទៅពីប៉ាហេជូរួយហើយគេក៏បាននិយាយទៀតថាបើសិនជាមានរឿងអីចង់ឲ្យខ្ញុំជួយប្រាប់ខ្ញុំណាឥឡូវយើងងាកមកមើលចុងហ៊ីអានេះវិញពេលនេះហមានរបស់នាងកំពុងតែច្បាក់ជើងឲ្យហើយក៏ហូនជើងនាងឡើងរឹងអស់លាញហើយប្រៃរត់ច្រើនចំទៅយោហើយពេលនោះឯងដែលយើងទៅតើបានដល់ថាមីងរបស់ចុងហ៊ីហ្នឹងគឺជាឈ្នុលបំរើនៅក្នុងផ្ទះនេះគ្រាន់តែ បានធ្លាមកឃើញពួកគេតាំងពីនេះដល់ឃើញពីរអ្នកមីងក្មួយនឹងត្រូវគ្នាទៅអ៊ីចឹងទៅគាត់ក៏បានសួរថាឯងនំគ្នាធ្វើស្អីនឹងពីរអ្នកហ្នឹងអាចត្រូវគ្នាសបើមហ្នឹងអ្នកភោងផង់លបងជាមួយហ្នឹងគាត់ថាឯងគឺជាកូនរបស់មីងឯងហៃចុងហ៊ីញឹមក៏បាននិយាយលេងជាមួយក្នុងម៉ាក់នាងវិញអ៊ីចឹងហ្នឹងខ្ញុំមិនមែនជាកូនរបស់មីងទេហ៎ខ្ញុំខំតែគាត់ថាខ្ញុំគឺជាកូនរបស់គាត់អន្តាមានអីម៉ាក់ចុងហ៊ីចាក់បារវិញបារយអឺឲ្យឯងដឹងបានយ៉ាងម៉េចវាគឺជារឿងអាចក នេះប៉ាចុងហ៊ីគាត់ក៏បាននិយាយប្រាប់គាត់បានប្រាប់ថាគាត់ទើបតែមកពីជួបប្រជុំជួបនឹងមេភូមិហើយគាត់ក៏បានដឹងរឿងមួយចំនួនគាត់ប្រាស់បានតែប្រパーនឹងទេរួយហើយក៏បានប្រាប់ឯចុងហ៊ីហ្នឹងហ្នឹងឲ្យឆ្ងាយទៅជួបបន្តិចតើបានលឺបែបនេះម៉ាក់ចុងហ៊ីក៏និយាយថាអឺហើយអាពាក្យចចាមករាមហ្នឹងណាលេចលឺដល់នងទៀតហ៎ប៉ាចុងហ៊ីគាត់បានសួរបកវិញហើយម៉ាយវាអីបានដឹងរឿងហ្នឹងដែរម៉ាក់ចុងហ៊ីក៏និយាយថារឿងដែលថាហេជូឯនឹងយ៉ងឈុនហ្នឹង តែនេះតាហេជូហ្នឹងតែតតងគ្នាជំនឹងជើងកាងយ៉ងឈុននោះហើយគាត់ក៏មិនបានប្រាប់ហេតុផលអីបានច្បាស់ដែរដឹងតែម្យ៉ាងតែប៉ាណោះគឺចុងហ៊ីហ្នឹងគាត់នយាយរស់ហេជូទៅបានហើយបន្ទាប់ពីពួកគេញ៉ាំមហាពេលល្ងៃរួយហើយម៉ាក់ហើយនឹងមីងរបស់ចុងហ៊ីក៏បានមកបង្ហាញការងារនៅក្នុងរោងចក្រខ្នាតតូចនេះបន្តិចខណៈពេលនោះដែរមីងចុងហ៊ីក៏បាននិយាយថាគាត់បានលឺសោអ្នកភូមិស្រុកហ្នឹងណំគ្នានិយាយថាឥឡូវហ្នឹងគឺមានបរិសចម្លែកម្នាក់ដែលបរិសហ្នឹងគឺនៅភូម em លឺថាប៉ាក់នងហ្នឹងគឺជាមនុស្សរោគចិត្តតែពេលណាដល់វាដើរជួបស្រីស្រីហើយវាកដល់តលន់ឲ្យស្អីស្រីស្រីមើហ្មងអញ្ចឹងហើយក៏កបានផ្ដាមបុកកលក្ខនៅទីនេះហើយពួកគេហ្នឹងមានការប្រង់ប្រាថ្នាលូដល់ពេលដល់ម៉ោងចេញពីធ្វើការបុកកលក្ខស្រីម្នាក់នេះដែលពួកគេហ្នឹងតែតតែហៅថាកញ្ញាលេខ3ពេលដែលនាងដើរចេញមកផ្ទះហ្នឹងក៏បានវាអឺជំនួយបារោចរោគចិត្តនងសម្ណាល្អមែនតែនក៏បានលោកគ្រូកណិតហ្នឹងបានចូលមកជួយនាងពេលហ្នឹង កាត់មកនៅថ្ងៃបន្ទាប់ទៀតគ្នារបស់ចុងហ៊ីក៏បាននិយាយប្រាប់គ្នាគ្នាបានដឹងថាប៉ាហេជូហ្នឹងគឺជាពួកកុំនេះហើយការដែលគាត់បាត់ខ្លួនប្រហែលថ្ងៃហ្នឹងគឺត្រូវបានគេហៅទៅសួរចម្លើយហ្នឹងតាពាកចចាម៉ារ៉ាមហ្នឹងដល់ចង់មកភូមិតឲ្យហើយហើយនាងក៏បាននាំពីម៉ាក់នាងមកដែរបន្ទាប់ពីនោះទៀតមកព្រះដល់ម៉ោងចូលរៀនមកថ្ងៃហ្នឹងគឺពួកគេត្រូវរៀនរួមបងរបស់នៅក្នុងក្បាលចុងហ៊ីវិញហ្នឹងរំក្បាលពួកម៉ាក់ឡើងជិតភ្នៃអស់អលេងពេលហ្នឹងគឺមានតែហេជូ ក៏គាត់ក៏បានដោះរឹកពៀផ្លែនហ្មងណាព្រោះអីគាត់ខ្លាំងនាយកសាលាហ៎នាយកសាលាបានផ្ដាម៉ៃថាកុំឲ្យធ្វើល្អអត់ឲ្យជួយឯសោះព្រោះអីហេជួយហ្នឹងគឺជាកូនពួកកុមារនេះការជំនន់នំហ្នឹងគឺរៀងពួកកុមារនេះខ្លាំងណាស់អ្នកគ្រូគាត់ក៏បានចូលមេរៀនបន្តទៀតអញ្ចឹងទៅលុះដល់ពេលដែលហេជួយបានដកកណាត់ចេញពីថតរបស់នាងមកនៅលើកណាត់របស់នាងគឺមានទៅសេថាទៅឲ្យឆ្ងាយពួកកុមារនេះអ្នកគ្រូឯណែពេលរាបានឃើញបែបនេះគាត់ក គ្នានេះមិនបានដឹងអីផងនឹងចំណៃឯចុងហេនេះវិញណាគេពីមុននោះនាងបានឃើញថាសិស្សសក់ໄຂម្នាក់នេះបានលួយដោកណະនៅថតតុករបស់ហេជូប៉ុន្តែនាងមិនហ៊ានមកកអ வை ចារឡើយព្រោះអីនៅពេលនេះគឺនាងគ្មានផតតាមអ வை គ្រប់គ្រាន់នាងដឹងតែមួយយ៉ាងទេគឺនៅពេលនេះនាងបានជួយការពៀអេសុកនាងក៏បានប្រាប់អ្នកគ្រូថាមិនមែនជាស្នាដៃរបស់អេសុកឡើយបន្ទាប់មកទៀតមកពេលដងម៉ងចេញលេងសិស្សសក់ໄຂម្នាក់នេះក៏បានមកគម្រាមចុងហេពេលដល់ពួកគេតាំងពីអ្នកនោះនៅ ផងអីសុខដែលបានសង្ងមនៅក្នុងបន្ទប់ទឹកហ្នឹងក៏បានចេញ100រឿងសក់ខ្លីនោះចំនួនវិញនាងបាននិយាយថាតាហ៊ានទម្លាក់កំហុសលើយើងម្ដងទៀតណាយើងនឹងខ្វេះក្របផ្នែករបស់នាងចេញរួយហើយយកតើឲ្យក្មេងបាញ់ឃ្លីលេងហ្មងអ្នកធ្វើខ្លួនឯងសោះមកចង់ទម្លាក់កំហុសឲ្យនាងមែនហីសក់សក់ខ្លីនាងខ្លាយឡើងញ័រហ្មងណានាងក៏បានចេញពីទីនេះយ៉ាងលឿនចុងហ៊ីហ្នឹងពេលឃើញចឹងទៅនាងឡើងអស់សំណើចហើយស ਾਇ រឿងក៏បានកាត់មកពេលតែចុងហ៊ីបានបដអត់ផ្ទះ ថ្ងៃដល់មកចាក់មករៀនកណិតអីទេរៀនរួមអញ្ចឹងតែហ្មងតើហើយមកផ្ទះហ្នឹងអាចចុងហ៊ីចាក់មករៀនរួមអញ្ចឹងទាំងអស់អត់តាប៉ានែម្នាក់តែប៉ាណោះលុះបានមកសបកមកពេលប៉ាចុងហ៊ីបានតម្លើងមកដោះផ្ទះវិញនោះមីងចុងហ៊ីហ្នឹងក៏បានចេញតែទទួលហើយប៉ាចុងហ៊ីគ្រាន់តែបានឃើញមីងហ្នឹងរួមបងនៅលើក្បាលបែបនេះគាត់ដល់ឡើងភ័យបារម្ភហ្មងណាគាត់ស្មានតែថាមីងចុងហ៊ីហ្នឹងមានរបបអីធ្ងន់ធ្ងរហ្នឹងតាម៉ាក់ចុង អ្នកជាការងារផ្ទះរបស់ចុងហេសាស្មាទថាមានរឿងអីធំដុំតើចំណាយអែម៉ាក់ចុងហ៊ីនេះវិញគាត់ដូចជារៀងចាប់ផ្ដើមសងសាយសងសាយហើយថាប្តីរបស់ខ្លួនហ្នឹងចាប់ចិត្តទៅលើមីងចុងហ៊ីដូច្នេះហើយនៅថ្ងៃស្អែកឡើងម៉ាក់ចុងហ៊ីក៏ធ្វើជាសួរនាំរឿងប្តីសីទៅកាន់មីងចុងហ៊ីហើយគាត់ក៏បានដឹងថាមីងចុងហ៊ីហ្នឹងគឺត្រូវប្តីតក់ក្បាលចោលពេលដែលប្តីរបស់នាងហ្នឹងរស់បានស្រីថ្មីម្នាក់ទៀតម៉ាក់ចុងហ៊ីក៏លងហោះចិត្តហ្មងណាបានប្រពន្ធស្អាតហើយល្អប្រពន្ធនឹងដែរនៅប្តីតក់ក្បាលចោលទៀតបែបនេះហើយក៏ក៏បានឯមីងចុងហ៊ីហ្នឹងរស់ដាក់ ណែហាម្នាក់នឹងគេទៅនាងបានអាយរក្នុងសាលាឈ្នួលគេពេញមួយជីវិតចឹងបានហើយមីងជុងហ៊ីបានមកក៏អ ਵਾਈ ឡើយនាងក៏បានចឹងតែធ្វើការជាបន្តទៀតហើយចាំពូនៅថ្ងៃនេះដែរនៅឯសាលារៀនឯនេះវិញអ្នកគ្រូក៏បានអ្នកឯការឲ្យសោះធ្វើជាគូដៃគរណាស់បានចាប់ការ៉ាស់ឈ្មោះឬគូឲ្យសោះពេលណឹងដែរគឺជុងហ៊ីហ្នឹងសមណងមែនតើនាងចាប់ដៃគូជាមួយនឹងហេជូមកលាហើយពេលដាក់ដាំម៉ងចែងពីផ្ទះវិញនោះពួកគេតាំងពីនេះបាននៅហាត់រៀននៅសាលាឡើយដៃពួកគេបានសម្រេចចិត្តមកហាត់នៅផ្ទះរបស់ហេជូតែម្ដងពេលដែលជុងហ៊ីបានមកដល់មកសតូរ ហើយនាងពិតជាចម្លែកខ្លាំងណាស់ព្រោះអីឃើញហេជូហ្នឹងប៉ារបស់នាងពិតជាស្និទ្ធស្នាលគ្នាមែនតែនមើលតើមានតំណែងតំណងល្អអជាមួយគ្នាដូចជាពួកម៉ាកអញ្ចឹងណាវាមកដូចជានាងហើយនឹងប៉ារបស់នាងសោះប៉ារបស់នាងមួយថ្ងៃមួយថ្ងៃហ្នឹងគឺដំឡើងរកផ្ពោះធំខ្លាំងណាស់បើបានដោយប៉ាហេជូអីមិនដឹងថាល្អបបណាទេហើយបានមកចតុធំទៀតមកប៉ាចុងហ៊ីហ្នឹងគេថាធ្វើទុករើជំងឺដល់កកហ្នឹងក៏អួតឈឺមកឡើងវ៉វ៉ចុងហ៊ីហ្នឹងក៏បញ៉ាប់ទ គេចេញទៅកានមន្តីពេទ្យបានតាន់ស្រាប់ពេលគ្នានេះដងមុនក៏បានដាក់នឹងចឹងហើយគេក៏បានដងរឿងនេះដូចគ្នាមឡាហើយគេហើយនឹងចុងហ៊ីក៏បានមកកានមន្តីពេទ្យតាមក្រោយហើយសយទៀតពេលពួកគេបានមកដល់ហើយហ្នឹងគឺអត់មានពេទ្យធំទេពេទ្យធំហ្នឹងគេចេញទៅកានសេអ៊ូលបានបែបនេះហើយពេទ្យនៅទីនេះក៏បានតែជួយសង្គ្រោះបឋមតែប៉ុណ្ណោះតែសំនាងល្អវិញសុនជីអ្នកបានដងរឿងនេះពីដងមុនមកគេក៏បាននាំពូរបស់គេដែលជាវជ្ជបណ្ឌិតហ្នឹងមកកានទីនេះដោយគេបានប៉ ឡើយបន្ទាប់ពីនោះមកមីងជុងហ៊ីក៏បានទៅទស្សនាពីជុងហ៊ីបន្តិចនាងបានប្រាប់គាត់ថាប៉ាហេជូឥឡូវហ្នឹងឈ្មោះសម្រាប់នាងឯមទី8អញ្ចឹងហើយនាងក៏ត្រូវទៅជួយគំរោពម៉ាក់មួយយប់ប៉ុន្តែនាងបានអីមីងរបស់នាងជួយលាក់ម៉ាក់នាងផងចៃដន្យអីម៉ាក់ជុងហ៊ីហ្នឹងមកលួចស្ដាប់បានដឹងអស់បាត់យ៉ាងណាក៏ដោយក៏គាត់អត់បានរឿងកូនអីបីដែរគាត់ក៏បានធ្វើសញ្ញាឲមីងជុងហ៊ីហ្នឹងអូខេជុំនឹងជុងហ៊ីទៅចុះដល់ពេលដែលពួកគេទាំងពីរនាក់និយាយទូរស័ព្ទរួចហើយម៉ាក់ជុងហ៊ីក៏និយាយថាជុងហ៊ីនេះគឺជាកូនរបស់ឯមែនមងណាមានរឿងអីនឹង បណ្ដាជាប្រាក់ម៉ែវាអីសោះប៉ុន្តែប្រាក់មីងវាតែទាំងអស់រួយមកទៀតមកម៉ាក់ចុងហ៊ីក៏បានបានអង្គុយឆ្ងល់តែម្នាក់ឯងហេតុអីបានកូនម្នាក់ហ្នឹងណាខ្លាចនឹងប្រាប់ការប្រើតែគាត់បានដឹងម៉ាបានមកសតោះធំទៀតមកប៉ាហេជូបានដឹងខ្លួនត្រឡប់មកធម្មតាវិញហើយចំណាយអាយយ៉ងឈូនឯណេះវិញគេបានហ៊ានចូលទៅមើលនៅខាងក្នុងឡើយគេបានត្រាំត្រឡប់មកនៅខាងក្រៅតែប៉ុណ្ណោះព្រោះអីនៅពេលនេះគេមានអារម្មណ៍ថាអន់ចិត្តនឹងខ្លួនឯងមែនទែនព្រោះអីខ្លួនឯងនេះជួយហេជូមិនបានច្បាស់មិនដូចជាសូនជិនឡើយថាហើយថាតើប្រៀបធៀបខ្លួនឯងជាមួយគេហើយគឺនាំតែជឿចាំ ចឹងហ្នឹងជើងជួយរបៀបយើងហើយគេជួយរបៀបគេអញ្ចឹងហើយធ្វើកំតោចិត្តជាមួយខ្លួនឯងមើលបានប្រមាណថ្ងៃមួយទៀតមកប៉ាហេជូហ្នឹងគេជាសះស្បើយអាចត្រឡប់មកផ្ទះវិញបានហើយអញ្ចឹងតើសុនជីនក៏ចាំងមកសុសសុសទៅដល់ផ្ទះរបស់ហេជូបានតែប៉ុន្តែពេលគេបានមកដល់ហើយគេក៏បាននៅទៅតាមការពៀកមករបស់គេដែរម៉ាក់គេហ្នឹងបានផ្ដាំថាតើជួបហេជូម្ដងទៀតណាប៉ាសុនជីហ្នឹងបានប្រាប់គាត់ថាប៉ាហេជូហ្នឹងដល់តាយ៉ាប់ជឿមិនខានឡើយនឹកឃើញ ជុងហីក៏បានមកកាន់ម្តុំនេះដល់ពេលដែលអ្នកបានមកឃើញស៊ុនជីនអ្នកក៏បានមកសួរថាបងជាណាបងអាយមកផ្ទះហេជូដែរមែនរួយហើយអ្នកក៏ប្រឹងនឹងចូលទៅហៅហេជូអើយប៉ុន្តែស៊ុនជីនក៏បានជាសួរអ្នកថាតើឯងចង់ទៅមើលកូនដែរអត់គ្រាន់តែនៅក្បែរបងតើបានដែរជុងហីអ្នកដឹងច្បាស់ណាថាខ្លួនឯងហ្នឹងត្រឹមតែជាកងស្គូរបស់គេតែប៉ុណ្ណោះប៉ុន្តែអ្នកចង់នៅក្បែរគេដែរហ្នឹងដូច្នេះហើយអ្នកក៏បានយកប្រមទៅមើលកូនជាមួយស៊ុនជីនទៅចបើបងសួរឯនេះវិញដល់រឿងបងអូនមិនទាន់ទេគេក៏បានរត់មកប្រាប់ឯងមូនបានដឹងនិយាយ ទៅណែនាំសានណាដែរហ្នឹងណាបែបជាចង់ឲ្យប្អូនហើយនឹងពួកម៉ាក់គេហ្នឹងបានស្លាញ់គ្នាដែរមកទៅនោះចំណៃឯចុងហ៊ីប្រើបានមកមើលកនជំនឹងសុនជីអញ្ចឹងទៅនាងឡាងអាញឹមអាញ៉ែមនាងហ្នឹងមានក டை សម័យអញ្ចឹងយូរហើយឥឡូវនេះគឺដោយបំណងរបស់នាងឡមមប៉ុន្តែនាងឡាងឆ្ងល់នឹងខ្លួនឯងហើយរវីឲ្យបានជំនះមិនសบายចិត្តវិញអញ្ចឹងហើយក្នុងកំឡុងពេលដែលចុងហ៊ីកំពុងតែមើលកនសុកសុកនោះនាងស្រាប់តែកលេសឃើញប៉ារបស់នាងកំពុងតែអង្ ជិះមើលក៏ទៀតហើយគាត់ក៏មកមើលតែម្នាក់ឯងចឹងយ៉ាងណាក៏ដោយចុងហ៊ីក៏បានក៏អ្វីចរានទៀតទេដើម្បីតែក៏អួយបានាងខើញនាងតននាងក៏បានបបួលសុនជីហ្នឹងតែចិញ្ចិញពីរងក៏មកក្រៅតែម្ដងទៅរួយហើយពួកគេទាំងពីរនាក់ក៏បានកាត់គ្នាទៅរញាំអីបានតែចតែនៅពេលនោះដែរចុងហ៊ីក៏បានឃើញរបស់នាងហ្នឹងមកកាន់ម្ដងនឹងដែរប៉ុន្តែនាងឃើញតែមកផ្លែទេស្អតែបាត់គាត់បានសាច់រឿងក៏បានកាត់មកបងហើយពីម៉ាក់ចុងហ៊ីអានេះវិញគាត់បានដឹងមកថាមីងចុងហ៊ីហ្នឹងទៅបជូនអៃវ៉ាន់ទៅផ្សាយយ៉ាងឈន់ដងបានតែរួយហើយក៏ឈៀងចូលទៅលេងបងប្អូននៅនំតៃផង ហើយម៉ាក់ចុងហ៊ីមិនដែលបានដឹងសោះថាមីងចុងហ៊ីហ្នឹងមានបងប្អូននៅនំដែលតាមការពិតទៅគឺយើងបានឃើញមីងចុងហ៊ីហ្នឹងបានចូលមកមើលកូនជាមួយនឹងប៉ារបស់ចុងហ៊ីហ៎ពីរអ្នកហ្នឹងប្រៃវ៉េតជាមួយគ្នាមែនហើយរឿងក៏បានបងបែរមកចុងហ៊ីហ្នឹងវិញពេលដែលនាងកំពុងតែញ៉ាំអីហ្នឹងនាងចម្លែកចិត្តទៀតហើយម្ហូបហ្នឹងនាងធ្លាប់មកញ៉ាំជាមួយនឹងដងមូនម្ដងរួយយ៉ៃពេលញ៉ាំទៅហ្នឹងឆ្ងាញ់ប៉ុន្តែដល់ពេលដែលនាងបាញ៉ាំជាមួយនឹងសុនជៀនវិញហ នេះដល់ពេលដែលចុងហ៊ីបានក alé ឃើញហ្នឹងចាប់បានបានកំចាំមក껃មុខអីនោះចុងក្រោយពួកគេទាំង3នេះក៏មិនញ៉ាំរួមគ្នាតែម្ដងតើហើយសុនជីនៅនេះវិញគេបានមើលដឹងថាពីរនាក់ហ្នឹងរបៀបតែចោលចិត្តគ្នាប៉ុន្តែចុងហ៊ីហ្នឹងមិនតបបានដឹងខ្លួនឯងអ៊ីចឹងណាបន្លោះហើយគេក៏បានទុកឲ្យពីរនាក់ហ្នឹងញ៉ាំតែពីរនាក់តែចោលពេលនេះគេក៏សូមចេញទៅមុនហើយយ៉ាងណាក៏ដោយចុងហ៊ីហ្នឹងក៏បានចេញមលាសិស្សច្បងរបស់នាងបន្ទែកណាមួយនាងក៏ចង់អរគុណ mà មើលប៉ាហ្នឹងមានចុងហ៊ីហ្នឹងវិញមីងចុងហ៊ីគាត់បានសម្ដែងចិត្តឈប់នៅផ្ទះរបស់ចុងហ៊ីទៀតហើយព្រោះតាគាត់ហ្នឹងរកបានការងារមកកន្លែងនៅផ្ទះរបស់ម៉ាក់ប៉ាគាត់នៅស្រុកឯណោះមួយវិញទៀតគាត់ក៏មិនចង់លុយលាក់មានស្នេហាជាមួយចវាយនេះរបស់ខ្លួនឯងឡើយចវាយរបស់គាត់ហ្នឹងក៏មានប្រពន្ធកូនរួយបាត់ទៅហើយគាត់មិនចង់ធ្វើជាជូនទី3ចូលមកជ្រៀតជ្រែករឿងស្នេហាគេអីអញ្ចឹងណាតែនៅកំឡុងពេលហ្នឹងមីងអត់សក់ម្ដងនេះគាត់បានមកឃើញនៅចៃដានឃើញតែប៉ ពេញពេលដែលនាងដើរមកផ្ទះហ្នឹងដល់មូនក៏បានដើរមកតាមបែបនេះហើយនាងក៏បានប្រាប់ឯដងមូនហ្នឹងឲ្យជប់ដើរតាមនាងទៀតទៅដងមូនហ្នឹងក៏បាននិយាយវិញថាខ្ញុំមិនបានដើរតាមនាងឯណាខ្ញុំជួនាងមកផ្ទះអ ን តាតួជាអញ្ចឹងក៏ដហើយជុងហីក៏និយាយថាជប់តាមខ្ញុំទៀតទៅវាគួរឲ្យធុញណាពាកសំដីនេះដល់មូននាងអន់ច្រត់ដែរហ្នឹងគេក៏បាននិយាយវិញខ្ញុំមកក៏ធុញនឹងដើរតាមនាងត្រឹកត្រឹកដូចជាសัตว์ឆ្កែដែរនាងមិនទាំងកល បាវចុងហ៊ីឯណាពេលអានាងបានបដោផ្ទះបន្តិចហើយមីងរបស់នាងក៏បានបដោដូចគ្នាហើយចុងហ៊ីនាងអត់ហ៊ានប្រាក់ម៉ាក់របស់នាងឡើយថានាងបានឃើញប៉ារបស់នាងនៅរងកូននាងក៏មិនហ៊ាននិយាយដែរថាមីងរបស់នាងទៅម្ដងនោះដូចគ្នាបើសិនជានាងប្រាក់ម៉ាក់នាងទៅมันបានន័យថានាងលួចដារលេងនៅរងកូននឹងដែរអាតើតើនៅកន្លែងនោះដូចគ្នាມັນដឹងចឹងហើយនាងក៏លែងហ៊ានប្រាប់ទៅខ្សែរឿងក៏បានកាត់មកបង្ហាញពីអីសុកនេះបន្តិចនាងត្រូវបានជើងកាងម្នាក់នេះមក វិញពេលតែបានមកឃើញអញ្ចឹងគេក៏បានជុំមកវាជើងកາງម្នាក់នោះដល់អញ្ចឹងជើងកາງនោះក៏បានសួរថាអាមួយយ៉ៃឯអីដូពីអេសុកតាកានម្នាក់អីក៏មនេះនឹងមែននិយាយមើងងាយហេជូគេផងហ៎យ៉ងឈុននោះក៏បានវាយកវាយកតែម្ដងរួយមកទៀតមកទៅគេដប់កងជូនអេសុកនោះត្រឡប់មកផ្ទះវិញក្នុងកំឡុងពេលដែលពួកគេធ្វើដំណើតាមផ្លូវហ្នឹងឯអេសុកនាងក៏បានសួរតើបងឯងជួយចិត្តហេជូមែនញោមមកបានលុយសូពីចចាម៉ារ៉ាមិនល្អ ហើយដោយសារតេអេសុកហ្នឹងនាយច្រានពេកទៅគឺលែងចង់ដូបទៀតហើយឥឡូវហ្នឹងអេសុកដើរទៅផ្ទះខ្លួនឯងវិញចុះរីឯគេខ្លួនឯងវិញក៏បានបារាកង់មកកាន់ផ្ទះរបស់ហេជូបានតែពេលដែរមកដល់ហ្នឹងក៏ចាំពេកដែរហេជូចេញមកខាងក្រៅផ្ទះឡ្មមនាងចេញមកហ្នឹងណាថារត់ដើរលំហែឯឡហើយកុកបាបានតែហើយបើជ្រុលជាចេញមកអញ្ចឹងតែហើយជីកង់លែងជំនងយ៉ងឈុនហើយទុកឯយ៉ងឈុនហ្នឹងគឺជាអ្នកដូបហើយបានដូបមនុស្សស្រីដែលខ្លួនឯងឆ្ល lãi តាម20ជុំទៀតហ្នឹងក៏មិនល្អូថាហត់ដែរឥឡូវយើងក៏លើកមកមើលជុងហ៊ីបន្តិចវិញពេលដែលនាងកេងលក់តើហ្នឹងនាងក៏បានយកសពឃើញសុនជីនប៉ុន្តែចងរៃអីក៏មានដងម៉ូហ្នឹងដែរចូលមកញ៉េញ៉ៃឡើងខុសយកសពអោះអញ្ចឹងហើយអាកាទេដូរវិញដូរវិញជុងហ៊ីសុំយកសពម្ដងទៀតទៅចដល់ពេលបានយកសពម្ដងទៀតឯហ្នឹងណាតានេះគឺនៅតែមានវត្តមានរបស់ដងម៉ូដូចដើមអញ្ចឹងសង្ស័យតជុងហ៊ីហ្នឹងជំពាក់ចិត្តទៅលើដងម៉ូណៃមក គាត់ណាចេញតែជួបជុំគ្នាជាមួយនឹងពួកម៉ាក់ដែលរៀនជាមួយគ្នាបន្តិចហើយញ៉ៃអញ្ចឹងដងម៉ូហ្នឹងណានៅតែបន្តមកធ្វើជាគ្រូបង្រៀនកូនភោះតាំងពីអ្នកតរ៉ាលទេហើយនៅថ្ងៃហ្នឹងពេលតែដងម៉ូនក៏បងតែបរៀនសក់សក់នោះគេក៏បានសួរបងស៊ូអេអាយមានប្រាប់រឿងនោះហើយនាងបានដឹងនៅបងស៊ូហ្នឹងគេតែមិនណឹកឃើញគេភ្លេចប្រាប់បានអញ្ចឹងហើយក៏ប្រាប់ពេលហ្នឹងតែមកតើដោយបងស៊ូហ្នឹងបាននិយាយថាអឺណាសោះច្បងសុនជីណាគេបានទៅសាលារៀនទៅរៀននៅសេអ៊ ហើយពេលប្របានលើអញ្ចឹងហើយនាងរៀនលេងចូលបារាយរួយហើយនាងក៏បានសុំទៅបន្ទប់របស់នាងយកសភើមកបន្តិចដែលធៀបប៉တ်ទៅមកសងាំខូចចិត្តតែម្នាក់ឯងសោះនាងបានកើតថាថ្ងៃដែលពួកគេទៅមើលកូនជាមួយគ្នាហ្នឹងគឺជាថ្ងៃចុងក្រោយដែលពួកគេបានជួបគ្នាហ្នឹងមែនហើយនេះហើយនាងពិតចំណងបងជឿនាងខ្លាំងណាស់ដល់ពេលដែលនាងសម្លឹងឃើញឆាតអនុសាសវារីនោះទៀតនាងក៏បានរត់ចេញពីផ្ទះទៅរកបងជឿនាងភ្លែតនាងបានកើតថាទោះបីជានាងគ្មានអីអ្វីចំពោះសុនជឿនកណ្ កលៃនឹងតែសៅដងមូនអស់ពីចិត្តហ្មងណាដោយគេសុខចិត្តជីកកណ្ដាលមកដប់ជុងហ៊ីតរ៉ូសុនជីនៅបានទាន់ពេលខ្លាយតែថាសុនជីហ្នឹងឡាងឡានក្រងបានហើយមនុស្សប្រុសអ៊ីចឹងៗតែរត់នៅណាបានទៀតនេះលុះដល់ពេលដែលពួកគេបានមកដាល់ចំណោលឡានក្រងហើយឡានក្រងរបស់សុនជីហ្នឹងបានជិះដំណើបបាត់ទៅហើយទោះបីជាពួកគេរត់តាមក៏ដោយក៏តាមមិនទាន់ដែរហើយចង់ស្រ័យហៅអីហ្នឹងក៏សុនជីមិនបានលឺទៀតនិយាយទៅតែកលាបានជួបគ្នាហើយគឺត្រូវតែបែកគ្នាអ៊ីចឹងសាជាទូឯងមើលយ៉ាងហោចណាស់ក៏សុំឡានក្រងឈប់ជួបគ្នាបានមួយភ្លែតជាលើកចុងក្រោយអីដែរ អញ្ចឹងតែហើយកាត់ចិត្តទៅចុងហីអើយបន្ទាប់ពីនោះទៀតមកចុងហីហើយនឹងដងមូនក៏បាននាំគ្នាត្រឡប់ទៅវិញខ្នងគំឡងពេលនោះដែរចុងហីក៏បានសួរថាហេតុអីបានលែងសួរញោមថាចង់ញ៉ាំអីទៀតចឹងដងមូនក៏បានប្រាប់វិញថាវាគឺជាយុត្តសាស្ត្រដើម្បីទៅតាមខ្សែនាងជាមនុស្សស្រីម្នាក់លឺអ៊ីចឹងទៅចុងហីឡើងឆ្ងល់ហ្មងហ่าចុះឥឡូវញោមជាមនុស្សប្រុសមែនដងមូនក៏តបថាមែនចឹងឯងក្រៃនាងនិយាយថាធុញញោមអីអញ្ចឹងហើយទៅញ៉ាំអីជំនួមនុស្សដើនាងចូលចិត្តទៅបាច់មកញ៉ាំអីជាមួយញោមទេចុងហីក៏បានប្រាប់វិញ ពេលនងគេខំពេងហ្នឹងគេចេះតែនិយាយទៅឥឡូវពួកយើងរាប់អានគ្នាចម្រិតប៉ັດប្រក័នម្នាក់ហ្នឹងណារាប់អានជាមឺរក៏បានដែរស្នេហាហ្នឹងកាត់ចេញពីមាត់ហ្នឹងឯងតាឥឡូវយើងនាំគ្នាក្រឡេកមើលម៉ាក់ចុងហ៊ីឯណាពេលដែលគាត់បានមកជួបជុំពួកម៉ាក់ហ្នឹងគឺបានដល់រឿងប្តីប្រោយដែលអ៊ីអ៊ុតសក់ម្នាក់នេះបានមកចូលរួមនឹងគេដែរបែបនេះហើយគាត់ក៏បានប្រាប់ទាំងអស់តាមអ្វីដែលគាត់បានឃើញកន្លងមកម៉ាក់ចុងហ៊ីបន្ទាប់ពេលបានលឺហើយគាត់ក៏ធ្វើជាសៃហួចចិត្តរួយហើយ បើរឿងត្រាម៉ាច្រើនពេកតែដឹងរួយហើយហៅក៏កបានប្រាប់ថាមីងរបស់ជុងហ៊ីហ្នឹងណាមានបញ្ហាកាក់ឡើងចំពោះម្ដាយពួកនាងមកលោហើយប្តីរបស់គាត់ក៏បានទៅជាមួយទៅដើម្បីតែជួយដោះស្រាយឃើញដឹងស្រាប់តែឯងតើហើយប្តីរបស់គាត់ណាឆាប់ឆាវឆាវក៏ប៉ាត់មែនប៉ុន្តែរឿងតាក់តរនឹងឯកសារនឹងមួយគឺគាត់ល្អបំផុតហ្មងនៅក្នុងភូមិស្រុកហ្នឹងហើយមួយយ៉ាងវិញទៀតប្តីរបស់គាត់ហ្នឹងណាមួយថ្ងៃមួយថ្ងៃក៏តែប្រឿងរួយកាក់ទេគាត់ណាគ្មានពេលទៅគិតតែរឿងសហការស្ម័គ្រអីហ្ន និយាយអញ្ចឹងក៏ប៉ັດមែនប៉ុន្តែពេលតែគាត់ដាចេញមកវិញហ្នឹងហ្អក៏កបានមកអង្គុយសែតែម្នាក់ឯងរួយហើយក៏បាននឹកតែឃើញរឿងកាពីមុនមុនមកមីងចុងហ៊ីហ្នឹងហ่ะអាសាជួយកថាប្តីរបស់គាត់ណាគាត់ដោះអង្អែទៅអង្អែមកគ្មានខ្ពើមគ្មានរអាមអីសោះហើយពេលដែលមីងចុងហ៊ីហ្នឹងមានរមបងនៅនឹងក្បាលប្តីរបស់គាត់ហ្នឹងហ่ะយកចិត្តទុកដាក់ខ្លាំងជំនឹងមីងរបស់ចុងហ៊ីផ្លែងហ្មងណាម៉ាក់ចុងហ៊ីហ่ะគាត់រៀងសង្ស័យយូរដែរហើយដល់ពេលដែលបានលឺពួក តែមេជុងហ៊ីហ្នឹងហ្នឹងក៏គាត់មិនបានដឹងរឿងអីដែរគាត់ណាមើលទៅឡង់សបាយប្លែងហ្មងណាគាត់ណាធ្វើដូចជាមិនបានដឹងរឿងអ្វីកាក់ឡង់អញ្ចឹងមើលទៅគាត់គ្មានការទុកអីសោះហើយសាច់រឿងក៏បានកានមកបង្ហាយពីអ្នកគ្រូនេះបន្តិចពេលនេះហ្នឹងក៏បានមករយយ៉ងឈុនមកហ្នឹងគាត់គ្មានឈ្មោះអីទេព្រោះតែចង់ឃើញមកយ៉ងឈុនហ្នឹងឯងនិយាយទៅអ្នកគ្រូហ្នឹងឡងស្នេហ៍ទៅលើយ៉ងឈុនណែហ៎នោះដល់ពេលតែគាត់មកបានបន្តិចមកអេសុកដែរជាកូនសិស្សរបស់ ប្អូនអ្នកគ្រូក៏ឡើងឈ្មោះបេះដូងហ្មងណារួមទៅនឹងដែរហេជូក៏បានមកកានទីនេះដូចគ្នាអីយ៉ាយ៉ងឈុនហ្នឹងហ่ะសបោស្នែរបស់គេហ่ะគ្រាន់តែមនុស្សស្រីឡងស្រលាញ់លើគេហ្នឹងហ่ะឡើងបីអ្នកទៅហើយហើយចុងក្រោយហ่ะគឺយ៉ងឈុនហ្នឹងឡងស្នែទៅលើហេជូនិយាយទៅហ่ะគឺពីរអ្នកហ្នឹងមានចិត្តឲ្យគ្នាទៅវិញទៅមកតែម្ដងណាអេសុកឲ្យនឹងអ្នកគ្រូវិញនាំគ្នាលោកមើលពីខាងក្រៅហ្វាម៉ាស៊ីមកតាមធ្លាក់ថ្លាមក្ដុកព្រោះអីនារីរបស់ តែទៀតម៉ាក់ចុងហ៊ីក៏បានជប់លៀងឲ្យពួកគេម្ដងរួយហើយក៏នាំគ្នារំជិះយ៉ាងសបាយយើងឃើញម៉ាក់ចុងហ៊ីហ្នឹងឯងសបាយតាខាងក្រៅអញ្ចឹងទេប៉ុន្តែនៅខាងក្នុងចិត្តគាត់គឺកំពុងតែឈឺខ្លាំងណាស់លូដថ្ងៃស្អែកឡើងនៅឯសាលារៀនរបស់ដងម៉ូនគេក៏បានទទួលសម្បត្តិម៉ែលមួយពីសុនជីមកដោយសុនជីហ្នឹងបានទៅផ្សេងមកសុខសុខតុករួយហើយក៏បានប្រាប់ដៃទូរស័ព្ទនៅផ្ទះសេអូហ្នឹងឲ្យដងម៉ូនបានហ្នឹងទៀតផងគេបានបញ្ជាក់ថាបើសុនជីដងម៉ូហ្នឹងត្រូវការ ហាជាមួយគ្នាសោះហ្នឹងមកចាំឲ្យលេខទូរស័ព្ទគេអីយ៉ាងណាក៏ដោយដងមូនក៏បានយកសំបុត្រ Mail ហ្នឹងទៅឲ្យចុងហ៊ីបានមើលដែរគេបានប្រាប់ចុងហ៊ីថានៅក្នុងហ្នឹងគឺមានលេខទូរស័ព្ទនៅឯផ្ទះសេអ៊ូរបស់សុនជិនចុងហ៊ីហ្នឹងយកសំបុត្រហ្នឹងទៅក៏បានចងចៅក៏បានដែរចាំធ្វើមិនធ្វើទៅឲ្យតរតាយោបានចុងហ៊ីយកចៅឡនាងឯងចេះតែយកຕົកຕົកអញ្ចឹងណាគេរត់តែថ្ងៃណាមួយនោះប្រាការបានលູ້នៅថ្ងៃបន្តមកទៀតមកពេលដែលចុងហ៊ីមកដល់ស នាំគាត់បានប្រាប់ញោមថាស្នេហាធ្វើឲ្យមនុស្សខ្លាហានពេលនោះខ្ញុំអត់យល់សោះហ្មងប៉ុន្តែដល់ពេលឥឡូវខ្ញុំចាប់ផ្ដើមយល់អត្ថន័យមួយនេះប៉ាប៉ាឲ្យជុងហ៊ីដល់ពេលបានពៀកនឹងយកមកកិនចឹងទៅក៏ខ្លាហានដែរប៉ហើយដោយនៅពេលនេះគឺនាងចង់ទៅជួបសុនជេននៅទីក្រុងសេអ៊ូលតែម្ដងនាងក៏បានសុំមីមីងរបស់នាងជួយលះរឿងនេះពីមាក់របស់នាងផងបានអត់មីងជុងហ៊ីក៏បានយកព្រមទៅចោះលូដល់ថ្ងៃស្អែកឡើងដែរជាថ្ងៃសៅជុងហ៊ីក៏បានធ្វើខ្លួន ប្រយ័ត្នប្រយែងផងនៅទីក្រុងហ្នឹងផ្លូវខ្វាត់ខ្វាយណាស់ហើយមនុស្សហ្នឹងក៏ស្អីស្កះទៀតមានអីក្រាន់តែជុងហ៊ីហ្នឹងជោះពេលឡើងក្រុងមកដល់សេអ៊ូលភ្លាមនាងក៏អត់ក្រវោបលើមួយតែម្ដងខ្លួនបានចាំមើលមើលពេលអត់ក្រវោបលើអ៊ីចឹងទៅគេកើតធ្វើអីទៀតចេះសំណាងដែរនាងនៅសល់ប្រាក់ប្រហែលប្រហែលសែននាងក៏យកទៅប្រាប្រាស់ដើម្បីតែជួយទ្រព្យសម្បត្តិកាន់ស៊ុនជេនហើយចាយដន់អីក៏គ្មានតែគេលើកទ្រព្យសម្បត្តិទៀតសង្ស័យតែជោះឡើងជោះឡើងហ្នឹងជុងហ៊ីអីម្បេងពេញហ្នឹងឯនេះចំណាយអាយដងមូនឯណេះវិញពេលដែលគេបានមកបង្រៀនឯផ្ទះរបស់ជុងហ៊ីពេលហ្នឹងក៏ជាវត្តមានរបស់ជុងហ៊ីឡើយ អញ្ចឹងតើគេក៏បានសួរអ្នកមីងមីងจុងហ៊ីក៏បានក៏ហក់ថាចុងហ៊ីហ្នឹងឯងទៅកាន់ផ្ទះមិត្តភ័ក្តិប៉ុន្តែដងមូនេះគេដឹងច្បាស់ណាស់អញ្ចឹងហើយគេក៏សាកសួរថាតើចុងហ៊ីទៅសេអ៊ូលមែនដងមូនក៏បានដឹងការពិតនៅពេលហ្នឹងឯងដូច្នេហើយគេក៏ប្រញាប់ជួយទូរស័ព្ទទៅកាន់ស៊ុនជីនប៉ុន្តែពេលហ្នឹងក៏គ្មានពីណាគេលើកទូរស័ព្ទដូចគ្នាព្រោះអីទូរស័ព្ទហ្នឹងឯងមិនមែនទូរស័ព្ទដៃឯណាគឺជាទូរស័ព្ទនៅលើតុកអូឥឡូវយើងបកមកមើលចុងហ៊ីវិញនាងមករស់ស៊ុនជីនទេប៉ុន្តែសម័យឃើញដងមូនឯណានេះជាពិសេសពេលដែលអ្នកបានមកឃើញកាលែងគេលក់នំប៉ាង ទៀងក៏ណាឃើញថាដងម៉ូនោះជជែកញ៉ាំនំប៉ាអញ្ចឹងហ៎លុះបានមកសតូរមកទៀតមកយើងឃើញសុនជីហ្នឹងណាបានមើលទឹកទូរស័ព្ទហៃហើយអ្នកដែលទូរស័ព្ទមកហ្នឹងគឺជាដងម៉ូហ្នឹងឯងគេចង់ទូរស័ព្ទប្រាប់ថាចុងហ៊ីហ្នឹងទៅរកសុនជីណោះឲ្យបាត់ទៅហើយហើយសាច់រឿងហ្នឹងក៏បានកាត់មកពេលយប់មេឃឡើងងឹតយប់ណាយប់នេះទៅហើយប៉ុន្តែចុងហ៊ីហ្នឹងឯងនៅទៅរាប់តែសុនជីមិនតាន់ឃើញទៀតហើយសភាពទីក្រុងគេឡើងគួរឲ្យខ្លាចពេល អត់ដំណឹងណាស់ហ៎រួយហើយគេក៏បាននិយាយទៅការពួកជើងកາງនឹងថាពួកបលិះហ្នឹងក៏ពឹងតែតាមចាប់អ្នកសក់វែងហ៎លឺបែបនេះពួកជើងកາງសក់វែងហ្នឹងក៏បានចេញទៅបាត់ទៅបន្ទរមកទៀតមកសុនជីនក៏បានសួរតទៅការចុងហ៊ីតាឯងមានដឹងថាទីក្រុងហ្នឹងឯងវាគ្រោះថ្នាក់ប៉ុណ្ណាទេហើយឯងឯងមកតែម្នាក់ឯងអញ្ចឹងចុងហ៊ីក៏បានតបវិញគឺដោយសារតែខ្ញុំចង់ឃើញបងខ្ញុំចង់មកបច្ចៈពីអារម្មណ៍ខ្លួនឯងហ្នឹងណាសុនជីនគេឡើងហោះចាត់ហើយគេក៏ ខ្ញុំបានជួបបងឯងហើយខ្ញុំទៅវិញហើយណាណាមួយហ្នឹងក៏ចេះដឹងមកបំរាមកោចឆោដែរហើយខ្ញុំចេញទៅហ្នឹងគឺខ្ញុំទៅសម្រាប់ផ្ទះបងប្អូនជិតហ្នឹងដែរទេតែតាមការពិតទៅពាក្យបិយទាំងអស់ហ្នឹងគឺចុងហ៊ីក៏ហកសានាងគឺគ្មានបងប្អូននៅនឹងផងហ្នឹងហើយចេញទៅហ្នឹងបประกาศគេនៅប៉ុសប៉លិសហ្នឹងឯងចំណាយឯដងមូនឯនេះវិញយើងក៏បានឃើញគេហ្នឹងមកដល់ទីក្រុងដែរបាទគេមកហ្នឹងគឺមកតាមចុងហ៊ីហ្នឹងឯងឡងសាហាវមែនតែនហើយដង នៅផងនឹងគេឡើងនៅរ៉៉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  នាងបាញ៉ាំអីតាំងពីថ្ងៃមកម៉េហើយจុងហ៊ីនឹងចូលចិត្តមីឆុងមីកប៉ុងមីឆាណាស់ដែរប៉ុន្តែដល់ពេលបានបាញ៉ាំជាមួយសុនជីនអ៊ីចឹងទៅពេលទៅជាគ្មានជាតិទៅវិញនេះលើសពីហ្នឹងទៅទៀតនាងក៏បាននឹកទៅដល់ដងមូនចុងហ៊ីចាប់ផ្ដើមវល់វល់ជាមួយអារម្មណ៍ខ្លួនឯងនៅពេលនេះលុះដល់ពេលដែលពួកគេញ៉ាំអីរួចហើយសុនជីនក៏បានប្រាប់ចុងហ៊ីថាគេដឹងថាចុងហ៊ីនៅសេអ៊ូលហ្នឹងគឺរសារតែដងមូនទូរស័ព្ទប្រាប់គេហ្នឹងតើរួយហើយគេក៏បានរៀបបទៅមួយឲ្យចុងហ៊ីនឹងចូលទៅសម្ងាត់ចោហើយចុងហ៊ីពេលបានឃើញវានតារបស់សុនជីនប្រាហើយនាងក៏បាននឹកទៅដល់ដងមូន នាងកថាបើសិនជាដងម៉ូនហ្នឹងបាក់វែនតាហ្នឹងទៅមិនដឹងថាសល់មិនទេហ្នឹងហ្នឹងដឹងតែលងលើដងម៉ូនហ្នឹងឯងគ្រាន់តែថាម្បានដឹងខ្លួនឯងនៅក្នុងពេលហ្នឹងដែរដងម៉ូនឯនេះហ្នឹងឯពោះប៉លិសហែហើយវែនតារបស់គេហ្នឹងក៏បែកជាពីរទៀតមើលទៅហ្នឹងគួរឲ្យអាណិតហ្មងណាហើយក៏ផ្សារខ្លួនបបនឹងហើយគឺនៅតែនឹកតរជុងហ៊ីអញ្ចឹងមិនដឹងថាអាថ្មនេះជុងហ៊ីនៅណានៅណីទេហើយដងម៉ូនហ្នឹងគេតែខ្លួនឯងទៅជុងហ៊ី វិញហើយមុនពេលដែលចុងហ៊ីឡានឡានក្រងទៅវិញដល់ដែរសុនជិនក៏បានកានណៃនាងជួបស្មានតែគេចង់និយាយអីផ្អាមល្ហែមតាសុនជិននឹងគ្រាន់តែនិយាយថាជួបគ្នាម្ដងទៀតណារួយពីនោះមកពេលដែលចុងហ៊ីជីឡានក្រងបានមកសាតុនាងក៏ស្렵តងាកឃើញដងមូនហ្នឹងគេជីឡានក្រងនៅជាមួយនាងដែរអន្តាដូច្នេះហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានមកអង្គុយជាមួយគ្នាតែម្ដងទៅចុងហ៊ីនាងក៏បានសួរហេបាត់វែនតាទៅណាហៃដងមូនគេគ្រាន់តែប្រាប់ ម៉ោនហ្នឹងក៏បានក ਹਾ ថាយកមីហ្នឹងគេគេនៅផ្ទះសាច់ញៀនចុងហ៊ីមកតាន់អស់អីសួរទេនេះក៏បានសួរទៀតហើយបងមកតាមខ្ញុំអញ្ចឹងដែរណាចាំបាច់អីប្រាប់លេខទូរស័ព្ទហ្នឹងអាចឲ្យថារបស់បងសុនជាខ្ញុំធ្វើអីដងមូនហ្នឹងក៏បានប្រាប់ថាខ្ញុំឃើញនាងមានអារម្មណ៍ឈឺចាប់អញ្ចឹងហើយខ្ញុំសុកចិត្តឈឺខ្លួនឯងវិញខ្ញុំមិនចង់ឃើញចុងហ៊ីឯងមានការឈឺចាប់អញ្ចឹងឡើយអូយដងមូនឯដងមូនកាន់តែលងស្នេហ៍លើដងមូនឯងហ្មងនេះបន្ទော်ពីស៊ូណាំគ្នាអ យកប្របបានញ៉ាំចំនួនដងមូនអញ្ចឹងទៅពតនឹងនិយាយពីថាផ្អាមឆ្ងាញ់ហើយមានជាតិខ្លាំងណាស់នាងដូចជាមិនយល់ពីខ្លួនឯងដែររបស់អីក៏ដហើយឲ្យតបានញ៉ាំចំនួនដងមូនហើយគឺនឹងតែឆ្ងាញ់ហ្មងណាខ្សែរឿងក៏បានកាត់មកបង្ហាញពីហេតុជួយើងបានឃើញវិញដោយនៅថ្ងៃនេះគឺជាថ្ងៃអតិតនាងក៏បានសម្រាប់ពីការសិក្សាអញ្ចឹងទៅនាងក៏បានមកពេជ្រនៅជំរងយ៉ងឈុនក៏ដូចជាប្អូនរបស់គេយើងមើលទៅពួកគេឡើងដោយបែបនេះប្រពន្ធហើយមានកូនមួយអញ្ចឹងឡើងសំគ្នាមែនតែនហើយចំពោះថ្ងៃ ១ទៀតហ្នឹងគេបានតែឲ្យហេជូការពីរជំនាន់នំតែផ្កាមកកំរងអញ្ចឹងគេក៏រំភើបចិត្តដែរមិនចាំបាច់អីដល់មានរបស់អីថ្លៃថ្លៃឡើយនិយាយទៅគឺគេស្លាញ់គ្នាដែលទឹកចិត្តស្មោះស័ព្ទបរិសុទ្ធខ្លាំងណាស់លោកបាលមកសតូរធូម៉ាទីតយើងក៏ឃើញចុងហ៊ីហ្នឹងបានតម្លើងមកដោះផ្ទះវិញហីណាមុខរបស់នាងនើឈោះចាំទទួលតែស្នាមញញឹមហ្មងចាអញ្ចឹងអញ្ចឹងអីត្រៀមខ្លួនឲ្យហើយទៅឲ្យស្រីអើយហើយស្មាតាគាត់ហ្នឹងមិនដឹងថាកូនខ្លួនឯង ក៏បានមកជួយការពាមានអីត្រូវមាត់ម្នាក់ទៀតដែលម៉ាក់ចុងហ៊ីនោះបាននិយាយថាឯងហ្នឹងក៏អញ្ចឹងដែរខ្លួនឯងហ្នឹងគឺជាមនុស្សធំហើយចេះតែបារឲ្យក្មេងធ្វើអញ្ចឹងទៅកើតឯងហ្នឹងថែមទាំងហ៊ានកុហកខ្ញុំទៀតហើយរងថ្ងៃហ្នឹងឯងទៅបោកប្រាក់ខ្ញុំស្អីខ្លះទៀតហាមើលធ្វើប្រាក់ខ្ញុំឲ្យអស់មកមើលម៉ាក់ចុងហ៊ីគាត់ក៏ពឹងតែឆេឲ្យអញ្ចឹងទៅហើយចង់គ្នា3នាក់ហ្នឹងក៏គាត់ទៅរួយដែរស្រាប់ពេលដល់ដែរប៉ាចុងហ៊ីក៏បានមកឃើញហើយគាត់ណាបានសួររកហេតុផលអ ម៉ាក់ចុងហ៊ីក៏បានសន្លប់ប្តី lang ថ្មែហ្មងណាហើយក៏ដែរមិនបានចង់និយាយអ្វីជាមួយទេក៏ក៏បានអាចចូលទៅក្នុងបន្ទប់បានប្តីក៏បានចូលមកតាមសួរចង់ដឹងថាមានរឿងអីមែនពេលនោះម៉ាក់ចុងហ៊ីរបៀបថាធ្វើអីដល់ខ្លួនឯងហៃស ਾਇ ររឿងក៏បានកាត់មកថ្ងៃដើមសប្តាហ៍ដែរជាថ្ងៃច័ន្ទយើងឃើញសេះសក់ klei ម្នាក់នេះនាយដើមគេទាំងប្រឹកហ្មងណាដែលនាងបាននិយាយប្រាប់គ្នានាងថាហេជូហើយនឹងយ៉ងឈូនឹងណាដាវសោយឲ្យញុំសบายជាមួយគ្នាកំឡុងពេលនោះដែរអេសុកនាងក៏បានមក មានមាត់តែកុំចេះតែប្រឹងញ៉ៃហ៎ប៉ុន្តែសើសសក់ klei នោះក៏បានប្រាប់វិញខ្ញុំគ្រាន់តែនិយាយការពើតាមអ្វីដែលខ្ញុំបានឃើញតើពួកគេហ្នឹងបានដាវយកកូននៅក្នុងនឹងដៃទៅមកទៅមកទាំងសាយក៏ក្អឹកហ៎ក៏ប៉ុន្តែនិយាយតាមហេជូហេជូនោះក៏បានចូលមកដល់ល្មមបែបនេះហើយសើសសក់ក៏បាននាំគ្នាសួរហេជូហាតើអាយមានកូនមែនចំណាយអាយអេសុខនេះវិញក៏បានសួរដែរក្រៃយើងប្រាប់ឱ្យអាយនៅឆ្នៃពីបងយ៉ុងឈុនហីម៉េចតើអាយហ្នឹងចូលចិត្តគាត់មែនហេជូបានចង់លាក់គេ ចាំប ாய் សោះហេជូហេជូមានដៃដែរតែនេះក៏បានវាយវិញទៅចុះឡើងចុះឡើងបានវាយគ្នាទាំងព្រឹករอតាពីណាគេនឹងគាត់មិនឈ្នះសោះលុះដល់ពេលដែលអ្នកគ្រូបានចូលមកឃើញហើយទាំងអេសុកចុងហ៊ីហើយនឹងហេជូនឹងក៏ត្រូវបានចូលទៅក្នុងទីចាត់ការអេសុកហ្នឹងក៏បានទូពុតអ្នកគ្រូអ្នកគ្រូហេជូហ៎នាងទៅតាមញ៉ាយបងយ៉ុងឈុនអ្នកគ្រូក៏ប្រកាន់ដែរមែនអត់មកចាក់បាយមកធ្វើលាក់ពុតអីហេចង់ទាញអីអ្នកគ្រូមកចូលពាក់ពាន់ផងហេហើយស្មាតាថាឈ្នះអ្នកគ្រូ និយាយតែឲ្យហ្នឹងគឺអ្នកគ្រូហាមិនអោយពាក់ឡ ாய் បែបនេះហើយបាទទទួលពីន័យទាំងបីនេះហើយពួកគេហ្នឹងទៅចូលមកសំអាតបន្ទប់តឹកលុះដល់ពេលដល់ម៉ោងចេញមកផ្ទះវិញហើយពេលដែលចុងហ៊ីបានមកដល់ផ្ទះនោះនាងបានឃើញដងຫມູ່ហ្នឹងមកបរៀននាងដូចជាសាប់ដងសោះរួយហើយនាងក៏បានដឹងពីបងស៊ូមកថាដងຫມູ່ហ្នឹងគេត្រូវបលិះចាប់បានដោយសារតាគេហ្នឹងធ្វើខោបំរាមកោចអ៊ីចឹងទៅខាងបលិះហ្នឹងក៏បានទូរស័ព្ទប្រាក់មកសាលារៀនខាងសាលាក៏បានដាក់ គឺបានមកបរៀនពួកគេឡើយគ្រាន់តែបានដឹងអញ្ចឹងភ្លាមជុងហ៊ីក៏បានចេញមកដងមុខដល់សាលាផ្លែននាងក៏បានសួរគេថាម៉េចបានអត់ប្រាប់គេថាខ្លួនឯងនៅពោះបលិងអញ្ចឹងខ្ញុំសុំតោះហាទាំងអស់ហ្នឹងគឺជាកំហុសរបស់ខ្ញុំដងមុខហ្នឹងក៏បាននិយាយវិញមិនបានចាំបាច់មកសុំតោះខ្ញុំអីទេខ្ញុំអ្នកទៅតាមនាងខ្លួនឯងតើខ្ញុំហ្នឹងគឺជាមនុស្សល្ងើខ្លាំងហ៎គេញ៉ៃអញ្ចឹងហើយក៏បានលាទៅផ្ទះវិញទាំងក្រៀមក្រំហើយឆាយរឿងក៏បានកាត់មកអ៊ីអត់សក់បន្តិចឥឡូវហ ហេជូឯងចឹងអីចឹងអីណារឿងនោះឯងក៏ដឹងឡើងពេញភូមិពេញស្រុកអូចៃដានអីយ៉ងឈុនគេនៅនឹងដែរតែគេមិនទាន់ជិះទៅផ្ទះវិញផងហ្នឹងអញ្ចឹងហើយឯគេស្ងំស្ដាប់ឮតែទាំងអស់ហ្នឹងរួយហើយឯគេក៏បានជិះមកសួរមិនដាច់មីងពីណាគេតើຕ້ອງពីណាគេហេ�្កថាមនេសីនៅសេអ៊ូលហ្នឹងមកចាប់អារម្មណ៍យើងមែនយ៉ងឈុននិយាយបែបនេះគឺដើម្បីតែអាចជួយការពីហេជូបានប៉ុន្តែស្រាប់តែពេលហ្នឹងដែរហេជូក៏បានមករង់ចាំគេដល់ទីនេះមកលោះហើយឯយ៉ងឈុនក៏សង្ស័យហៅហេជូនោះសតតែអ្នកនាងហើយគេក៏ធ្វើជាសួរថាលោកគ្រូធ្វើការប៉ុណ្ ឯងយំជួយចេះជុលបំពង់ផ្សាយនឹងមិនអញ្ចឹងឥឡូវតាពួកយើងទៅឥឡូវហ្មងតើដល់ពេលដែលពួកគេដើរមកដល់កន្លែងស្ងាត់បន្តិចហើយពួកគេក៏ឈរនិយាយគ្នាបន្តិចដោយយងឈរនោះបានប្រាប់ហេជូថាគេរកបានកន្លែងការងារមួយនៅប៊ូសានអញ្ចឹងហើយគេនឹងចេះតែធ្វើការនេះទីនោះឆាប់ឆាប់ហើយគ្រាន់តែថាតំរំតាគេចេញទៅនោះហេជូហ្នឹងកុំនិយាយរកគេអីល្អជាងហេជូនាងដឹងផែនហ្មងនាងក៏បានសួរថាពូធ្វើអញ្ចឹងណាដោយសារតាអ្នកភូមិនឹងជួយជួយ ពើតាមតែញោមប្រាប់ទៅកុំឲ្យស្ដាយក្រោយតែថ្ងៃមុខប៉ុន្តែហេជូនឹងបានចង់ធ្វើតាមឡើយដល់អ៊ីចឹងហើយយើងឈុនកបាប្រាវិធីសាផ្សែងនិយាយព្រោះប្រសាអត់พร้อมស្ដាប់ហេគេក៏បានប្រាភាសាឆ្លើយហ្មងទៅគេបាននិយាយថាស្រីៗទីក្រុងកបារឹងអ៊ីចឹងមែនហើយអាម៉ៃកនៅមិនយល់ទៀតហ៎គេបានចាប់អារម្មណ៍ទៅលើហេជូទៀតទេឲ្យហេជូនឹងដឹងខ្លួនផងរួយហើយគេក៏បានដាច់តែបាត់ទៅហើយខ្សែរឿងក៏បានបង្វែរមកជុងហ៊ីបន្តិចនាងកេងសោកសោកសម្័យឃើញដឹងមោរហូតហ្មងអញ្ចឹងទៅនាងចាប់ផ្ដើមមកយល់ខ្លួនអញទៀតហើយមិនបានជាអារម្មណ៍ នាងបែបនេះលហូនអញ្ចឹងមករយៈនេះចំណាយឯយ៉ងឈុនឯនេះវិញពេលតែគេបានមកដល់ផ្ទះនោះក៏សៀងតាមានជើងកាងប្រំម្នាក់នេះហបានមករកគេដល់ផ្ទះតែម្ដងហើយមកនឹងហមិនមែនមកតែឯងទេគេថាមតែបាននាំទាំងប៉លិសមកកានទីនេះទៀតរួយហើយហខំប៉លិសក៏បានចាប់យ៉ងឈុនដាក់ឡានហមកតទភាពមួយនេះហហេជួក៏បានឃើញទាំងអស់ហើយនាងហបានដឹងតរតែសោះថាមានរឿងអអ្វីបានកើតឡើងពេលនឹងអាណិតតប្អូនយ៉ងឈុនទេដល់ពេលយ៉ងឈុនត្រូវចាប់បាត់ នៅឯសាលារៀនយើងបានឃើញហេជូហ្នឹងមករៀនមកសូតឡើយដូច្នេះហើយពេលដែលដាំម៉ាងចេងពីសាលារៀនចុងហ៊ីនាងក៏បានមកហੇជូដល់ផ្ទះប៉ុន្តែធ្វាផ្ទះបើធ្វាជាសៅ lang ជឿនាងស្រ័យហៅអីទៅហ្នឹងក៏គ្មានមនុស្សទៀតមិនដឹងថាគ្រូសាហេជូហ្នឹងចេញទៅណាឡើយស្របីតែពេលដែលហេជូទូរស័ព្ទទៅហ្នឹងក៏គ្មានអ្នកគេលើកនាងក៏ដូចរៀងបារម្ភពីហេជូដែរហ្នឹងឲ្យនាងក៏មិនភ្លេចនៅកិត្តដល់ដងមូនដែរអត់បានជួបគ្នាប្រហែលថ្ងៃអ៊ីចឹងទៅដូចរឿងនេះនេះឲ្យមេឃនៅល្ងាចនេះហាក់ក៏មានភ្លៀងធ្លាក់បែបនេះហើយចុងហ៊ីក៏បានជិះមក តូឆាត់អៃដងមូនតែម្ដងទៅឥឡូវហ្នឹងដល់វែកតាមដងមូនម្ដងឯណាហើយទូជាអ៊ីចឹងក៏ដ ਾਇ ក៏ជុងហីហ្នឹងឯងនៅតែមករឹងដែរនាងថាការពីរលើកមូនហ្នឹងដងមូនបានតូឆាត់អៃនាងពេលតែមានភ្លៀងធ្លាក់អញ្ចឹងហើយឥឡូវហ្នឹងនាងក៏មកតូឆាត់អៃវិញទៅឲ្យវារួយគ្នាហើយដងមូនគេមិនបានធ្វើការអញ្ចឹងទេគេក៏បានប្រាប់ទាថាជុងហីឲ្យនឹងគេហ្នឹងមិនមែនជាមកជាមួយគ្នាឡើយរួយហើយគេក៏បានដាច់ទៅតែម្នាក់ឯងគេសុខចិត្តទៅទឹកភ្លៀងតែចោះជុងហីថាមកលួងដងមូនដល់ពេលដងមូនខឹងនាងនាងខឹងគេវិញប្រោយអញ្ចឹងហើយឲ្យទៅទឹកដូចគ្នាហ្មងទៅដង គាត់ឃើញបែបនេះគេបារម្ភខ្លាំងណាស់គេខ្លាចថាចុងហ៊ីគេឈឺបណ្ដាសាយអីអញ្ចឹងណាណាចុងហ៊ីក៏បាននិយាយវិញថាប្ដីមកបារម្ភពីគេហេខែងមិញហ្នឹងនិយាយថាពួកយើងមិនមែនຫມាត់ជាមួយគ្នាផងហីគេងល់គេហ្នឹងណាហើយចុងហ៊ីប្រឹងអណ្ដាចេញទៅវិញហើយប៉ុន្តែដងຫມູ່នោះក៏បានចាប់ក្រៀកនាងជួមអូមើលទៅឡៅរំភើហ្មងនេះបន្តមកទៀតមកម្នាក់ម្នាក់ហ្នឹងក៏តាំងអៀនរៀងរៀងខ្លួនហើយហើយពួកគេក៏មិនដឹងថាតើពួកគេនឹងត្រូវនិយាយអ្វីឡើយបន្ត តែញ៉ាំនំបាវមែនยายចឹងហើយក៏អស់សំណើចជាមួយមនុស្សខ្លួនឯងឥឡូវហ្នឹងពួកគេតាំងពីលេងងល់គ្នាទៅវិញទៅមកហ្នឹងគេត្រូវគ្នាវិញហើយដូចជាហើយពួកគេក៏បានជិះមួយរយឯងញ៉ាំជាមួយគ្នាតែមីងហ្នឹងភ្លៀងកាន់តែខ្លាំងទៅខ្លាំងទៅអត់មានរៀងឯងតិចសាពួកគេតាំងពីហ្នឹងក៏បានរកគ្នានៅច្រកបនតៃរួយហើយដងមូនក៏បាននិយាយថាខ្ញុំអរគុណឯងណាដែលជុងហ៊ីអាចបានមកទទួលខ្ញុំជុងហ៊ីក៏បាននិយាយវិញអាហ្នឹងគេហៅថាមិត្តភាពហ្នឹងហើយរួយហើយហ្នឹងក៏បានប្រសារថាដងមូនពាក្យវ៉ាន់តាអ៊ីចឹងទៅឡាងស្អាតឡាង ஃ ហ្វេសិនហ្មងហើយពួកគេ ទី2នេះគាត់ស្ ਾਇ លេងជាមួយគ្នាអញ្ចឹងណាដងម៉ូណែណែពេលដែលសម្លឹងមកជុងហ៊ីយូយូតើស្ ياب តដងម៉ូហ្នឹងថាថាផ្ពលកលកុំគេបានមកក pl ៀងលេងជុងហ៊ីថាទាំងចាក់មួយស្លឹកត្រជាទៀតណូនៅរំពេងណដែរពួកគេគាត់ស្រាប់តែបានឃើញប៉ាហើយនឹងមីងរបស់ជុងហ៊ីស្នើស្នាគ្នានៅក្រំតំណក់ផ្លៀងដោយពួកគាត់ហ្នឹងបាននាំគ្នាចុះមកកានហាងកាហ្វេនៅក្បែរនេះមីងជុងហ៊ីចូលមកដល់ហ្នឹងមិនមែនចង់ស្នេហាគ្នាអីឡើយគឺគាត់បានសម្រាយចាត់ ជុងហ៊ីនឹងបាយមករបស់គាត់ទេនេះហាក់គឺជាជំរឿរបស់គាត់ហើយមីងជុងហ៊ីຖາມតើបានសុំឱ្យប៉ាជុងហ៊ីនោះធ្វើល្អអត់ដល់ប្រពន្ធផងជុងក្រោយនេះក៏បានផ្ដាមថារបស់ភ្លេចនាងចុះយើងក៏ឡេមកមើលជុងហ៊ីឯនេះនាងញ៉ាំអីអត់ចូលទេព្រោះអីពេលនេះនាងប្រវាក់ចិត្តខ្លាំងណាស់លុបពេលដែលនាងបានមកដោះផ្ទះវិញហើយនាងចាប់អរំឃើញថាម៉ាក់របស់នាងបានយកកថានោះទៅដាក់ខ្ពស់ផុតនៅលើតួតើតដាក់កឲ្យឡាងយកបានយកដល់រីឯម៉ាក់ជុងហ៊ីវិញពេលដែលបាន នាងជានោមមែនជុងហីមិនបានមកកៅអីឡើយហើយពេលដែលនាងបានឃើញរបស់នាងចូលមកដល់ក្នុងផ្ទះនាងក៏មិនបាននិយាយរង់ចាំរបស់នាងដូចគ្នារួយហើយនាងក៏បានដោះចូលទៅក្នុងអន្ទប់របស់នាងបាននាងខឹងខ្លាំងណាស់ដែលមានជាមនុស្សដែលនាងជោគជ័យហ្នឹងតាកតងប៉ារបស់នាងមិនល្អហើយនៅពេលនេះនាងក៏ជិតតែរង់ចាំដើម្បីតែបានស្ដីឲ្យគាត់អ៊ីចឹងហ្នឹងណានាងថាដោយសារតែអាវទ្រាប់ខ្នងដែលមានដៃទូចដូចជាចង្កេះហ្នឹងហើយបានជាលោកគ្រូស្ដីឲ្យនាងនោះរួយហើយក៏បានរොរឿងទៀតថាអាវនេះអត់បោខៅនេះអត់បោខនិយាយទៅគឺជិតតែរොរឿងឲ្យតែបានអ៊ីចឹងហ្នឹងណាលឺពីនាងទៅទៀតជុងហីក៏បាន និយាយថាបបមីងអាចធ្វើការបបមីងទេត្រឡប់ទៅផ្ទះមីងវិញទៅខ្ញុំស្អប់មីខ្លាំងណាស់នាងនិយាយនឹងគឺនិយាយទាំងទឹកភ្នែកទៀតផងនាងមិននឹកស្មានថាមីងម្នាក់នេះលួចតែងប៉ារបស់នាងតតឯសាហើយចុងហ៊ីហ្នឹងមិនទាន់បានដឹងថាមីងចុងហ៊ីហ្នឹងសម្រាប់ចិត្តចិត្តវិលទៅនៅស្រុកវិញទេនោះដល់ពេលយប់ឡើងចុងហ៊ីក៏ចាប់តែឃើញហេជូហ្នឹងអៀវប្អូនរបស់យ៉ងឈុនមកកាន់ផ្ទះរបស់នាងម៉ាក់ចុងហ៊ីអាំបានហ៊ានចង់ឲ្យហេជូហ្នឹងមិននៅនឹងຢູ່ឡើយខ្លាចតែថាប៉ាចុងហ៊ីមកឃើញហើយកូនក៏ទៅរងព័ន្ធអ៊ីចឹងណាដោយសារតែប៉ាចុងហ៊ីហ្នឹងបានหาបដៃឲ្យឯងតាថាមិនឲ្យនិយាយរកគ្នាឡើយ បាទដល់អញ្ចឹងម៉ាក់ចុងហ៊ីក៏និយាយថាចុងហ៊ីហាតិចទៀតប៉ាឯងមកដល់ផ្ទះហើយណាហេជូឯនេះវិញយកសភាពការខ្លាំងណាស់នាងក៏បាននិយាយវិញខ្ញុំសុំតោះផងអ្នកមីងខ្ញុំមកតែមកផ្លែទេរួយហើយនាងក៏បានចូលទៅនិយាយគ្នាជាមួយចុងហ៊ីនៅក្នុងបន្ទប់នាងចាំមកប្រាប់ចុងហ៊ីថាមករយៈពេលដែលនាងបានបាត់ពីផ្ទះហើយក៏ទៅសាលារៀនហ្នឹងគឺព្រោះតែនាងបានធ្វើដំណើរទៅកាសេអ៊ូលប៉ារបស់នាងត្រូវបានប៉ូលិសចាប់ហើយយ៉ងឈុនវិញក៏ដូចគ្នាទៀតនាងទៅសេអ៊ូល តែថាមានបញ្ហាដល់ពួកគេដែរហេជួនេះចាំមកប្រាប់តែប្រពន្ធនឹងឯងដើម្បីកុំឲ្យចុងហ៊ីនឹងមានការបារម្ភពីនាងលូពេលដែលនាងដាចេញមកវិញនោះនាងក៏បានជួបគ្នាជាមួយអេសុកនៅតាមផ្លូវអេសុកហ្នឹងក៏និយាយថាឯងនៅរស់ទានដោយសារតែបញ្ហាប៉ារបស់ឯងបងយ៉ងឈុនណាដែលបានទៅជួយប៉ាឯងហ្នឹងក៏ត្រូវជួបពាក់ពាន់គ្នារួយហើយគាត់ក៏ត្រូវបានគេចោទថាជាពួកកុម្មុនិនហេជួនេះក៏បានកើតដែរថាទាំងអស់ហ្នឹងគឺជាកំហុសរបស់នាងគឺមកពីនាងហៅយ៉ ព្រោះសាប់រជំនួយពីសុនជិនបន្ទាយខែលោថាគេនឹងអាចជួយនាងបានខ្លះចំណ័យឯនឹងឯផ្ទះចុងហ៊ីអានេះវិញប៉ារបស់នាងទៅតាមមកដល់ផ្ទះវិញទេគាត់មកដល់តាំងស្វងអ៊ូទៅនោះទៀតបញ្ហាជាខ ôi ចាត់ពេលរបានដឹងថាមីងចុងហ៊ីនឹងចាក់ចែងពីផ្ទះឲ្យមកទៅនោះម៉ាក់ចុងហ៊ីអានេះវិញក៏បានមកជួយគ្រៀសប្តីចូលទៅក្នុងបន្ទប់អញ្ចឹងទៅលូនៅថ្ងៃបន្ទាប់មកទៀតមកហេជូនាងបានចូលសាលារៀន lang វិញឯណាមិនមើលរបស់នាងពិតជាបារម្ភខ្លាំង នាងអមម៉ាប្រាប់អីសាលាបានដឹងដូចនេះព្រោះតែគាត់បានដឹងមកថាគ្រួសាររបស់ហេជូហ្នឹងជួបបញ្ហាអ្វីខ្លះពេលដែលគាត់នៅតែជាមួយនឹងហេជូគាត់និយាយស្រួលទេប៉ុន្តែពេលដែលគាត់បានឃើញលោកនាយកសាលាចូលមកគាត់ក៏ធ្វើជាស្ដីឲ្យហេជូដីឲ្យរួយហើយក៏ធ្វើជាលួចមុខភ្នែកដាក់ហេជូវិញបានដឹងអញ្ចឹងណាលូដាវម៉ောင်ចេញពីសាលារៀនចុងហ៊ីស្រាប់តែឃើញសុនជីហ្នឹងណាពីមុខសាលារបស់នាងតែម្ដងបែបនេះហើយនាងក៏បានចេញមកស្វាគមន៍ហើយនាងក៏បាន ឡឡាគេ ਲੈ ងប្រចានសុនជិនជំនឹងហេះជូដូចមុនទៀតហើយហើយការដែលហេះជូទូរស័ព្ទទៅសុនជិននោះគឺនាងបានប៉ឹងឲ្យសុនជីណាជួយអានាងបានចូលសូសុកទុកយងឈុតមិនតែផងពេលនេះនាងក៏បានចូលជួបល្មមនាងក៏បានប្រាប់គេទៅដើម្បីកុំឲ្យគេបារម្ភនាងប្រាប់ថាប្អូនរបស់យងឈុតហ្នឹងណានៅជាមួយនាងទេអត់អីឡើយយងឈុតនោះមិនបានចង់លាក់ទៀតឡើយគេក៏បានប្រាប់ហេះជូកាប៉ិថាតាមប៉ិទៅនាងមិនមែនជាប្អូនបង្ការរបស់ខ្ញុំទេនាង ហើយហេជូអ្ហ្នឹងសមាជិកចាំជួយមើលថែនាងតួយម្នាក់នោះហើយយ៉ងឈោណាស់មិនបានចាំហៅហេជូនោះចូលមកពាក់ពាន់ឡើយពេលនេះដៃគេក៏គ្មានពាក្យអ្វីនិយាយទៀតឡើយប៉ុន្តែហេជូហ្នឹងនរមានពាក្យចិលឹកច្រើនក្រោយនាងបានប្រាប់ថាញោមមិននៅតែរងចាំពូអញ្ចឹងរបៀបថាពេលប្រពូចេញមកវិញចាំពូគេបន្តស្នេហាជាមួយគ្នាទៀតទេអញ្ចឹងណាបន្តពីបានសួរសួរតុកគ្នាហើយពេលហេជូដើរចេញមកវិញនោះចុងហ៊ីដែលនៅអង្គុយចាំខាងក្រៅនាងក៏បានជួយលងលំរួយពី តាមមកឃើញអញ្ចឹងតើគេក៏បានសួរសុនជីនថាតើសិស្សច្បងមកទីនេះធ្វើអីចុងហ៊ីអានេះហខ្ញុំជួយឆ្លើយយ៉ាងលឿនសិស្សច្បងថែមកជួយហេជូនោះហប៉ុន្តែសុនជីនអានេះក៏បានជានិយាយថាគឺព្រោះតែខ្ញុំឡើងចុងហ៊ីអីយ៉ាអាម៉េចវិញចេះនេះហើយថ្ងៃណាបានប្រចាំនេះស្នេហាត្រីកោនគេហ្នឹងដងម៉ូនអានេះហក៏មិនចាំនៅរំខានអ្វីដែរគេក៏បានដើរចេញទៅវិញទៅចុងហ៊ីវិញហតាមមុខដងម៉ូនឡើងជួបគេខ្លាយថាដងម៉ូននោះមានការយល់ច្រឡ ចុងជុងហីគេខំបະຍលប្រាប់ដងមូនថាស៊ុនជីនម៉ៅហ្នឹងគឺដើម្បីតែបានជួយហេជូទេព្រោះអីហេជូហ្នឹងចង់ចូលជួបយ៉ងឈុនដែលត្រូវបានគេចាំគុំខាងនោះបន្ទាប់មកព្រះអ្នកបានប្រាប់ផែផល់អញ្ចឹងហើយព្រះអ្នកបានមកដាល់ផ្ទះវិញនោះនាងមិនបានខ្ជិលសំឡឹងមើលមុខរបស់មីងនាងឡើយហើយនៅពេលនោះដែរអ្នកទើបតែដឹងពីមុខរបស់នាងមកថាកញ្ញាលេខ3ហ្នឹងអាចចូលធ្វើការរងចាក់នៅនឹងទីនេះទេណាហើយបងមីងរបស់នាងវិញធ្វើការគ្មានសម្រាអស្ចារ្យប្រ នាងបានប្រាប់ទៅកាន់ពលិថាពូយ៉ងឈូនហ្នឹងគឺមណាយជាប់ពាក់ព័ន្ធនឹងប៉ារបស់នាងឡើយហើយការដែលពូយ៉ងឈូនមកជួយប៉ារបស់នាងបែបនេះគឺមកពីនាងបានសុំឱ្យគាត់ជួយនាងថាមទៅបានសារភាពទៀតថានាងស្រឡាញ់យ៉ងឈូនហើយពួកគេតាំងពីនេះគឺស្រឡាញ់គ្នាទៅវិញទៅមកមកពីបែបនេះហើយបានជាពូយ៉ងឈូនហ្នឹងប្រមជួយនាងចឹងនោះសាររាប់មកគឺនាងមកបញ្ជាក់ភាពស្មោះស្ម័គ្រឱ្យពូយ៉ងឈូនរបស់នាងហើយណាមួយដើម្បីតែឱ្យពូរបស់នាងអាចជិះមកខាងក្រៅខំបានដូច្នេះហើយនៅថ្ងៃបន្ទាប់មកយ៉ងឈូនណាគឺពិតជាអាចជិះមកខាងក្រៅខំបាន មែនប៉ុន្តែយ៉ងឈូហ្នឹងគេបានមកស្ដេចឲ្យហេជូដោះផ្ទះគេខ្លាចតែថាជីវិតរបស់ហេជូត្រូវបានបំផ្លាញដូចសារតែអតីតជើងកាសដូចគេប៉ុន្តែហេជូក៏បាននិយាយវិញថាព្រោះតែខ្ញុំចូលចិត្តពូខ្ញុំហ្នឹងមិនអាយទ្រាំឃើញពូបំផ្លាញជីវិតខ្លួនឯងដើម្បីតែខ្ញុំឡើយបើគ្មានពូខ្ញុំមិនកើតថាខ្ញុំអាយរស់នៅបានទេចំណាយឯនៅសាលារៀនណែនេះវិញលោកនាយកសាលាបានបញ្ជាឲ្យលោកគ្រូបាតុឋានៈហ្នឹងមិនឲ្យហេជូចេញពីសាលារៀនទៅព្រោះតែគាត់បានដឹងមក បពេលរបានដឹងរឿងនឹងហើយពួកគេឡើងផ្អើលលន់មងរីឯហេជូសម័យខ្លួនវិញនាងបានខឹងស្អប់លោកគ្រូបតុកធ្នាក់របស់នាងឡើយព្រោះតែនាងដឹងថាលោកគ្រូបតុកធ្នាក់ធ្វើហ្នឹងគឺធ្វើតាមប្រជាធិណាក់លើតែប៉ុណ្ណោះហើយណាមួយបើសិនជានាងបន្តនៅរៀនសូត្រនៅសាលានេះទៀតវានាំតែបង្កផលវិបាកឲ្យគេអាយគ្រប់គ្នាទេអញ្ចឹងហើយនាងសុខចិត្តចេញពីសាលាទៅចោះណងឯចេះសំណាងដែរនៅប្រទេសកូរ៉េហ្នឹងគឺមានការប្រឡងមួយដែលគេហៅថា GED អេដមីនអត់ច្បាស់ថាការប្រឡងហ្នឹងគឺជាអីឯងប្រកាសទេគ្រាន់តែអេដមីនបានដឹងខ្លះៗមកថាការប្រឡងហ្នឹងគឺ ព្រះសិរិរាណការបន្លងបាក់ដប់ដែរបើសិនជាយើងបន្លងជាប់ GED នឹងហើយគឺអាចចូលរៀននៅសាកលវិទ្យាល័យបានធម្មតាហេជូរៀនបកាយស្រាប់ដែរអញ្ចឹងហើយដកតែបន្លងជាប់ហើយបន្តពីហេជូលាមមတ်រួមធនៈក៏ដូចជាលោកគ្រូបាតុធនៈហើយនេះក៏បានណដើចេញពីសាលារៀនរីអាយជុងហ៊ីអានេះវិញហ្នឹងនេះមិនអស់ចិត្តទេនាងមិនបាននៅរៀនសូននឹងគេនឹងអាយឡើយនាងក៏បានណដើចេញមកបាតុផ្សាប់ផ្សាយបាទហើយនាងបាននិយាយថាថ្ងៃនេះគឺជាថ្ងៃដែលមានទុកក្រៀមក្រំដែលមានមិត្ត ជីវិតពពៃទៅដៅសុភមង្គលរួយហើយនាងក៏បានចាក់ចម្រៀងលៀគ្នាមួយបានដែលបาะនឹងដែរគឺជាបาะដែលឱ្យជួចចិត្តស្ដាប់ខ្លាំងណាស់ហេជួពេលរបានលើកដូច្នានាងក៏នៅឈរស្ដាប់ទាំងទឹកភ្នែកហូរស្រក់តតតបាលោកនាយកសាលានេះវិញប្រឹងអញ្ចឹងតែបទៅផ្សាប់ផ្សាយទៅហើយប៉ុន្តែធឿនហ្នឹងអាចដូចជាចូលសៅអីមេចទេគឺដោយសារតែអ្នកគ្រូហ្នឹងក៏នៅទប់ធឿនឡើងជួបគាត់ធ្វើអ៊ីចឹងឯណាប៉ុន្តែគាត់ក៏បាននិយាយថាអូលោកគ្រូអើយធឿននឹងកាន់បាត់ទៅហើយលោកគ្រូចាំតែទេតើណាចាំខ្ញុំររវិធីធ្វើវាសិនតាមពិតណាគឺមកពីគាត់ចង់ជួយជុងហ៊ីហ្នឹងឯង ចំណាយឯលោកគ្រូបតុកធ្នាក់ឯនេះវិញក៏មិនបានដោះរឿងជុងហ៊ីឲ្យបានដែរគាត់ណាសោកចិត្តនៅបរៀនបារហើយក៏ស្ដាប់បកចម្រៀងដល់ជុងហ៊ីនឹងចាក់បារពេលហ្នឹងគាត់ដូចរៀងចង់ទឹកភ្នែកដែរប៉ុន្តែគាត់ខំទប់មកវិញគាត់ណាឆ្លងគ្របតសោះតាទាំងអស់ហ្នឹងលូពេលរាចាប់ចម្រៀងមួយបកនឹងហើយទើបហេជូហ្នឹងនាងបានដើរចាក់ចេញទៅសោះសោះនៅក្នុងធ្នាក់របស់ហេជូវិញតាមមើលហេជូចាក់ចេញពីសាលារៀន lang loan ពេលហ្នឹងមិនបានត្រូវមាត់គ្រូអីទេណាពួកគេ ចុងហ៊ីបារោយដោយខាងសាលាហ្នឹងបានប្រាប់ថាចុងហ៊ីហ្នឹងបានធ្វើខុសហើយខាងសាលាហ្នឹងក៏បានដាក់ប 𝐢 ណៃអីអញ្ចឹងណាហើយចំពោះការប 𝐢 ណៃរបស់ចុងហ៊ីហ្នឹងគឺដូចជាដងមូនដែរដោយចុងហ៊ីហ្នឹងត្រូវសរសេរសម្បត្តិសុំតើរាប់ទៅតែអ្នកដាល់ម៉ាងចេញពីសាលារៀនបន្ទាប់មកពេលដែលចុងហ៊ីទៅសេះរួយហើយក៏ដើរចេញពីសាលារៀននោះស្រាប់តែដងមូននោះក៏បានមកទទួលឆាត់អីអ្នកទាំងមីអត់មានភ្លៀងអីទេការដែលគេត្រូវបានសាលាបណៃពេលនោះចុងហ៊ីមិនមិនសួរនាំគេត្រូវអត់ហើយចុងហ៊ីហ្នឹងក៏ គេថែមទាំងនិយាយលើកទៅចិត្តទៀតណូគេបាននិយាយថាទោះបីជាហេជូហ្នឹងទៅបានស្លាប៉ែងចែងកដៅចោះប៉ុន្តែមិនមែនបានន័យថាមិត្តភាពរបស់ពួកគេហ្នឹងចាប់ទៅឯណាពួកគេហ្នឹងនៅរាប់អានគ្នាបានដូចដើមបាតមកទៀតពេលពួកគេហ្នឹងចូលមកដាល់ផ្ទះមិនទាន់ទេប៉ាជុងហ៊ីហ្នឹងក៏បានបោចបោះរបស់របររួយហើយក៏ចង់ចាប់ໄວជុងហ៊ីហ្មងណាគាត់បាននិយាយទាំងខឹងថាគាត់បានប្រាប់ប្រមាណដងហើយថាកុំឲ្យដាវជំនឹងកូនសេះកុំមីនេះនោះគាត់ណាខំឲ្យលុយទៅរៀនទៅ គេកថាខ្លួនឯងហ្នឹងទៅជើកូនពេយយ៉ាងមើទៅនោះជុងហ៊ីកំពុងតកុំជាមួយនឹងឪស្រាផងនេះក៏បាននិយាយថាឯចោះប៉ាអ្ហអាចបានជាប៉ាកកពួកយើងប៉ាកកពួកយើងហើយនឹងកកមកទៀតប៉ាបានលួយក្បត់ម៉ាក់លួយតេតងជាមួយមីងជុងហ៊ីនិយាយដល់កន្លែងហ្នឹងមករបស់នាងក៏ខំស្រ័យកាត់ដើម្បីកុំឲ្យជុងហ៊ីហ្នឹងនិយាយអ្វីតទៅទៀតគាត់មិនចាំមានរឿងវែងឆ្ងាយឡើយយ៉ាងណាក៏ដោយជុងហ៊ីក៏បាននិយាយទៀតថាប៉ាកុំស្មានតែញោមមិនដឹងរឿងហ៎មកលាហើយម៉ាក់ ចុងហ៊ីបែបនេះរឿងហ្នឹងគេគាត់ខំលាក់សឹងអីទៅហើយប៉ុន្តែចុងក្រោយហ៎ចុងហ៊ីនៅតែដឹងតរ៉ៃបើបងស៊ូវិញទៅតែដឹងពេលហ្នឹងឯងហើយខួរក្បាលរបស់គេហ្នឹងឡើងធ្វើការអត់ចង់ត្រូវហ្មងទៅដឹងព្រលឹមៗអញ្ចឹងណាបន្ទាប់មកម៉ាក់ចុងហ៊ីគាត់បានចេញទៅខាងក្រៅបន្ទប់ឡើយគាត់នៅសង្ង am នៅក្នុងបន្ទប់កូនអញ្ចឹងឯងបែបនេះហើយចុងហ៊ីក៏បានសួរថាម៉ាក់ ម៉ាក់បានដឹងដែរមែនម៉ាក់ដឹងតែពីពេលណាមកហើយហេតុអីបានម៉ាក់អន់និយាយអីចឹងម៉ាក់ជុងហ៊ីក៏បាននិយាយវិញថាព្រោះតែម៉ាក់ខ្មាស់អើឯងខ្មាស់ទាំងខ្លួនឯងហើយខ្មាស់ទាំងមែងឯងទៀតម៉ាក់ជុងហ៊ីក៏បានទម្លាក់កំហុសឲ្យខ្លួនឯងទាំងអោះគាត់កើតថាគឺមកពីគាត់បានជាប្តីរបស់គាត់ហ្នឹងក្បត់ចិត្តអ៊ីចឹងគាត់បានទម្លាក់កំហុសឲ្យប្តីឡើយនិយាយទៅជីវិតស្រ្តីមេផ្ទះហ្នឹងគឺมันស្រួលប្រហែលទេហើយគិតសອບសាប់ទៅម៉ាក់ជុងហ៊ីហ្នឹងអាណិតខ្លួនឯងមែនទេមិនត្រឹមតែអាណិតខ្លួនឯងទេគាត់ក៏អាណិតបាហើយនឹងជុងហ៊ីដូចគ្នាបែរមកបា ជុងហីបានតែវិញគាត់បានមកសង្ង am ផឹកតែម្នាក់ឯងក្នុងរងចាក់នេះហើយជាបន្តមកទៀតយើងក៏បានឃើញម៉ាក់ជុងហីហ្នឹងបានឲ្យលុយមកចំនួនទៅកានមានជុងហីគាត់បានខឹងស្អប់មានជុងហីអីទេគាត់កើតថាមានជុងហីធ្វើការនៅក្នុងផ្ទះគាត់ហ្នឹងរៀងយូរឆ្នាំដែរហើយហើយធ្វើការហ្នឹងឡើងដល់គោដូចកអ្វីទៀតជាពិសេសហ្នឹងគឺប្រហែលថ្ងៃចុងក្រោយហ្នឹងតាមពិតហ្នឹងមានជុងហីខំធ្វើការហ្នឹងគឺមកពីគាត់បានសម្រេចចិត្តតែគាត់ឈប់នៅទីនេះអញ្ចឹងហើយគាត់ចង់ធ្វើការងាយឲ្យចាប់សាប់ ចង់បន្តតំណតំណងស្នេហាធ្វើជាជនទី3អីនឹងឡើយម៉ាក់ចុងហ៊ីវិញហ្នឹងក៏បានជូនប៉អាយមីងចុងហ៊ីហ្នឹងអាចជួបតើបរះល្អគាត់មើលដឹងថាមីងចុងហ៊ីហ្នឹងគឺជាមនុស្សល្អខ្លាំងណាស់គ្រាន់តែថារៀងល្ងងបន្តិចបន្ទាប់ពីពួកគេបានប្តាងផ្ញាលាលៀគ្នាចាប់សាប់គ្រប់ហើយម៉ាក់ចុងហ៊ីហ្នឹងក៏បានចូលមកសំរាបានមិនតែក្រៅមកប៉ាចុងហ៊ីហ្នឹងក៏បានចូលមកក្នុងបន្ទប់ដែរសង្ស័យតាំងថ្ងៃហ្នឹងផឹកចំស្រាដឹងកំហុសហ្មងព្រោះអីពេលនេះគាត់បាន អ្នកគាត់មិនចង់រកលេសអីមកបកស្រាយច្រើនទេទោះបីជាគាត់បកស្រាយយ៉ាងម៉េចទៅក៏នៅតែគាត់ខុសដំណែលហ្នឹងម៉ាក់ចុងហ៊ីគាត់ក៏បានសួរសុំតោះហ្នឹងចេញពីចិត្តអត់ប៉ាចុងហ៊ីហ្នឹងគឺគាត់បិទជាសុំតោះចេញពីចិត្តមែនណាគាត់ថាថែមតើបានលុតចង្កងទៀតផងរួមទាំងនិយាយថាមិនថាម៉ែវាឯងនិយាយអីទេខ្ញុំមិននឹងប្រងធ្វើគ្រប់យ៉ាងម៉ាក់ចុងហ៊ីគាត់បាននិយាយថាបើអញ្ចឹងមែនណាចូលដៃចូលពួនទៅអញ្ចឹងនោះហើយឈប់និយាយអីទៀតនេះហាក់គឺបានន័យថាគាត់ណាយកប្រងលើ រស់ដងម៉ៅប្តីរបស់គាត់ហ្នឹងគឺត្រូវគ្រប់យ៉ាងតែហ្មងណាឡូដល់ប្រកថ្ងៃថ្មីបានចូលមកដល់អវ័យអវ័យគាត់ថ្មីដូចគ្នាចុងហ៊ីហ្នឹងទៅតាបានដឹងថាមីងរបស់នាងបានចាក់ចិញ្ចင်းពីផ្ទះមកទៅហើយគាត់ចិញ្ចင်းទៅដល់មិនហ៊ានលៀចុងហ៊ីចាំមុខទេដូចសារតែគាត់មានភៀបអមមកខ្លាំងពេកប៉ុន្តែគាត់ក៏បានបានសល់សម្បត្តិមួយច្បាប់ទុកឲ្យចុងហ៊ីដែរតែនៅក្នុងសម្បត្តិនោះគាត់បានតែសេរីរៀបរាប់ថាមីងចង់ជួបឯងដែរមុនពេលដែលមានចាក់ចិញ្ចင်းទៅតែមីងក៏ចិ នៅចំណងចុងហ៊ីរស្ស្អាតរបស់មីងមីងបានទុកកោដឲ្យឯងមួយដែរនៅក្នុងទូកាអៅហ៎មីងណាបានឆ្នៃវាតែផ្ដោះដៃមីងសង្ឃឹមថាឯងនឹងចូលចិត្តណាហើយចុងហ៊ីអាឯងធំឡើងទៅណាខ្លាយទៅជានារីដ៏ស្រស់ស្អាតទាំងរូបរាងហើយនឹងចិត្តគំនិតណាដោយក្តីស្រឡាញ់ពីមីងរបស់ឯងចុងហ៊ីនឹងអានឡើងយមសសេះព្រោះអីណានឹងស្រឡាញ់មីងនាងដែរនឹងប៉ុន្តែឥឡូវនេះគាត់បានទៅចៅនាងបានស ਾਇ ររឿងគាត់បានកាត់មកទៅយមនៅឯផ្ទះរបស់យងឈុន និយាយថាបងភ្លែកខ្ញុំចៅអើហើយរស់នៅឯบ้านល្អចោះពេលនេះដែរគេបានរៀបចំប្របានចាក់ចិញ្ចិញពីភូមិមួយនេះហើយព្រោះអីទោះបីជាគេនៅទីនេះក៏គ្មានពីណាគេចូលចិត្តគេដែរហើយតែគ្មានពីណាគេចូលចិត្តហើយគឺគ្មានអ្នកគេឲ្យការងារគេធ្វើឡើយចំណែកឯហេជូឯនេះវិញអបក៏យងឈុនអាចស្ដាមចឹងទៅនេះក៏បាននិយាយថាបើពូចង់បានបែបនេះតែហើយខ្ញុំនឹងព្យាយាមទៅចោះទោះបីជាខ្ញុំក៏គ្មានទំនុកចិត្តក៏ដោយរួយហើយនេះក៏បានដាចិញ្ចឹមទៅទាំងឈឺចាប់ខ្លាំងណាស់ប៉ុន្តែបានបន្ទៃក្រោយមកយងឈុនក៏បានមកតាមញៀងវិញគេបានកាន់ដៃញៀង ជួបហើយក៏បានសួរថាតើនាងណានឹងមិនស្ដាយក្រោយទេមែនទេតើនាងណាចាក់ចេញទៅជាមួយខ្ញុំហើយជួក៏បាននិយាយចេញប្រちゃっមកថាបើខ្ញុំបាននៅជាមួយពូតើហើយហេតុអីបានជិះខ្ញុំត្រូវស្ដាយក្រោយនោះបែបនេះយងឈុនក៏បានអោបមានយ៉ាងធន់ធន់ហើយហេជួក៏បាននិយាយតទៀតគុំតុកខ្ញុំចៅតើឯងអីពូគុំតើណាចៅញោមណាយងឈុនវិញក៏បានសារភាពថាបងស្រលាញ់អូនហេជូឃើញអត់តើបានស្រលាញ់គ្នាហើយលេងពូលេងខ្មួយអីទៀតហើយគឺចិញបងໄວ້អញ្ចឹងណាលោកនៅប្រុស ហើយយើងក៏បានឃើញហេជូហ្នឹងហ៎ឬអេវ៉ាន់ចេញពីផ្ទះហៃតែមានចុងហ៊ីហើយនឹងដងមូហ្នឹងមកជួយរឿងម្នាក់មួយដៃមួយជើងពេលនេះគឺហេជូសម្រាប់ចិត្តរស់នៅក្នុងយើងឆុនហើយមួយយ៉ាងណាទោះបីជានាងរស់នៅទីនេះក៏នាងរស់នៅតែម្នាក់ឯងដែរព្រោះអីប៉ារបស់នាងត្រូវជាប់ខុមឯណោះហើយក៏មិនដឹងថាតើពេលណាហ្នឹងក៏ត្រូវបានគេដាស់ឡើងមកវិញផងនាងប៉ឹងបងប្អូនហ្នឹងក៏ប៉ឹងមិនបានដូច្នេះហើយគឺមានតែប៉ឹងមនុស្សដែលនាងស្រឡាញ់ហើយគេក៏ស្រឡាញ់នាងវិញអ អោយ៉ានាងក៏បានអោបលៀគ្នាជាមួយនឹងចុងហ៊ីហើយក្នុងពេលដែលយ៉ងឈូនឲ្យនាងហេជូចេញដំណើរទៅនោះយ៉ងឈូនណាក៏បានឆ្លៀតបង្ហាញក្តីស្រឡាញ់របស់ខ្លួនចំពោះហេជូហ្នឹងឲ្យចុងហ៊ីបានឃើញបានតែក៏ឲ្យនាងបារម្ភថា�ဲណាធ្វើបាបហេជូអីនោះ�ဲពិតជាស្រឡាញ់ហេជូពិតមែនណាហេជូហ្នឹងគេរកគូឃើញហើយណាឡើយតែចុងហ៊ីតែប៉ុណ្ណោះហើយក្នុងកំឡុងពេលដែលចុងហ៊ីនឹងដងមូដែរចេញមកវិញនោះដងមូណាក៏បានបបួលចុងហ៊ីធ្វើកុន មើលកូនជាមួយគេគឺបានន័យថាយល់ព្រមយកគេធ្វើជាសងសាយណាចុងហ៊ីគ្រាន់តែទាញសបត្តិកូនមកសាលារួយហើយក៏រត់ទៅផ្ទះបាទគេអៀនគេនោះដងមូនគេជោគជ័យមកតនាកាលទៀតឯណាអញ្ចឹងហើយចាំជົບគ្នានៅរងកូនណាសំណពាត់ចានអាយចុងហ៊ីពេលដែលអ្នកដាចិត្តមកដោះផ្ទះហើយនោះនាងស្ iam តាបានឃើញវត្តមានរបស់ស៊ុនជីនៅទីនេះស៊ុនជីហ្នឹងគេមិនបានដឹងសោះថាហេជូហ្នឹងរើផ្ទះថ្ងៃហ្នឹងហើយគេនៅឈរហ្នឹងមិនមែនចាំហេជូឡើយគឺព្រោះតែគេនឹក នៅសេអ៊ូលនោះបងគិតឃើញឯងលហូនពេលនឹងហើយទៅបងណាបាននៅពីបេះដូងរបស់ខ្លួនឯងបងណាចូលចិត្តចុងហ៊ីឯងណាបើសិនជាអត់យឺតពេលទេតើអូនណាព្រមទទួលយកបេះដូងរបស់បងអត់ចុងហ៊ីមិនបានតបអីទេព្រោះអីនឹងកំពុងតែសប្រាយហើយសុនជីនក៏បាននិយាយតទៀតបងអត់បាននៅនឹងយូរទេល្ងាចនេះបងត្រូវឡើងទៅសេអ៊ូលវិញហើយហើយសវតឡានក្រុងរបស់បងគឺចាញ់មក4ល្ងាចតើបងអាចជួបអូនម្ដងទៀតបានទេមុនពេលដែលបងចាក់ចញទៅបងនៅចាំជួបអូនឯង យើងមានចិត្តឲ្យដងមុនតាហើយតើបសូនជីហ្នឹងម៉ែឯងអីណាហើយបើអញ្ចឹងអញ្ចឹងអីចុងហ៊ីក៏ធ្វើមិនទៅនេះសូនជីណាត្រូវចេញទៅម្ង4ហើយរឿងកូនវិញឯងក៏ធ្វើតែមក4ល្ងាយទៀតហើយបើអញ្ចឹងទៅណាមកណាទៅយើងងាកមកមើលដងមុនវិញគេខំមកដល់រងកូនតាមពីម៉ង3ហ៎ហើយគេមកហ្នឹងមាន3បៃផ្កាមកជាមួយទៀតផងចំណាយឯងចុងហ៊ីឯនេះវិញណាអ្នកបាទរៀបចំខ្លួនចេញមកខាងក្រៅឯណាចាំមើលមើលពេលគេចេញមកហ្នឹង ទៀតមកយើងក៏បានឃើញថាចុងហ៊ីហ្នឹងបាន100ជិនណូអើយចប់ហ្មងណាដងមូនឯនេះគេខំតែរងចាំហើយពេលអាឃើញចុងហ៊ីមកអញ្ចឹងទៅគេអង្គុយមើលកូនតាម្នាក់ឯងទាំងទឹកភ្នែកហ្នឹងហ្នឹងមកមើលរឿងកំ pl ែងទេប៉ុន្តែសាច់អត់ចេញនឹងគេសោះហើយសំខាន់ណាគឺនៅអង្គុយមើល lang ដល់ចប់ទៅហើយណាតែมันឃើញមានវត្តមានរបស់ចុងហ៊ីទៀតដល់ពេលដែលអ្នកមើលចេញពីរោងកុនអស់ហើយតើបដងមូនហ្នឹងបានឃើញតាចុងហ៊ីមកដែរហ្នឹងតានាងហ្នឹងដល់អង្គុយក្ដ ខ្ញុំមករៀងយឺតជាងគេហើយពេលមកដល់រហកន្លែងគួយអត់ឃើញសោះហើយខ្ញុំឃើញក្កអីនៅមុខនោះតាណេដែរខ្ញុំក៏អង្គុយมองទៅឥឡូវហ្នឹងណាឡើងចុះក៏បារាយដងម៉ូនហ្នឹងគេរំភើបខ្លាំងណាស់គេក៏បានអោបជុងហ៊ីឡើងមកតាហឹងគេហិប៉ុចជាអកូនខ្លាំងមែនតើនៅជុងហ៊ីបានមករកគេបែបនេះនោះហើយបាច់ផ្កាហ្នឹងផងអត់ឲ្យគេមែនគេយកខ្លួនឯងក៏បានអូយឡើងខ្ជូតសាហាវហើយស ਾਇ រឿងក៏បានកាត់មកបង្ហាញពីសុនជិនពេលនេះគេបានជីឡើងក្រ ការព្យាយាមគង់តែបានសម្រេចរបស់គេមែនណាហើយមុននឹងការជុងហ៊ីមករោសុនជានោះគឺព្រោះតែនាងចង់មកប្រាប់គេថាសរសច្បងណាខ្ញុំចាប់ដានចុះចិត្តដងមូនហៃឲ្យខ្ញុំសុំតើផងរឿងហ្នឹងក៏វាអញ្ចឹងទេជុងហ៊ីហ្នឹងមិនបានចាត់រៀបមីងអីទៀតឡើយតោះយើងមកមើលគូស្នេហ៍តួយើងវិញដងមូននេះក៏បាននិយាយថាខ្ញុំស្មានតែនាងអត់មកអន្តាជុងហ៊ីក៏ធ្វើជានិយាយថាអត់មកមិនកើតខាតសម្បត្តិកូនមួយចាលុយតាតេលើឲ្យដល់អញ្ចឹងតើដងមូនក៏សួរថាមែនមក វិញហ្នឹងនិយាយពីថាមួតរឹងតារ៉ាយើងបានតបថាអត់បានមករអផងប៉ុន្តែដងមុនហ្នឹងក៏យល់ចិត្តខ្លាំងណាស់បើចាំបាច់មកកុហកគេឡើយគេក៏បាននិយាយថាហ្នឹងអានុញ្ញាតឲ្យខ្ញុំខ្នៃទៅជាសងសាររបស់នាងឲ្យមែនបាច់មកលេកអីណាខ្ញុំឃើញទៅសុយឡើងពេញមុខនាងហ្មងណាថានាងបានយល់ប្រមមកឯងរួយហើយគេក៏បានកដោផ្ពររបស់ចុងហ៊ីជួបរួមទាំងនិយាយទៀតថាចុងហ៊ីហាខ្ញុំបិទ្ធចុចចិត្តនាងមែនណានិយាយហើយគេក៏ថាបថ្ងៃមកខ្សើថាបចំហមកខ្ស ទីបងប្អូនពួកគេតាំងពីនេះហ្នឹងក៏បានយល់ចិត្តគ្នាហើយក៏ខ្លាចទៅជាសងសារជាមួយគ្នាដោយយើងបានឃើញនឹងអញ្ចឹងហើយនិយាយអញ្ចឹងហ្នឹងស្អែកយើងក៏បានបង្ហាញយើងមកតែដែរបងស៊ូឯណាអស់ពីតាមស្លိုင်းហេជូអត់បានហើយឥឡូវហ្នឹងក៏មកតាមស្លိုင်းមិត្តរបស់ចុងហ៊ីម្ដងបងស៊ូហ្នឹងកំពូលញ៉ាយស្រីណាស់ដែរហ្នឹងប៉ុន្តែញ៉ាយមិនដែរបានសោះរីអាយលោកគ្រូកណិតជាលោកគ្រូបត وق ធ្នាក់របស់ចុងហ៊ីអានេះវិញគាត់ដែរក៏មានស្នេហាដែរគឺមានជាមួយកញ្ញាលេខ3នេះឯងបានមក អ្នកឯងតារ៉ែនទោះបីជាគេមកបានស្ឡាញ់គាត់បោកឲ្យវិញកាដោចកកណានៅតែជូនពអយងឈនោះណាមានស្នេហាសងប្រកបជាមួយនឹងហេជូតចចង់បចាំនៃរឿងមួយនេះណាគឺមានឡើងគ្រប់រសជាតិដូចជារឿងប៉ុនក្នុងសង្គមងារខាងក្រៅអញ្ចឹងដែរចាអ្នកទាំងអស់គ្នាចាប់ដេប៉រីបូអរគុណច្រើនណាសម្រាប់ការតាមដានទស្សនានៃរឿងភិកខ្លីៗមួយនេះអូខេរងចាំជួបជាមួយអ្នកមេថានីម្ដងទៀតនៅវីដេអូក្រោយខាន់សាមីដាអញ្ញង